ទូលាយកូនជាទីស្រឡាញ់មនុស្សខ្លះសំបីក្រីក្រទ្រព្យសម្បត្តិប៉ុន្តែគាត់មានគ្នាគ្នាច្រើនមានពួកផងរបងជាមួយមកអ៊ូអែនៅពេលដែលគាត់មានការអ្វីៗនោះគឺគេតែងតែមកជួយគាត់ម្លោះហើយការងារលំបាកក៏ទៅជាងាយស្រួលចំណែកបុគ្គលខ្លះមានទ្រព្យច្រើនមានយសស័ក្តិធំដុំតែបែរជាខ្វះញាតិខ្វះគ្នាគ្នាខ្វះពួកផងដល់ទៅថាពេលខ្លះមានមនុស្សច្រើនមែនមកចោមរោមតែនៅក្នុងសភាពទុកចិត្តមិនបានច្រើនព្រោះមកចោមរោមរកផលប្រយោជន៍ប៉ុណ្ណោះមនុស្សពីរប្រភេទនេះពិនិត្យរកមើលទៅឃើញហើយมันខ្វះទេក្នុងសង្គមបច្ចុប្បន្នតាមដែលពិតនោះគ្នាគ្នានេះសំខាន់ណាស់មានការចាំបាច់នៅក្នុងសង្គមគឺត្រូវធ្វើការជាមួយគ្នាត្រូវតាក់ទងគ្នាបើមិនរឿងនេះក៏រឿងនោះដែរហេតុអ្វីដែលធ្វើឲ្យមនុស្សយើងមានគ្នាគ្នាច្រើនស្រឡាញ់ស្មោះចំពោះគ្នាមានទឹកចិត្តចង់ជួយគ្នាពិតរក្សាគ្នាទៅវិញទៅមកពេលមានការចាំបាច់ក៏មកជួយដោយមិនចាំបាច់ហៅរកហើយមានអ្វីបន្តិចបន្តួចក៏ហុចគ្នាគឺព្រោះហេតុមកអំពីមានចិត្តទូលាយនោះឯងមនុស្សចិត្តទូលាយរមែងមានគ្នាគ្នាច្រើនផ្ទុយអំពីមនុស្សដែលអត់ទឹកចិត្តជាមនុស្សចិត្តចង្អៀតមនុស្សចិត្តចង្អៀតរមែងខ្វះនៅគ្នាគ្នានៅពេលចាំបាច់នឹងរកមនុស្សមកជួយបានដោយលំបាកកាលកូនដឹងដូច្នេះហើយក៏សូមឲ្យកូនជាមនុស្សចិត្តទូលាយកុំជាមនុស្សចិត្តចង្អៀតមានអ្វីជួយអ្នកដតីបានក៏ជួយទៅកុំកំណាញ់កុំស្ដាយព្រោះនេះជាទឹកចិត្តបនរបស់កូនអ្នកណាកើតទុករឿងអ្វីលមមកូនជួយបានក៏ជួយទៅយ៉ាងហោចណាស់ក៏ជួយឲ្យកម្លាំងចិត្តគេដែរមនុស្សយើងពេលមានទុកបានឃើញអ្នកដតីមកសាកសួរដោយអើពើមកជួយផ្ដល់កម្លាំងចិត្តឲ្យក៏មានទឹកចិត្តតស៊ូក្នុងជីវិតមិនត្រមងត្រមោចកណ្ដោចកណ្ដែងកើតមកជាមនុស្សកូនហើយធ្វើម៉េចនឹងឲ្យមានសុខសមតាមប្រាថ្នាជារហូតទៅបាននោះគង់តែមានថ្ងៃដែលត្រូវមានទុកខ្លះជាពំខានដល់ថ្ងៃមានទុកមកដល់កូននឹងបានដឹងដល់ទឹកចិត្តរបស់មិត្តភ័ក្ដិគ្នាគ្នាពួកផងរបងជាមួយនោះថាជាទឹកថ្នាំដ៏វិសេសសម្រាប់លាបស្រឡាបដល់ចិត្តសន្តានរបស់កូនឲ្យកក់ក្ដៅឲ្យកើតការសង្ឃឹមនិងឲ្យមានព្យាយាមតស៊ូជំនះឧបសគ្គយ៉ាងពិតប្រាកដកុំយកតម្រាប់តាមគេកូនជាទីស្រឡាញ់កូនគង់តែធ្លាប់បានឃើញមនុស្សពួកខ្លះចូលចិត្តអង្គុយជួបជុំគ្នានិយាយដើមអ្នកដតីបានអង្គុយជជែកគ្នាពេលណាក៏ច្រើនតែយករឿងអ្នកដតីអ្នកនេះអ្នកនោះមកនិន្ទានិយាយអំពីគេក្នុងរឿងផ្សេងផ្សេងសេចក្តីនៃពាក្យនិយាយសុទ្ធសឹងតែធ្វើឲ្យគេខូចខាតនៅគេឈ្មោះទាំងអស់ចូលចិត្តធ្វើខ្លួនជាអ្នកចេះដឹងរឿងរ៉ាវដូចជាច្បាស់ដោយខ្លួនឯងអញ្ចឹងទាំងដែលខ្លួនឯងដឹងពិតខ្លះមិនពិតខ្លះប៉ុន្តែដល់ពេលនិយាយក៏ស្រួលមាត់និយាយឲ្យរអិលដូចលៀបខ្លាញ់កូនហើយធម្មតាមនុស្សនិយាយច្រើនប្រព្រឹត្តទៅមិនបានឡើយដែលថាពាក្យនិយាយទាំងអស់សុទ្ធតែពិតនោះដោយពាក្យចាស់លោកពោលថានិយាយច្រើនច្រើនខុសនេះពោលចំពោះមនុស្សដែលមិនបានទូមានខ្លួនមនុស្សប្រភេទនេះកូនកុំយកតម្រាប់តាមឡើយកូនគិតមើលបើមានអ្នកណាដតីយករឿងរបស់កូនឬរបស់ម៉ែឪបងប្អូនទៅនិន្ទាទៅនិយាយក្នុងផ្លូវមិនល្អនោះកូនក៏មកតែមិនពេញចិត្តដូចគ្នាដែរ
ការនិយាយដល់អ្នកដទៃកូនត្រូវប្រយ័ត្នណាស់សូម្បីតែរឿងពិតទាំងដែលជារឿងល្អទៀតផងនោះរឿងល្អរបស់គេកាលកូននិយាយត្រូវមើលអ្នកស្ដាប់ផងក្រែងគេមិនសប្បាយចិត្តនឹងកូនព្រោះហេតុតែកូនសរសើរអ្នកដទៃបើជារឿងដែលមិនពិតឬជារឿងដែលគិតខ្នន់ខ្នេរដាវយកដោយខ្លួនឯងនាំឲ្យមានបាបព្រោះមាត់ខាតពេលវេលាឥតប្រយោជន៍កូនគួរយកពេលវេលាមកគិតរឿងរបស់កូនវិញទើបជាការប្រសើរបើកូនគ្មានរឿងអ្វីត្រូវគិតច្រើនទេកូនសម្រាកទៅឬក៏ត្រូវយកសៀវភៅមកមើលក៏មើលទៅត្រូវបើកវិទ្យុស្ដាប់ក៏ស្ដាប់ទៅវាល្អជាងព្រោះវាមិនកើតទោសអំពីមាត់និងមិនបានបាបតាមផ្លូវវាចាពាក្យសម្ដីអាក្រក់របស់អ្នកដទៃសំបីចំពោះមករកកូនក៏កូនកុំយកចិត្តទុកដាក់ឲ្យសៅមងចិត្តឡើយបើគេជុំគ្នានិយាយនិន្ទាពីអ្នកដទៃនិយាយដើមអាក្រក់រឿងអ្វីអ្វីក៏ជារឿងរបស់គេកូនត្រូវគិតពិចារណាពីខ្លួនឯងវិញអ្វីដែលកូនត្រូវធ្វើអ្វីដែលកូនមិនត្រូវធ្វើនិងអ្វីដែលកូនត្រូវធ្វើមុនអ្វីដែលកូនត្រូវធ្វើក្រោយនេះទៅល្អយកល្អមែនតែនកូនត្រូវដើរចេញពីវងមនុស្សនោះនោះកូនត្រូវចាំពាក្យខាងក្រោមនេះគ្រោះភ័យចូលមករកខ្លួនតាមផ្លូវមាត់ឯភ័យវិបត្តិចេញទៅរកអ្នកដទៃក៏ចេញពីមាត់ដែរអ្នកដែលចូលចិត្តនិយាយរឿងអាក្រក់ពីគេគឺជាមោឃៈបុរសមនុស្សអត់គុណធម៌ក្នុងខ្លួនមិនផុតអំពីអួតខ្លួនឯងបង្អាប់អ្នកដទៃនឹងចូលចិត្តនិយាយឥតបានការដោយបោតអត់ទឹកនៅពេលដែលគេរែកច្រើនតែលឺរងរាំងដូច្នោះឯងតស៊ូអត់ធន់ទោះធ្ងន់ឬស្រាលកូនជាទីស្រឡាញ់មនុស្សដែលខំប្រឹងប្រែងធ្វើការសុចរិតដើម្បីលើកស្ទួយជីវភាពរបស់ខ្លួននិងគ្រួសាររហូតដល់បានសម្រេចសមរម្យនោះជារឿងដែលគួរឲ្យសរសើរណាស់តាមពិតក្នុងលោកនេះអ្នកដែលបានទទួលនៅទ្រព្យមរតកស្រេចស្រាប់តែម្ដងដោយខ្លួនឯងមិនបាច់ប្រឹងប្រែងអ្វីនោះមានតិចអ្នកទេដោយច្រើនគឺចាប់ផ្ដើមពីការលំបាកទៅមុនឯទ្រព្យមរតកបានត្រឹមតែកម្លាំងស្មងកម្លាំងចិត្តនិងចំណេះដឹងក្នុងមុខវិជ្ជាផ្សេងៗប៉ុណ្ណោះពលគឺมันបានទទួលនៅមរតកអ្វីជាទ្រព្យសម្បត្តិមាសប្រាក់ឲ្យធំដុំនោះឡើយសំខាន់ណាស់ទៅហើយដែលមរតកនោះគឺជាជីវិតកម្លាំងកាយចិត្តនិងចំណេះវិជ្ជាមរតកម៉ែឪគឺជីវិតកម្លាំងកាយនិងចំណេះវិជ្ជាកូនល្មមយល់បានហើយឯចំណែកមរតកគឺកម្លាំងចិត្តបានដល់ទឹកចិត្តតស៊ូព្យាយាមតែម៉ែឪបានបង្ហាត់បង្រៀនអប់រំទូន្មាននិងធ្វើជាគំរូរហូតមកកូនត្រូវពង្រឹងកម្លាំងចិត្តឲ្យដល់ព្រមជាមួយកម្លាំងកាយនិងចំណេះវិជ្ជាធ្វើជីវិតកូនឲ្យមានខ្លឹមសារការប្រើកម្លាំងស្មងនិងទឹកចិត្តប្រឹងប្រែងតស៊ូក្នុងជីវិតអត់ធន់ចំពោះការងារមិនរួញរាចំពោះឧបសគ្គទើបអាចបានដល់នៅឋានៈដ៏ប្រសើរមានជីវភាពធូរធារដោយទ្រព្យសម្បត្តិដោយដែលកូនបានឃើញហើយអ្នកខ្វះការតស៊ូព្យាយាមចង់តែស្រណុកចូលចិត្តតែសប្បាយនឹងថ្នមខ្លួនប្រភេទមនុស្សជន់អាចមន់មិនពេកនោះគឺមិនមានឱកាសសាងនៅឋានៈឲ្យខ្ពង់ខ្ពស់និងឲ្យជីវិតរស់នៅបានសុខស្រួលឡើយសំបីមានមរតកច្រើនសន្ធឹកសន្ធាប់យ៉ាងណាក៏មិនយូរឡើយនឹងបំផ្លាញអស់មិនខានកូនហើយជីវិតគឺជាការតស៊ូពាក្យនេះធ្លាប់មានមកយូរហើយ
ដូច្នេះឧបសគ្គក្នុងជីវិតកូនត្រូវចាត់ទុកជាថ្នាំកម្លាំងកាលបើមនុស្សយើងមានការតស៊ូក្នុងជីវិតក៏រមែងបានជួបប្រទះនៅឧបសគ្គគឺសេចក្តីលំបាកជាធម្មតាតែសូមឲ្យកូនគិតថាសេចក្តីលំបាកនោះជាថ្នាំកម្លាំងដែលនឹងជំរុញឲ្យកូនប្រឹងប្រែងព្យាយាមតស៊ូដើម្បីយកឈ្នះសេចក្តីលំបាកនោះរហូតបានដល់ទិសដៅគឺភាពប្រសើរនៃជីវិតម៉ែឪមិនមាននៅមរតកដែលជាទ្រព្យសម្បត្តិអ្វីច្រើនទុកឲ្យកូននោះទេតែកូនក៏បាននៅជីវិតកម្លាំងកាយកម្លាំងចិត្តនិងចំណេះវិជ្ជាព្រមលំមសពគ្រប់ហើយកូនត្រូវប្រើរបស់ទាំងនេះឲ្យបានសម្រេចតាមបំណងរបស់កូនទៅចុះគូតស៊ូដល់ពិតប្រាកដកូនជាទីស្រឡាញ់ក្នុងកិច្ចការគ្រប់យ៉ាងនោះអ្នកដែលធ្វើត្រូវមានការតស៊ូនិងមាននៅសេចក្តីលំបាកផ្សេងផ្សេងអ្នកដែលធ្វើការបានសម្រេចគឺជាអ្នកបានឆ្លងនូវឧបសគ្គនៃការងារនោះរួចមកហើយទោះជាឧបសគ្គធ្ងន់ក្តីស្រាលក្តីការដែលខំពុះពៀរនៅគ្រប់ឧបសគ្គរហូតបានសម្រេចសត្វតែដោយការតស៊ូជាមួយនឹងឧបសគ្គនោះប៉ុណ្ណោះមិនមែនកន្លងផុតបានដោយការគេចជៀសឬលោតកន្លងដោយកន្លងរបងនោះទេគឺត្រូវពុះពៀរចូលទៅកណ្ដាលឧបសគ្គនោះដូចជាអុំទូកអញ្ចឹងត្រូវឆ្លងកាត់រលកកាត់ខ្យល់ឬក៏មនុស្សយើងត្រូវដើរកាត់កម្ដៅថ្ងៃទៅដូច្នោះឯងទើបអាចបានឆ្លងផុតរលកខ្យល់ឬកម្ដៅថ្ងៃនោះទៅបានតាមពិតការតស៊ូជាមួយនឹងឧបសគ្គมันជាលំបាកណាស់នោះឡើយបើយើងបានតស៊ូជាមួយនឹងចិត្តខ្លួនឯងរហូតបានឈ្នះជាមុនហើយនោះចិត្តរបស់យើងនេះឯងដែលជាគូតស៊ូពិតប្រាកដរបស់មនុស្សយើងការតស៊ូជាមួយនឹងចិត្តរបស់ខ្លួនឯងនេះលំបាកជាងការតស៊ូជាមួយនឹងឧបសគ្គផ្សេងផ្សេងជាខាងក្រៅដូចជារងាក្តៅហាលភ្លៀងហាលខ្យល់ស្រេកឃ្លានជាដើមការតស៊ូជាមួយនឹងចិត្តឲ្យឈ្នះនោះគឺត្រូវដាស់តឿនចិត្តឲ្យភ្ញាក់ខ្លួនមិនឲ្យទម្រុនមិនឲ្យរាថយឲ្យចិត្តមានកម្លាំងមិនឲ្យអស់កម្លាំងចិត្តជាមុនកាលបើតស៊ូជាមួយចិត្តរបស់ខ្លួនឯងបានឈ្នះហើយមានកម្លាំងចិត្តរឹងប៉ឹងហើយក៏អាចតស៊ូជាមួយឧបសគ្គខាងក្រៅបានដែរដោយសេចក្តីសង្ឃឹមថានឹងបានឆ្លងរួចផុតពីឧបសគ្គនោះទៅបានយ៉ាងមានសុវត្ថិភាពប្រសិនបើយកឈ្នះចិត្តខ្លួនឯងដោយការពុះពៀរនៅឧបសគ្គសំខាន់គឺសេចក្តីខ្ជិលច្រអូសការរួញថយនិងការអស់កម្លាំងចិត្តมันបានទេនោះតើនឹងអាចទៅតស៊ូជាមួយនឹងឧបសគ្គអ្វីបានទៅតស៊ូជាមួយចិត្តខ្លួនឯងឲ្យបានឈ្នះជាមុនហើយក៏នឹងអាចឈ្នះអ្វីអ្វីគ្រប់យ៉ាងក្នុងលោកបានព្រោះថាក្នុងលោកនេះมันមានការតស៊ូណាឲ្យខ្លាំងក្លាដូចជាការតស៊ូយកឈ្នះចិត្តរបស់ខ្លួនឡើយអត្តាហេអត្តនោនេថោកោហេនេថោប្រោសិយាខ្លួនជាទីពឹងពំនឹងអាត្មាអ្នកផ្សេងមិនដាច់រានឹងថាពឹងបានអត្តនាហិសតន្តេអ្នកទូនមានខ្លួនជាជាអ្នកក្លាហានច្បាំងនឹងកិលេសក្នុងចិត្តសន្តានខ្លួនល្អកល្យានព្រះបានត្រាស់ថានាថាងលបតិទុលភាំងបាននៅធម្មាំងទីពឹងអស្ចារទីពឹងនេះក្រកំរអ្នកណាក្នុងវត្តសង្សារស្រវាតោងបានក្អួតចេញមកទៅបានធូកូនជាទីស្រឡាញ់
គង់តែមានថ្ងៃណាមួយមិនខានដែលមនុស្សយើងត្រូវជួបជាមួយនឹងសេចក្តីទុក្ខឬបញ្ហាដែលធ្វើឲ្យចិត្តចង្អៀតចង្អល់មាននៅកង្វល់ជាទុក្ខកង្វល់ដែលមិនអាចប្រាប់អ្នកដទៃឬជាទុក្ខដែលខ្លួនឯងគិតថាអ្នកដទៃណាក៏មិនអាចនឹងជួយបានសេចក្តីទុក្ខបែបនេះនឹងធ្វើឲ្យកើតការថយថប់ក្នុងជីវិតនៅម្នាក់ឯងតែងតែដកដង្ហើមធំគិតច្រើនតរតែឈឺក្បាលបាយមិនបានសម្រានមិនលក់ដែលអាចបណ្ដាលឲ្យកើតរោគសរសៃប្រសាទបានដោយងាយកាលបើកូនបានជួបប្រសពនៅភវជាតិទុក្ខដោយបានពោលហើយនេះកូនកុំលាក់ទុកតែម្នាក់ឯងត្រូវកុំឲ្យនៅតែក្នុងខ្លួនគឺត្រូវបញ្ចេញមកខាងក្រៅនឹងធ្វើឲ្យកូនបានធូរស្រាលប្រៀបដូចជាការហើមពោះទល់លាមកអញ្ចឹងណាកូនដល់ពេលបន្តបងបានអស់មកក៏ធូរពោះស្រួលខ្លួនទៅយ៉ាងណាមិញការថុញថប់ការត្រេះរិះកង្វល់ក្នុងរឿងផ្សេងផ្សេងដែលមាននៅក្នុងចិត្តក៏ដូចគ្នាត្រូវតែបញ្ចេញមកខាងក្រៅយ៉ាងនោះឯងមានបញ្ហាខ្លះប៉ិតមែនតែគេមិនលាក់ទុកតែឯងប៉ុន្តែគេបញ្ចេញមកខាងក្រៅដោយការសងសឹកដោយការបៀតបៀនដោយអំពើហិង្សាផ្សេងផ្សេងឲ្យដល់អ្នកដទៃនៅក្នុងសេចក្តីនេះកូនត្រូវកុំបញ្ចេញមកជាដាច់ខាតវិធីបញ្ចេញនៅទុកកង្វល់ភាពថុញថប់ឬភាពស្រពោបស្រពោននៃចិត្តដែលល្អបំផុតនោះគឺពោលឲ្យអ្នកដទៃស្ដាប់ក្នុងលំដាប់ថ្នាក់ដំបូងនោះគឺមាតាបិតាកូនមានរឿងកើតទុកតឹងណែនក្នុងទ្រូងយ៉ាងណាកូនត្រូវជម្រាបឲ្យមាតាបិតាបានជ្រាបគឺពោលឲ្យម៉ែឪស្ដាប់នឹងឯងម៉ែឪមិនជាពឹសមិនជាភ័យសម្រាប់កូនឡើយម៉ែឪរមែងដឹងចិត្តកូននិងយល់ពីកូនជានិច្ចសំបីពេលខ្លះមិនអាចដោះស្រាយបញ្ហាឲ្យកូនបានក៏ដោយតែម៉ែឪគឺជាកន្លែងដែលសម្រាប់កូនក្អួតដាក់បានកូននឹងរៀបរាប់នឹងយំនឹងសំដែងនៅសេចក្តីទុកលំបាកឬបំណងយ៉ាងណាចំពោះមុខម៉ែឪក៏បានទាំងអស់បើធ្វើយ៉ាងនេះហើយនឹងអាចធ្វើឲ្យកូនសប្បាយចិត្តឡើងបានឪពុកម្ដាយរីករាយនឹងស្ដាប់រីករាយនឹងដឹងឪពុកម្ដាយព្រមទទួលនៅសេចក្តីទុករបស់កូនជានិច្ចចូលកូនកុំខើញឪពុកម្ដាយជាអ្នកដតីផ្សេងណាឲ្យសោះភាពថុញថប់ការតានតឹងចង្អៀតចង្អល់ទុកកង្វល់ទាំងអស់របស់កូនគឺកូនគួរមកក្អួតឬបន្តបងដាក់ឪពុកម្ដាយចុះកុំទុកឲ្យតឹងណែនក្នុងខ្លួនកូនតែម្នាក់ឯងនោះឪពុកម្ដាយព្រមធ្វើជាកន្ថោឬជាបង្គន់របស់កូនជានិច្ចតាំងតែពីកូននៅក្នុងផ្ទៃម្ដាយម្លេះភ្លើងច្រណែនកូនជាទីស្រឡាញ់មានធម្មជាតិម្យ៉ាងនៅពេលកើតដល់អ្នកណាហើយនឹងធ្វើឲ្យអ្នកនោះក្តៅងំក្នុងចិត្តកើតការញាប់ញ័រក្នុងទ្រូងនិងឈឺផ្សាធម្មជាតិដែលថាមកនេះគឺច្រណែនឬរិសាការច្រណែនកើតឡើងក្នុងចិត្តនៅពេលឃើញអ្នកដតីបានល្អជាងខ្លួនក្រៃលែងមែនតែនគឺអ្នកដែលបានល្អជាងខ្លួននោះជាសត្រូវឬជាគូប្រកួតគ្នានឹងខ្លួនឯងដែលធ្វើឲ្យការច្រណែនរឹងរឹតតែកើតឡើងមានកម្លាំងខ្លាំងឡើងអ្នកដែលមាននៅការច្រណែនរមែងបាត់បង់នៅសេចក្តីសុខដោយមិនដឹងខ្លួនឃើញអ្វីអ្វីចេះតែទាស់មុខទាស់មាត់ទាស់ភ្នែកទាស់ត្រចៀកទាំងអស់គឺជាការបដូរផ្លាស់ពីទឹកចិត្តមេត្តាករុណាមកជាចិត្តឥតគុណធម៌មានការចង្អៀតចង្អល់នឹងអ្នកដទៃជានិច្ច
ការច្រណែននេះអាចសាហាវនិងក្តៅខ្លាំងណាស់កូនហើយរហូតដល់ថ្នាក់សម្លាប់គ្នាដូច្នេះហើយទើបហៅថាភ្លើងភ្លើងច្រណែននេះនៅពេលឆេះឡើងហើយរមែងដុតចិត្តមនុស្សឲ្យក្តៅរោលរៀលរហូតគ្រប់ពេលភ្នក់ភ្លើងនេះពិតមែនតែថានឹងឆេះឡើងបានងាយងាយប៉ុន្តែក៏ដោយសារឃើញសត្រូវឬគូប្រជែងបានល្អប៉ុណ្ណោះប្រសិនបើអ្នកដែលបានល្អនោះជាមនុស្សដែលខ្លួនឯងស្រឡាញ់វិញបាបធម៌អ៊ីសាគឺការច្រណែននឹងមិនកើតឡើងឡើយពេលកូនបានដឹងដូច្នេះហើយកូនត្រូវប្រយ័ត្នឲ្យណាស់ចំពោះបាបធម៌ប្រភេទនេះដើម្បីកុំឲ្យកើតឡើងបានកូនត្រូវហ្វឹកហាត់ឲ្យជាមនុស្សមានចិត្តទូលាយអ្នកដតីមិនថាជាសត្រូវឬជាមិត្តឬថាជាមនុស្សដែលកូនស្រឡាញ់ឬស្អប់ឡើយគឺគេមានសិទ្ធិបានទទួលសម្រេចនៅក្នុងរឿងផ្សេងផ្សេងដូចជាមនុស្សទូទៅដែរបើកូនត្រេកអររីករាយជាមួយគេមិនបានទេកូនគួរតែដាក់ចិត្តឲ្យប្រងើយធ្វើដូចជាមិនដឹងមិនឃើញអញ្ចឹងទៅឬថាត្រឹមតែចិត្តឃើញត្រឹមតែចិត្តឮត្រឹមតែចិត្តដឹងរឿងតែប៉ុណ្ណោះតើវាមិនត្រូវភ្លើងឆេះអវយវ័យកើតឡើងសត្វតែមានហេតុត្រឹមត្រូវយើងមិនដឹងថាជាត្រូវទៅច្រណែននឹងគេយ៉ាងដូចម្ដេចនោះឡើយកូនត្រូវចាំទុកថាកុំចង់បានរបស់ដែលអត់កុំជាប់ចិត្តនឹងរបស់ដែលមានអវយវ័យកើតព្រោះមានហេតុអវយវ័យដែលកើតឡើងហើយសត្វតែប្រែប្រួលបើកូនខ្វះគុណធម៌កូននឹងច្រណែនចំពោះសេចក្តីល្អរបស់គេដូច្នេះអ្នកដែលក្តៅក្រហាយពិតពិតគឺជាខ្លួនកូនមិនមែនគេទេរឿងអ្វីដែលកូនត្រូវមកបង្កាត់ភ្លើងទុកត្រង់ដើមទ្រូងឲ្យឆេះតែខ្លួនឯងគ្រប់គ្រានោះវាជាការល្ងង់ណាស់ចូលកូនកុំជាមនុស្សល្ងង់ខ្លៅឡើយកុំច្រណែននឹងគេកុំដុតចិត្តដុតទ្រូងខ្លួនឯងឲ្យសោះណាកូនណាគិតអ្វីឲ្យវែងកុំបែងខ្លីកូនជាទីស្រឡាញ់ពាក្យចាស់បុរាណបានពោលហើយគឺថាគិតអ្វីឲ្យវែងបានសេចក្តីថាធ្វើអ្វីក៏ដោយឲ្យមើលមុខមើលឲ្យវែងឆ្ងាយពោលគឺឲ្យសំឡឹងមើលអនាគតកាលពាក្យនេះមានន័យសំខាន់ណាស់ព្រោះមនុស្សដែលសំឡឹងមើលកិច្ចការក្នុងកាលវែងឆ្ងាយនោះរមែងនឹងបានទទួលនៅសេចក្តីសម្រេចក្នុងកិច្ចការផ្សេងផ្សេងដែលខ្លួនធ្វើក្នុងរយៈកាលយូរពាក្យថាកុំបែងខ្លីគឺកុំគិតខ្លីមនុស្សដែលមើលអ្វីខ្លីក្រញិចមើលឃើញតែនៅនឹងមុខមើលផលក្នុងរយៈខ្លីប្រុសស្រីដូចនេះគេហៅថាមនុស្សគំនិតខ្លីឬគំនិតអស់មួយបាយរមែងបានទទួលនៅផលសម្រាប់ក្នុងមួយពេលយ៉ាងខ្លីតែប៉ុណ្ណោះมันមានអ្វីសំខាន់ឡើយរួចហើយក៏ត្រូវដួលចុះអស់ទីពឹងម្យ៉ាងទៀតមនុស្សគិតខ្លីរមែងធ្វើអ្វីអ្វីដោយសេចក្តីប្រមាថធ្វើដោយប្រញាប់មិនគិតមុខគិតក្រោយធ្វើទៅតាមតែចំណង់រមែងក្តៅក្រហាយក្នុងការជាខាងក្រោយអស់មួយជីវិតមនុស្សខ្លះគិតខ្លីពេកក៏ខ្លាយទៅជាឃាតករមនុស្សខ្លះទៀតធ្វើអត្តឃាតលាក់កាលកូននឹងធ្វើនៅកិច្ចការអ្វីក៏ដោយកូនត្រូវសម្លឹងឲ្យវែងឆ្ងាយដោយពាក្យថាបិទភ្នែកឲ្យចិត្តសម្លឹងឲ្យឆ្ងាយបើការងារនោះរឹងរិតតែធំដុំនិងសំខាន់បំផុតក្នុងជីវិតកូនក៏ត្រូវតែគិតឲ្យបានវែងឆ្ងាយជាទីបំផុតផងដែរហើយត្រូវមានស្មារតីរក្សាឲ្យខ្ជាប់ខ្ជួន
កូនមានគិតឃើញទេថាមានការងារខ្លះមានតម្លៃជាងជីវិតរបស់យើងរាប់ដងមិនអស់ទៅទៀតជាមួយនឹងការងារកូនត្រូវចាំទុកថាខ្លាចលំបាកតែខ្ជិលមិនព្យាយាមមិនរួចពីសេចក្តីលំបាកឡើយខ្វះសេចក្តីអត់ធន់ការងារមិនបានល្អខ្វះការតស៊ូការងារមិនសម្រេចរវល់តែរឿងស្នេហាកាន់ការងារធំមិនបានព្រោះសេចក្តីប្រហែលបេះការងារដែលចេះស្ទាត់ហើយនោះត្រឡប់ទៅជាទទួលបរាជ័យដោយបុគ្គលល្ងង់ខ្លៅរស់នៅដើម្បីធ្វើការមិនមែនធ្វើការដើម្បីត្រឹមតែរស់នោះទេมันមានអ្នកណាគ្រប់គ្រងយើងឲ្យខ្ពង់ខ្ពស់ក្រៅអំពីខ្លួនឯងដែលគោរពនៅការងាររបស់ខ្លួននោះឡើយកុំជាមនុស្សពិការដែលមាននៅអវយវៈគ្រប់គ្រាន់ឲ្យសោះការងារអាក្រក់នាំទៅរកភពងងឹតឯការងារល្អនាំទៅរកភាពភ្លឺស្វាងការងារដែលប្រះចាក់ទោសជាមង្គលដ៏ឧត្តមការងារជាអាយុជីវិតជាកិត្តិយសលក្ខការងារមានតម្លៃជាងអ្វីអ្វីទាំងអស់ព្រោះការងារនាំឲ្យរួចផុតចាកទុកទាំងពួងសេចក្តីទាំងប៉ុន្មានដែលបានពោលហើយនេះសម្រាប់ឲ្យកូនរៀនគិតឲ្យវែងក្នុងជីវិតកាលបុរាណគិតអ្វីឲ្យវែងកុំបែងខ្លីវិស័យចង់ស្រីមើលរឹកពីផ្គាប់ស្ដាច់តោងតាមប្រតិយាផ្គាប់រិះដូចគ្នាតោងមើលចិត្តភៀវមកតោងមើលអាការចេញពោលពាក្យម្ដេចមិញគង់ឃើញពិតពាក្យស្លែងក្រែងស្លូតជួនជាមិត្តពាក្យពិតជួនពៀលមមៀលមិញស្លៀកសសាងប្រតចិត្តនៅខ្មៅចោលប្រាយតាមខ្លៅចង់ជិះបាបយកវែកឲ្យដឹងរស់ប្រៃសាបយកខ្សាច់មកគៀបបានប្រែងឬរស្មីធ្វើខ្លាក់ដាក់គ្មានថ្នាំកងស្គររកៀងវាយមិនលឺសូរិយាមិនយកជាពន្លឺជឿធឺអំពិលអំពេចសត្វការត្រៀមខ្លួនទុកជាមុនកូនជាទីស្រឡាញ់ក្នុងជីវិតមួយថ្ងៃមួយថ្ងៃនៃមនុស្សយើងនេះរមែងតែងតែមានរឿងដែលនឹងត្រូវឲ្យអស្រាជារឿយរឿយបន្តិចរឿងនេះបន្តិចរឿងនោះពេលខ្លះក៏បាននាំមកនៅសេចក្តីលំបាកយ៉ាប់យ៉ឺនមកប្រគល់ឲ្យទៀតផងព្រោះដោះស្រាយមិនបានកូនក៏ធ្លាប់ជួបប្រសពរឿងយ៉ាងនេះមកខ្លះហើយក្នុងសេចក្តីនេះកូនត្រូវត្រៀមខ្លួនឲ្យដល់ប្រមពលគឺត្រៀមការពារទុកជាមុនដោយពាក្យថាការពារទុកមុនស្រណុកជាងដោះស្រាយប្រៀបដូចជាការដើរផ្លូវឆ្ងាយចឹងឯងគឺត្រូវត្រៀមរៀបចំអ្វីៗទុកជាមុនឲ្យសពគ្រប់មិនថាជាការដាក់ផែនការឬស្បៀងអាហារសម្ពត់អាវអ្វីឡើយគឺត្រូវតែឲ្យដល់ព្រមទាំងយានពាហនៈទាំងមាសទាំងប្រាក់សម្រាប់ចាយវាយលុះដល់ពេលវេលាហើយក៏ចាប់យកអ្វីៗដែលបានត្រៀមរៀបចំជាស្រេចនោះដើរផ្លូវទៅទាន់ពេលដល់ដើរទៅហើយมันមានខ្វះអ្វីឡើយការត្រៀមរៀបចំឲ្យដល់ព្រមគឺជាកិច្ចការពារនិងដោះស្រាយបញ្ហាដែលល្អជាទីបំផុតកាលបើមានបញ្ហាកើតឡើងក៏ដោះស្រាយបានទាល់ពេលវេលាប្រៀបម្យ៉ាងទៀតដូចជាត្រៀមទឹកសម្រាប់លត់ភ្លើងឬត្រៀមថ្នាំដែលចាំបាច់សម្រាប់ព្យាបាលដូច្នោះឯងក្នុងការរស់នៅកូនត្រូវត្រៀមកាយត្រៀមចិត្តត្រៀមទាំងគំនិតគិតទុកជាមុនគឺថាតទៅនឹងជាយ៉ាងណាបើយ៉ាងនោះមែនតែត្រូវធ្វើដោយម្តេចហើយឥឡូវនេះត្រូវធ្វើអ្វីដូចនេះជាដើម
ការត្រៀមរៀបចំទុកជាមុនដូចនេះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាមិនប្រមាទមនុស្សដែលមិនប្រមាទគឺមនុស្សដែលមិនមានការប្រហែសធ្វេសមិនអាងថាមិនអីតែងត្រៀមអ្វីអ្វីក្នុងដំណើរជីវិតទុកជាស្រេចសូម្បីរឿងចាស់ឈឺស្លាប់រឿងការប្រត់ប្រាស់និងរឿងផលកម្មដែលតែងតែមានជាប្រចាំគ្រប់គ្នាអ្នកមិនប្រមាទក៏បានគិតទុកជាស្រេចហើយដែរដល់ពេលរឿងនោះមកដល់ចិត្តរមែងស្ងប់រងាប់មិនញាប់ញ័រចូលកូនកុំប្រមាទក្នុងជីវិតកុំធ្វើឲ្យប្រយោជន៍បាត់បង់ទៅជាមួយនឹងពេលវេលាឲ្យសោះបើប្រយោជន៍មិនបាត់បង់ទេគឺនៅជាប់តាមខ្លួនកូនជានិច្ចនោះកូននឹងជាមនុស្សល្អរហូតចូលកូនចាំទុកថាមិនមានអ្នករួមដំណើរណាក្នុងជីវិតដែលនាំមកនៅការរីករាយឲ្យដូចជាកូនខ្លួនឯងជាមនុស្សល្អនោះឡើយដូចនេះកូនត្រូវតែរួមដំណើរជាមួយនឹងខ្លួនឯងជាមនុស្សល្អកូនត្រូវតែត្រៀមរៀបចំនៅប្រយោជន៍គឺអំពើល្អគ្រប់យ៉ាងក្នុងជីវិតកូនទឹកចិត្តពិតជាសំខាន់កូនជាទីស្រឡាញ់ពុកនិងម៉ែធ្លាប់ប្រាប់កូនមកខ្លះហើយថាមនុស្សយើងកាលនឹងទៅនៅក្នុងទីណាហើយនៅជាមួយអ្នកណាក៏ដោយសូមឲ្យជាមនុស្សមានទឹកចិត្តកូនហើយខ្វះអ្វីអាចខ្វះបានកុំតែខ្វះទឹកចិត្តគឺកុំមានចិត្តចង្អៀតចង្អល់គិតតែពីបានខ្លួនឯងមិនគិតពីគេផងនោះមនុស្សយើងបើខ្វះទឹកចិត្តហើយគឺមិនមានអ្នកណាចង់មកនៅឬគប់រោគឲ្យពិតប្រាកដឡើយដែលគេចេះតែទ្រាំនៅក៏ព្រោះមកអំពីគេមិនទាន់រកផ្លូវទៅបានតែប៉ុណ្ណោះប្រៀបដូចទីកន្លែងដែលក្រទឹកដូច្នោះឯងមនុស្សសត្វមិនប្រាថ្នានឹងរស់នៅឡើយចង់តែទៅនៅទីណាកន្លែងណាដែលមានទឹកបរិភោគនិងប្រើប្រាស់គ្រប់គ្រាន់ប៉ុណ្ណោះចំណែកមនុស្សដែលមានទឹកចិត្តរមែងតែងតែមាននៅពពួកជនមកពឹងពាក់ពំនាក់អាស្រ័យបាននៅហើយមិនប្រាថ្នានឹងចេញចាកទៅឡើយសំបីដល់ទៅថាទីកន្លែងចង្អៀតក៏ចេះតែនៅបានដោយពាក្យថាចង្អៀតកាយតែកុំចង្អៀតចិត្តកូនដឹងយ៉ាងនេះហើយគួរព្យាយាមធ្វើខ្លួនឲ្យជាមនុស្សមានទឹកចិត្តជាពិសេសនោះគឺជាមួយមនុស្សនៅចិត្តគ្នានឹងកូនមនុស្សដែលកូនត្រូវពឹងពាក់អាស្រ័យគេឲ្យជួយធ្វើការងារដូចជាកូនឈ្នួលឬកូនចៅនៅក្រោមអវ៉ានជាដើមអ្វីដែលកូនអាចជួយបានកូនជួយគេទៅកូនត្រូវចាំថាមនុស្សដែលមានតម្លៃគឺមនុស្សដែលគេត្រូវការអ្វីក៏ដោយឲ្យតែគេត្រូវការរមែងមានតម្លៃជាសំខាន់ទៅទៀតគឺរបស់ក្រមនុស្សមានទឹកចិត្តកំររកណាស់នៅក្នុងលោកថែមទាំងអ្នកណាអ្នកណាក៏ត្រូវការមនុស្សដែលមានទឹកចិត្តដែរក្នុងគ្រួសារក្នុងភូមិស្រុកទាំងក្នុងសង្គមជាតិសតើត្រូវការមនុស្សដែលមានទឹកចិត្តនេះណាស់ដូច្នេះកូនត្រូវតែជាមនុស្សមានទឹកចិត្តអ្នកណាដែលធ្លាប់បានធ្វើល្អធ្វើប្រយោជន៍ដល់កូនកូនត្រូវតែកុំភ្លេចគុណបុណ្យរបស់អ្នកនោះកូនត្រូវតបស្នងសងគុណដោយទឹកចិត្តប្រកបដោយកតញ្ញុតាធម៌កូនត្រូវមានរង្វាន់មានកម្លាំងចិត្តឲ្យដល់អ្នកដទៃដែលគេធ្លាប់បានធ្វើនូវសេចក្តីល្អមកលើកូននោះយ៉ាងហោចណាស់ក៏កូនត្រូវសរសើរចំពោះសេចក្តីល្អរបស់គេដើម្បីឲ្យគេបានរីករាយចិត្តផងដែរ
ការអើពើដោយទឹកចិត្តនេះឯងណាកូនគឺជាមន្តដ៏វិសេសសម្រាប់ឆក់ស្រូបអ្នកដតីឲ្យគេមកស្រឡាញ់រាប់អានកូនទន់ភ្លន់ចំពោះកូនទឹកចិត្តគឺជារបស់វិសេសណាស់កូនហើយជាគុណសម្បត្តិដ៏ស័ក្តិសិទ្ធិដូចជាកែវមណីដែលអាចធ្វើមនុស្សរូបមិនស្អាតឲ្យទៅជារូបស្អាតបានដូច្នោះឯងមិនត្រឹមតែប៉ុណ្ណោះសូមបីសេចក្តីល្អជាបុណ្យកុសលផ្សេងផ្សេងក៏ធ្លាក់ចុះមកចូលក្នុងចិត្តសន្តានរបស់មនុស្សដែលមានទឹកចិត្តនេះដែរទឹកចិត្តគឺជាសិរីសួស្តីនៃជីវិតណាកូនសំឡាញ់ទប់ទល់ជាមួយទុកកូនជាទីស្រឡាញ់រាងកាយមមមួនរមែងមិនត្រូវរោគភ័យបៀតបៀនបានដោយងាយឡើយភាពរឹងប៉ឹងមមមួននៃរាងកាយអាចទប់ទល់នឹងរោគផ្សេងផ្សេងបានឈ្មោះថាទប់ទល់នឹងទុកផ្លូវកាយធ្វើឲ្យកាយជាសុខមានទំនងដូចគ្នាដែរគឺថាបើមិនត្រូវការឲ្យចិត្តមានទុកទេត្រូវសាងភាពរឹងប៉ឹងឲ្យដល់ចិត្តសម្រាប់ទប់ទល់ជាមួយនឹងទុកផ្លូវចិត្តឲ្យបានល្អការពិតទុកផ្លូវចិត្តនោះមានហេតុមកអំពីការនឹកគិតតតែងនៃចិត្តខ្លួនឯងជាសំខាន់គឺចិត្តបានចាប់យករឿងរ៉ាវផ្សេងផ្សេងអំពីការដែលបានឃើញខ្លះឬខ្លះជាដើមហើយចេះតែយកមកនឹកគិតតតែងឲ្យជាយ៉ាងនេះឲ្យជាយ៉ាងនោះតាមការសោយអារម្មណ៍របស់ខ្លួនរឿងរ៉ាវដែលចិត្តចាប់យកមកបាននោះបើចិត្តខ្លួនឯងនឹកគិតសាបសោយទៅឆ្ងាយពោលគឺពេញចិត្តក៏កើតបានទៅជាសេចក្តីសុខក្នុងចិត្តនឹងទៅតែបើនឹកគិតសាបសោយទៅមិនឆ្ងាញ់ទេមិនពេញចិត្តទេក៏នាំឲ្យកើតទុក្ខនៅក្នុងចិត្តសន្តានបានដូចគ្នាដែររឿងតែម្យ៉ាងជាមួយគ្នាអាចធ្វើឲ្យមនុស្សម្នាក់មានចិត្តជាសុខហើយមនុស្សម្នាក់ទៀតកើតទុក្ខរោរាលក្នុងចិត្តសន្តានបាយមិនបានសម្រានមិនលក់នេះមកអំពីការនឹកគិតតតែងរបស់ចិត្តរៀងរៀងខ្លួនព្រោះហេតុពោលមកនេះកាលបើកូនមិនត្រូវការឲ្យទុកមករុករៀនទន្ទ្រានចិត្តសន្តានរបស់កូនទេកូនក៏បីព្យាយាមសាងភូមិឋានឲ្យបានមាំសម្រាប់ទប់ទល់ជាមួយទុកកូនត្រូវតាំងសតិឲ្យល្អនៅពេលជួបប្រសពរឿងអ្វីក៏ដោយចុះកូនត្រូវចោលបានក៏ចោលទៅកុំចាំបាច់យកមកត្រេះរិះគិតតតែងពោលគឺកុំយកមកជាអារម្មណ៍តែបើយកមកជាអារម្មណ៍គឺកូនត្រូវគិតដោយយ៉ាងមានសតិជាទីបំផុតគិតឲ្យសពគ្រប់ហើយច្បាស់លាស់សិនកុំប្រញាប់សម្រេចសេចក្តីដោយងាយងាយចិត្តដែលប្រកបដោយសតិសម្បជញ្ញៈក្នុងការទទួលអារម្មណ៍មានយោនិសោមនសិការៈគ្រប់គ្រាន់នោះឯងគឺជាភូមិឋានមាំទាំដែលសម្រាប់ទប់ទល់ជាមួយទុក្ខគឺជាសុខភាពផ្លូវចិត្តដែលអាចរារាំងនៅទុក្ខកង្វល់បានភូមិឋានមមទមជាជំរំសតិនិងជាសុខភាពរបស់ចិត្តនេះมันងាយនឹងរកកសាងបានឡើយកូនត្រូវฝึกหัดជារឿយๆฝึกหัดឲ្យយូរហើយฝึกหัดជារៀងរហូតតទៅដូច្នេះទើបអាចមានផលកាន់តែប្រសើរឡើងចូលកូនកុំភ្លេចថាការងារសំខាន់បំផុតគឺฝึกหัดឲ្យចិត្តមានសុខភាពនិងកុំភ្លេចគិតឲ្យខ្លួនឯងរស់នៅជាសុខមានភូមិឋានព្រះធម៌ក្នុងចិត្តផងស្គាល់មុខតែមិនស្គាល់ចិត្តកូនជាទីស្រឡាញ់
មានភាសិតខ្មែរយើងបានពោលថាមនុស្សយើងស្គាល់មុខគ្នាតែមិនស្គាល់ចិត្តជាពាក្យដែលត្រឹមត្រូវគ្រប់កាលគ្រប់វេលាទាំងជាពាក្យដែលដាស់តឿនស្មារតីឲ្យចេះប្រយ័ត្នចំពោះមនុស្សទៀតផងមនុស្សអាចសាងភាពបោកបញ្ឆោតបន្លំផ្នែកអ្នកដទៃយ៉ាងពូកែមើលខាងក្រៅល្អសមសួនតែខាងក្នុងវាជារឿងផ្សេងដោយរូបដែលគេគូរជាមួយនឹងរូបពិតអញ្ចឹងឯងរូបគូរច្រើនតែល្អស្អាតស្រស់បោះគួរមើលជាងរូបពិតព្រោះមានការតាក់តែងទៅដោយពណ៌ជាដើមមនុស្សដែលសាងភាពខ្លួនឯងឲ្យល្អមើលគឺចាំបាច់ត្រូវតែងទឹកមុខអាកប្បកិរិយានិងការសម្ដែងចេញផ្សេងផ្សេងទៀតព្រមទាំងពាក្យសម្ដីដើម្បីបិទបាំងខាងក្នុងដែលមិនល្អដូច្នេះហើយទើបកើតមានពាក្យថាស្គាល់មុខតែមិនស្គាល់ចិត្តនេះឡើងដោយពោលមកនេះកាលបើកូននឹងសែបគប់ជាមួយអ្នកណាទុកចិត្តអ្នកណាឬធ្វើការងារហ៊ុនជាមួយអ្នកណាត្រូវមើលឲ្យល្អសង្កេតឲ្យយូរកុំមើលត្រឹមតែមុខខាងក្រៅត្រូវមើលទៅដល់ការធ្វើការរស់នៅនិងគម្រោងការរបស់គេព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាគប្បីដឹងសិលដោយការនៅរួមគប្បីដឹងសេចក្តីល្អស្អាតដោយការស្ដាប់ពាក្យសម្ដីគប្បីដឹងកម្លាំងពេលមានឧបសគ្គនិងគប្បីដឹងបញ្ញាដោយការសន្ទនាកូនត្រូវយល់ដូចតទៅដឹងសិលដោយការនៅរួមគឺនៅជាមួយយូរសង្កេតពិនិត្យដោយការយកចិត្តទុកដាក់ព្រមទាំងមានបញ្ញាយល់ការច្បាស់លាស់ផងដឹងសេចក្តីស្អាតដោយការស្ដាប់សម្ដីគឺស្ដាប់ពាក្យនិយាយមុននឹងពាក្យនិយាយក្រោយសមគ្នាទេម្យ៉ាងទៀតស្ដាប់ពាក្យនិយាយចំពោះមុខនិងកំបាំងមុខដូចគ្នាដែរទេដឹងកម្លាំងពេលមានឧបសគ្គគឺកម្លាំងចិត្តកម្លាំងគំនិតប្រាជ្ញាកម្លាំងគុណធម៌ញាប់ញួរឬក៏ស្ងប់រងាប់ពេលមានវិបត្តិភ័យអន្តរាយដឹងបញ្ញាដោយការសន្ទនាគឺបញ្ញាក្នុងការសួរបញ្ញាក្នុងការឆ្លើយបើកូនមិនមើលមុខមើលក្រោយឲ្យល្អទេច្រឡំទៅគប់រកឬទុកចិត្តទុកថ្លើមឲ្យការគោរពការរាប់អានពេញថឹងវានឹងធ្វើឲ្យកូនមាននៅសេចក្តីសោកព្រោះតែខកចិត្តត្បិតសង្ឃឹមខ្លាំងពេកនឹងឯងចំណាយកូនខ្លួនឯងវិញត្រូវតែស្មោះចំពោះមនុស្សទាំងឡាយជាពិសេសអ្នកដែលទុកចិត្តសង្ឃឹមជឿជាក់ទាំងស្រុងមកលើកូននោះឯងកូនកុំបោកប្រាស់ចិត្តអ្នកណាឲ្យសោះស្រឡាញ់គ្នាហើយត្រូវតែស្មោះកូនត្រូវរស់ជាមួយនឹងសុចរិតធัวត្រូវសំដែងទឹកចិត្តឲ្យអ្នកដតៃបានយល់និងត្រូវឲ្យគេស្គាល់ចិត្តថាជាគ្នាឯងចិត្តយើងចិត្តគេកូនជាទីស្រឡាញ់ការនៅរួមជាមួយអ្នកដតៃមិនថានៅរបៀបជាភរិយាស្វាមីជាគ្រួសារមាតាបិតាកូនប្រុសស្រីជាញាតិមិត្តជាអ្នករួមការងារឬជាអ្នករួមសង្គមនោះឡើយគឺកូនត្រូវរំពឹងដល់ចិត្តបំណងសេចក្តីប្រាថ្នារបស់អ្នកដតៃនោះនេះជាការសំខាន់យ៉ាងក្រៃលែងនឹងនៅជាមួយគ្នាបានយូរឬមិនយូរសុខសប្បាយឬក្តៅក្រហាយគឺនៅត្រង់ចំណុចសំខាន់នេះឯងការយកចិត្តគេមកប្រៀបនឹងចិត្តយើងនឹងយកចិត្តយើងទៅប្រៀបនឹងចិត្តគេនេះជាកិច្ចដែលគួរធ្វើយើងធ្វើអ្វីក៏ដោយត្រូវរំពឹងដល់ផលប៉ះពាល់
ដែលនឹងកើតឡើងដល់អ្នកដតីផងពេលខ្លះយើងគិតថាយើងធ្វើហើយយើងនឹងបានផលប្រយោជន៍តែអ្នកដតីគេអាចក្តៅក្រហាយព្រោះការធ្វើរបស់យើងក៏មានដែរតើបគួរជៀសវាងនៅចំណុចនេះឲ្យបានមិនត្រូវសាងសេចក្តីសម្រេចលើសេចក្តីក្តៅក្រហាយនៃអ្នកដតីឡើយអ្នកដតីគេមិនពេញចិត្តឲ្យយើងទៅធ្វើឲ្យគេក្តៅក្រហាយដូចតែគ្នាត្រូវនឹកដល់ចិត្តយើងចិត្តគេជានិច្ចមនុស្សដែលគិតតែពីបានគេហៅថាមនុស្សឃើញតែពីខ្លួនឯងមនុស្សឃើញតែពីខ្លួនឯងរមែងដើរប៉ះគេជាធម្មតាពោលគឺប្រព្រឹត្តនៅអំពើដែលមានផលប៉ះពាល់ដល់អ្នកដតីកូនហើយកើតជាមនុស្សណាកូនពេលយើងបានឆ្អែតក៏គួរនឹកដល់អ្នកដែលគេឃ្លានខ្លះផងពេលយើងបានសុខក៏គួរគិតដល់អ្នកដែលមានទុក្ខផងហើយពេលយើងមានបានក៏ត្រូវគិតដល់អ្នកដែលក្ររហែមរហាមផងដែរកូនគិតបានយ៉ាងនេះកូននឹងជាអ្នកលះបង់មើលឃើញអ្នកដតីយល់ចិត្តគេជួយគេនឹងបានជាទីស្រឡាញ់រាប់អាននៃមនុស្សទូទៅប្រសិនបើកូនជាមនុស្សឃើញតែពីខ្លួនឯងកូននឹងនៅតែឯងព្រោះខ្វះការរាប់អានពីអ្នកជិតខាងជាដើមពេលកូនមានទុកមានរវល់មិនមានអ្នកណាមកឈឺឆ្អាឡើយចាំទុកណាកូនសំឡាញ់ចិត្តយើងចិត្តគេកូនត្រូវរិះរេខ្នន់ខ្នេឲ្យច្បាស់កុំតាមចិត្តពៀលតាមព្រះតម្រាស់ព្រះធម៌ល្អណាស់កូនត្រូវបដិបត្តិចិត្តគេចិត្តយើងបើមានអ្នកឡើងកូនត្រូវកំចាត់បើចង់បានសុខកូនត្រូវហ្វឹកហាត់រស់ដោយប្រយ័ត្នទៅផុតអន្តរាយខ្លួនជាឧបមាចម្រើនមេត្តាតោសារំសាយឲ្យសុខខ្លួនឯងនិងសត្វទាំងឡាយសុខនៅមិនឆ្ងាយរកឃើញក្នុងចិត្តកិតសិនសឹមនិយាយកូនជាទីស្រឡាញ់មាត់មនុស្សនោះនាំសុខមកឲ្យក៏បាននាំទុក្ខមកឲ្យក៏បានខ្មែរយើងមានពាក្យដាស់តឿនច្រើនណាស់តាក់តងនឹងមាត់ដូចជារនាបបាក់យករនាបជួសសំដីហួសរកអ្វីជួសគ្មានមាត់មានក្របដបមានឆ្នុកដើរឲ្យមាន3ស្ដីឲ្យមាន4មនុស្សយកសំដីដំរីយកភ្លុកបងវិលអណ្ដាតដបជុំសិនសឹមនិយាយអណ្ដាតជាអាតកន្លងបានសុខទុកផងក៏ព្រោះអណ្ដាតសំដីជាឯកលែជាតោខ្វាយស្លាប់ព្រោះអាចកំភ្លៀងស្លាប់ព្រោះមាត់ជាដើមកាលបើកូនគប់រកអ្នកណាក៏ដោយធ្វើការទីណាក៏ដោយអ្វីដែលកូនត្រូវប្រយ័ត្នឲ្យណាស់នោះគឺមាត់លោកបានពោលថាមនុស្សល្ងង់ຕົកបេះដូងនឹងអណ្ដាតមនុស្សឆ្លាតຕົកអណ្ដាតនឹងបេះដូងបើកូនចង់និយាយអ្វីកូនត្រូវຕົកដាក់សម្ដីក្នុងចិត្តគំនិតគិតហើយសឹមនិយាយកុំនិយាយរួចហើយទើបគិតកុំនិយាយអ្វីតាមតែចិត្តចង់កូនហើយនិយាយច្រើនច្រើនខុសនិយាយតិចខុសតិចការចាំបាច់ត្រូវនិយាយកូនត្រូវនិយាយយ៉ាងមានសតិនិយាយឲ្យល្មមប្រមាណស្គាល់កាលស្គាល់ពេលដឹងកលៈទេសៈនិយាយតាមធម៌តាមវិន័យជាសម្ដីមានប្រយោជន៍មនុស្សសម័យនេះពូកែនិយាយនិងនិយាយបានច្រើនណាស់ប៉ុន្តែកូនត្រូវពិចារណាឲ្យល្អក្នុងបណ្ដាមនុស្សដែលពូកែនិយាយនោះតើមានមនុស្សប៉ុន្មានអ្នកដែលនិយាយដោយមិនលំអៀង
និយាយនាំឲ្យកើតការព្រមព្រៀងធ្វើឲ្យមនុស្សគ្រប់ផ្នែកកើតការសប្បាយចិត្តយើងមិនអាចទៅហាមអ្នកណាថាកុំឲ្យនិយាយដូច្នោះបានដោយសពគ្រប់ឡើយគេនឹងនិយាយល្អឬមិនល្អយ៉ាងណានិយាយអូសទាញនិយាយចាក់ដោតនិយាយអួតខ្លួននិយាយដោយល្ងង់យ៉ាងណាយ៉ាងណាគឺសិទ្ធផ្ទាល់ខ្លួនរបស់គេកាលបើគេនិយាយហើយគេជាអ្នកទទួលខុសត្រូវសំខាន់កុំតែកូននិយាយដោយគេទៅបានហើយកូនត្រូវគិតឲ្យល្អមុននិយាយជាពិសេសនៅពេលកូននិយាយដល់អ្នកដទៃកូនត្រូវតែប្រយ័ត្នឲ្យណាស់ចំពោះអ្នកដទៃយើងមិនអាចដឹងរឿងគេបានដោយសពគ្រប់ឡើយយើងមិនដឹងក្នុងក្រៅរបស់គេហើយយើងទៅគិតខ្នន់ខ្នែដោយខ្លួនឯងថាគេយ៉ាងនេះយ៉ាងនោះមិនបានឡើយល្អបំផុតគឺកុំនិយាយពីគេដោយមិនដឹងរឿងច្បាស់សូម្បីដឹងច្បាស់ក៏មិនត្រូវចេះតែនិយាយដែរបើនិយាយត្រូវឲ្យមានមេត្តាកុំចេះតែកុសលាយើងអកុសលាគេឲ្យកុសលាគេអកុសលាយើងខ្លះផងហើយបើយ៉ាងត្រឹមត្រូវនៅក្នុងផ្លូវកណ្ដាលនោះគឺកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាណាកូនការប៉ិតក្នុងចិត្តកូនជាទីស្រឡាញ់ឥឡូវនេះកូនធំហើយល្មមអាចយល់ដឹងនៅរឿងរ៉ាវរបស់ជីវិតបានបើមិនច្រើនក៏ខ្លះខ្លះដែរកូនកុំតែនឹងបានដឹងហើយថាឪពុកម្ដាយស្រឡាញ់កូនច្រើនប៉ុណ្ណាកូនប្រៀបបីដូចជាកែវភ្នែកឬថ្លើមប្រមាត់របស់ម៉ែឪដូច្នោះឯងឪពុកម្ដាយនឿយហត់ក្នុងការងាររាល់ថ្ងៃនេះកូនក៏ដឹងដែរថាគឺដើម្បីកូនគ្រប់គ្នាបើសម្រាប់តែមាត់ពីរក្រពះពីររបស់ឪពុកម្ដាយទេនោះឪពុកម្ដាយមិននឿយហត់ដូច្នេះទេដែលពោលមកយ៉ាងនេះមិនមែនចង់រំលឹកគុណហើយប្រាថ្នានៅការតបស្នងអ្វីក្រៅពីចង់ឲ្យកូនជាមនុស្សល្អនោះឡើយតាមពិតម៉ែឪត្រូវការអ្វីៗច្រើនយ៉ាងពីកូនមែនគ្រាន់តែនិយាយមិនចេញហាក់ដូចជាទឹកលិចដល់មាត់អញ្ចឹងឯងចូលកូនដឹងចុះសំបីមេដាបៃតាទាំងឡាយមានទ្រព្យសម្បត្តិច្រើនលើសពីការប្រើប្រាស់ទៅទៀតក៏ដោយតែក៏នៅប្រាថ្នាចង់បានចំនួនចង់បានរបស់ដែលកូនឲ្យដែរទោះបីរបស់នោះមិនសូវល្អមិនសូវថ្លៃប្រៀបនឹងរបស់ដែលឪពុកម្ដាយមានមិនបានក៏ដោយឲ្យតែថាជារបស់ដែលកូនជូនហើយឪពុកម្ដាយសប្បាយចិត្តកាលដែលកូនមាននំមានផ្លែឈើមកជូនគាត់នោះឪពុកម្ដាយឆ្អែតស្រេចហើយក៏ដោយក៏នៅតែទទួលពិសារដោយពេញចិត្តពិតពិតសំលៀកបំពាក់ដែលកូននាំមកជូនទោះជាមិនស្អាតក៏ដោយក៏មាតាបិតាស្លៀកពាក់ដែរដើម្បីបង្ហាញកូនយកចិត្តកូនទោះជាកូនមិនមានអ្វីមកជូនសោះដោយគ្រាន់តែកូនបង្ហាញមុខហើយមានដៃទាំងពីរសំពះថ្វាយបង្គំប៉ុណ្ណឹងម៉ែឪក៏ពេញចិត្តណាស់ទៅហើយនេះជាបំណងប្រាថ្នាដែលមានក្នុងចិត្តរបស់ឪពុកម្ដាយគ្រប់គ្នាពោលគឺចង់ឲ្យកូនជាមនុស្សល្អគិតល្អធ្វើល្អនិយាយល្អដឹងគុណដឹងតោះទៅតាមសេចក្តីពិតប៉ុន្តែឲ្យម៉ែឪហាមាត់ប្រាប់កូនថាថ្វាយបង្គំមកតែងផ្លែឈើល្អល្អឲ្យមកយ៉ាងម៉េចរួចទៅម្ល៉េះហើយមាតាបិតាខ្លះ
បានបាត់ផ្នែកលាចាក់លោកនេះទៅទាំងដែលមិនធ្លាប់បានឃើញកូនក្រាបថ្វាយបង្គំម្ដងផងពាក្យពេចម៉ែឪត្រូវកូនចាំបណ្ដាំទឹកចិត្តបិទពាក្យព្រំពាក្យប្រាជ្ញពីព្រេងម៉ែឪផ្គុំនិយមព្រះពុទ្ធវិសុទ្ធពេចអរុនពមាសចេះរស្មីសំដីម៉ែឪត្រូវរំលឹករំលឹកចំចំកុំឲ្យភ្លេចពាក្យពេចដូចថ្ងៃថ្លៃដូចមាសទ្វីបលោកល្អស្រស់ព្រោះសូរិយាមាតាបិតាគឺជាព្រះជាដួងសូរិយាយាត្រារះកូនត្រូវសំពះទឹះបោពីទឹះបោមានន័យបុព្វការីបង្កើតប្រុសស្រីពេញពោសធាពាក្យពេចម៉ែឪត្រូវដូចជាសូរិយាក្នុងគ្រាបំភ្លឺលោកសូមអនុមោទនីមនុស្សចិត្តខ្វាក់កូនជាទីស្រឡាញ់កូនធ្លាប់បានលឺពាក្យនេះហើយគឺឲ្យសម្លឹងមើលសេចក្តីល្អរបស់អ្នកដតីពាក្យនេះប្រាប់ឲ្យយើងហាត់សម្លឹងមើលផ្នែកល្អរបស់មនុស្សដែលយើងស្គាល់មនុស្សដែលយើងគប់រកឬមនុស្សដែលនៅរួមជាមួយយើងមនុស្សយើងដែលនៅមានកិលេសនេះសុទ្ធតែមានចំណុចខ្វះខាតក្នុងខ្លួនគ្រប់គ្នាទាំងអស់មិនមានអ្នកណាដែលបរិសុទ្ធផលផង់គ្រប់យ៉ាងរកកន្លែងតែដៀលមិនបាននោះឡើយកាលបើកូនស្រឡាញ់រាប់អាននិងគប់រកអ្នកណាហើយកូនត្រូវសម្លឹងរកចំណុចល្អរបស់អ្នកនោះឲ្យច្រើនចំណាយចំណុចមិនល្អវិញបើគ្រាន់តែបន្តិចបន្តួចទេត្រូវរំលងចោលទៅលើកយកចំណុចល្អដែលគេមានច្រើនឲ្យមកប្រកាសដូច្នេះរមែងធ្វើឲ្យលុបបំបាត់នៅចំណុចខ្វះខាតរបស់គេឬក៏សាបរលាបទៅបន្តិចម្ដងបន្តិចម្ដងមិនប្រកាសឡើយនៅការទាស់ចិត្តការស្អប់ឬការគំនុំគំគួនក្នុងចិត្តកូនឡើយតាមពិតមនុស្សយើងគ្រប់គ្នាតែងតែមាននៅចំណុចល្អបើយើងមើលដោយចិត្តធัวសប្បុរសមនុស្សមានចិត្តប្រកបដោយធัวសប្បុរសរមែងមើលឃើញសេចក្តីល្អរបស់អ្នកដតីបានដោយងាយចំណែកមនុស្សដែលមានចិត្តមិនប្រកបដោយធัวសប្បុរសឬថាព្រោះខ្វះយុត្តិធម៌សំបីអ្នកដតីមានសេចក្តីល្អធំធេងប្រកបដោយជាភ្នំធំនៅនឹងមុខក៏ដោយក៏មើលមិនឃើញដែរមនុស្សផ្នែកល្អធម្មតាតែថាមើលមិនឃើញសេចក្តីល្អរបស់អ្នកដតីគេហៅថាមនុស្សចិត្តខ្វាក់មនុស្សចិត្តខ្វាក់រមែងមើលមិនឃើញសេចក្តីល្អរបស់អ្នកណាឡើយព្រោះខ្មោចអកតេទាំង4គឺការលំអៀងព្រោះស្រឡាញ់មួយព្រោះស្អប់មួយព្រោះល្ងង់មួយនិងព្រោះខ្លាចមួយស្ថិតនៅក្នុងខ្លួនគេជានិច្ចដូច្នេះយើងរកយុត្តិធម៌ពីមនុស្សចិត្តខ្វាក់បានដោយលំបាកសូម្បីតែខ្លួនគេផ្ទាល់ក៏មិនដឹងថាខ្លួនឯងមានចិត្តខ្វាក់យ៉ាងណាដែរការគប់រកមនុស្សខ្វាក់ផ្នែកមិនជាអ្វីឡើយតែបើគប់រកមនុស្សខ្វាក់ចិត្តពិតជាមិនល្អទេធ្វើល្អជាមួយមនុស្សចិត្តខ្វាក់កូនត្រូវដឹងឲ្យហើយថាគេមិនអាចនឹងមើលឃើញសេចក្តីល្អរបស់កូនឡើយដែលម៉ែឪប្រាប់កូនដូចពោលមកហើយនេះគឺដើម្បីឲ្យកូនដឹងថាមនុស្សយើងច្រើនស្គាល់តែមុខគ្នាប៉ុន្តែមិនស្គាល់ចិត្តពិតប្រាកដកូនត្រូវសិក្សាឲ្យស្គាល់មនុស្សដល់ជ្រៅចិត្តរបស់គេកាលបើស្គាល់យ៉ាងណាហើយកូននឹងបានប្រយ័ត្នប្រយែងខ្លួនឯងផងរៀបចំចិត្តឲ្យត្រូវល្អផងដោយពាក្យចាស់ពោលថាផ្គាប់ស្ដេចតោងតាមព្រះហឫទ័យយា
ផ្គប់រះដូចគ្នាតោមើលចិត្តព្រមជាមួយគ្នានោះកូនត្រូវកុំធ្វើខ្លួនឲ្យជាមនុស្សចិត្តខ្វាក់ប៉ុណ្ណឹងជាការស្រេចដួលហើយត្រូវក្រោកកូនជាទីស្រឡាញ់ផ្លូវនៃដំណើរជីវិតនោះមិនមែនសុទ្ធតែរៀបស្មើទៅទាំងអស់នោះទេជីវិតមានឡើងមានចុះមានសុខមានទុក្ខជាគូគ្នាទៅរហូតដោយចំពោះក្នុងកិច្ចការងារបើរត់តែការងារធំរត់តែមានឧបសគ្គប្រសិនបើកូនធ្វើការងារអ្វីមួយដែលកូនបានគិតសពគ្រប់ហើយថាជាការងារល្អត្រឹមត្រូវជាការងារដែលអាចនាំឲ្យចម្រើនទៅមុខបានប៉ុន្តែកាលបើធ្វើទៅការងារនោះបែរជារឿងស្ទះមិនប្រព្រឹត្តទៅតាមដូចដែលបានគិតទុកទេពោលគឺឧបសគ្គកូនត្រូវពុះពៀរនៅឧបសគ្គនោះទៅឲ្យបានដោយសតិបញ្ញាដោយការអត់ធន់និងព្យាយាមកុំស្លន់ស្លោត្រូវចាត់ចែងដោះស្រាយឲ្យស្រួលបួលកុំរួញថយដោយអស់កម្លាំងចិត្តជាមុននោះសភាវៈដែលសំខាន់ជាទីបំផុតនៅពេលដែលកូនជួបនៅបញ្ហាជាឧបសគ្គក្នុងជីវិតគឺកម្លាំងចិត្តចូលកូនកុំឲ្យកម្លាំងចិត្តធ្លាក់ចុះឲ្យសោះបើការងារឬប្រាក់កម្រៃត្រូវធ្លាក់ចុះយ៉ាងណាក៏ដោយកុំតែកម្លាំងចិត្តធ្លាក់ចុះតាមវាមិនជាអ្វីឡើយកូនត្រូវថែរក្សាចិត្តផ្គងចិត្តឲ្យល្អត្រូវប្រយ័ត្នកុំឲ្យបាក់ទឹកចិត្តជាដាច់ខាតដោយពាក្យថាដួលហើយត្រូវក្រោកបានសេចក្តីថាកាលភ្លាត់ជើងរអិលដួលទៅគឺត្រូវក្រោកឡើងហើយដើរតទៅទៀតមានតែអ្នកដែលក្រោកឡើងហើយដើរតទៅទៀតប៉ុណ្ណោះដែលអាចទៅដល់គោលដៅបានយ៉ាងណាមិញកាលបើកូនមានការខកចិត្តព្រោះជួបនៅវិបត្តិអ្វីមួយកូនត្រូវតាំងចិត្តឲ្យមាំផ្គងចិត្តឲ្យរឹងប៉ឹងទាញខ្លួនឯងចេញពីការខកចិត្តនោះឲ្យបានហើយព្យាយាមតស៊ូជាបន្តដើម្បីឲ្យបានដល់នៅសេចក្តីសម្រេចសមតាមប្រាថ្នាក៏យ៉ាងនោះដែរកូនសំឡាញ់ត្រូវដឹងថាការខកចិត្តកើតមកពីការមានសង្ឃឹមជាហេតុដូច្នេះក្នុងជីវិតរាល់ថ្ងៃកូនត្រូវចេះប្រយ័ត្នចំពោះសេចក្តីសង្ឃឹមដែលមានក្នុងចិត្តកូនផងប៉ាត់មែនហើយថាការសង្ឃឹមវានាំឲ្យមានកម្លាំងចិត្តប៉ុន្តែវាក៏នាំឲ្យខកចិត្តផងដែរព្រោះតែมันបានសម្រេចដោយប្រាថ្នាដូច្នេះកូនត្រូវហ្វឹកហាត់អប់រំឲ្យកើតឡើងនៅកុសលឆន្ទៈគឺការពេញចិត្តក្នុងអំពើប្រះចាក់ទោសកុសលឆន្ទៈនាំឲ្យកូនបាននៅសេចក្តីសុខចិត្តក្នុងការងារដែលកូនកំពុងបំពេញធ្វើព្រោះកូនគិតថាធ្វើការឲ្យអ្នកដទៃបានសុខម្លោះហើយកូនរីករាយនឹងធ្វើការងារនោះដោយមិនចាំបាច់សង្ឃឹមផលអ្វីទៀតឡើយបើផលបានសម្រេចក៏សម្រេចដោយប្រះចាក់ទោសតែបើមិនបានសម្រេចទេក៏មិនខកចិត្តដែរគឺកូនសប្បាយចិត្តនឹងធ្វើជាបន្តទៀតនិងសប្បាយចិត្តក្នុងការងារដែលប្រះចាក់ទោសនោះនោះឯងដោយពោលមកនេះកូនពិតជាមិនចេះអស់ទឹកចិត្តក្នុងការងារផងមានកម្លាំងចិត្តធ្វើបន្តផងបានទទួលនៅសេចក្តីសុខចិត្តតាន់ពេលតាន់វេលាដែលកំពុងធ្វើការងារនោះផងដែរស្រឡាញ់វែងឲ្យកាត់ស្រឡាញ់ខ្លីឲ្យតកូនជាទីស្រឡាញ់កូនចូលចាំទុកនៅពាក្យនេះគឺស្រឡាញ់វែងឲ្យកាត់ស្រឡាញ់ខ្លីឲ្យតមានសេចក្តីសំខាន់សម្រាប់ជីវិតណាស់កូនត្រូវយល់ដូចតទៅ
ស្រឡាញ់វែងឲ្យកាត់គឺធម្មតាមនុស្សយើងចង់មាននៅអនាគតល្អមានជីវិតរស់នៅជាសុខឋិតនៅក្នុងឋានៈសមរម្យជាប់លាប់រហូតវែងឆ្ងាយតទៅដូច្នេះត្រូវលះត្រូវកាត់ផ្ដាច់នៅអ្វីៗដែលមកទម្លាយអនាគតដ៏ភ្លឺស្វាងធ្វើជីវិតដែលធ្លាប់តែសុខសប្បាយឲ្យធ្លាក់ចុះដុនដាបអ្វីៗនោះគឺអបាយមុខ8យ៉ាងបានដល់លែងស្រីមួយបរិភពទឹកស្រវឹងសាបគ្រឿងញៀនផ្សេងផ្សេងមួយដើរស៊ីចាយសប្បាយបរិភពខ្ជាខ្ជាយមួយលែងលបែងស៊ីសងលបែងភ្នាល់ផ្សេងផ្សេងមួយត្រាច់ទៅតាមច្រឡោះរឿយរឿយនៅពេលយប់មួយដើរមើលមហោស្រពលបែងរបាំរំរែករឿយរឿយមួយប្រកបរឿយរឿយនៅសេចក្តីខ្ជិលច្រអូសមួយនឹងសាបគប់មកប្រមិតមួយកាលបើកាត់ផ្ដាច់នៅអបាយមុខទាំងអស់នេះឲ្យចេញពីជីវិតកូនបានហើយអនាគតកូនក៏នឹងរុងរឿងស្រស់បោះជាប់លាប់មាំមួនទាំងទ្រព្យសម្បត្តិទាំងកិត្តិយសកេរ្តិ៍ឈ្មោះឯចំណែកគុណធម៌វិញមានតែចម្រើនទៅមុខស្រឡាញ់ខ្លីឲ្យតអបាយមុខទាំងអស់មិនមែននាំឲ្យវិនាសទ្រព្យតែម្យ៉ាងទេវាថែមទាំងបញ្ចុះតម្លៃនៃជីវិតរបស់ខ្លួននិងគ្រួសាររបស់ខ្លួនកាត់បន្ថយនូវស្មារតីដែលជារបស់មានតម្លៃបំផុតសម្រាប់ជីវិតមនុស្សទៀតផងអបាយមុខជាខ្លោងទ្វារនៃនរកជាមេសោជាបាបមិត្តដឹកនាំឲ្យធ្វើការងារប្រកបដោយទោសជាប្រធាននៃសេចក្តីវិនាសគ្រប់យ៉ាងបើមិនស្រឡាញ់អនាគតវែងឆ្ងាយទេប្រាថ្នាការស្រណុកសុខសប្បាយតែក្នុងពេលបច្ចុប្បន្នគិតតែពេលខ្លីៗយកសុខស្រួលតែក្នុងមួយថ្ងៃមួយថ្ងៃប៉ុណ្ណោះចង់អនាគតយ៉ាងណាក៏ដោយចុះបើអញ្ចឹងចូលសាបអបាយមុខតទៅទៀតទៅអនាគតក៏នឹងអាប់អោនរស្មីរហូតដល់ងងឹតសូន្យសង់ជីវិតរុងរឿងត្រូវដាច់បង់សេចក្តីដូចពោលមកនេះកូនក៏គង់បានជួបប្រទះមកហើយមនុស្សខ្លះដើមឡើយគេមានជីវិតក្រលំបាកប៉ុន្តែដោយការខំប្រឹងប្រែងចេះធ្វើការចេះទុកដាក់ចេះបរិភោគប្តីមានគំនិតប្រពន្ធមានមារយាទឬមានគំនិតមារយាទទាំងអស់គ្នានឹងមិនប៉ះពាល់ដល់អបាយមុខមិនយូរប៉ុន្មានគេក៏តាំងជំហរបានមានជីវិតសុខសប្បាយអនាគតភ្លឺស្វាងផ្ទុយមកវិញមនុស្សខ្លះមានជីវិតសុខសប្បាយក្នុងការជាខាងដើមម៉ែឪរកមាសប្រាក់ទ្រព្យសម្បត្តិទុកដាក់ឲ្យច្រើនសន្ធឹកសន្ធាប់តែគេជាមនុស្សកិត្តខ្លីធ្វើអ្វីៗសំតែចិត្តខ្លួនឯងចង់មិនស្គាល់គុណតម្លៃនៃទ្រព្យសម្បត្តិជាមរតកចាយវាយខ្ជះខ្ជាយក៏មិនយូរប៉ុន្មានដែរជីវភាពត្រូវស្រុតចុះរស់នៅលំបាកលំបិនខូចអស់អនាគតគួរឲ្យស្ដាយចំនួនម៉ែឪរបស់គេដែលប្រឹងប្រែងរកទ្រព្យសម្បត្តិមកចិត្តមួយជីវិតតែកូនបែរជាបំផ្លាញអស់មិនជាប៉ុន្មានឆ្នាំឡើយកូនអើយអបាយមុខមិនជាបាក់ពួកនៃមនុស្សណាទេវាដូចជាបីសាច់អញ្ចឹងឯងវានឹងកំទេចនៅអនាគតមនុស្សគ្រប់គ្នាដែលទៅវង្វេងជាមួយវាចូលកូនកំភ្លេចពាក្យម៉ែពាក្យឪណាគឺថាស្រឡាញ់វែងឲ្យកាត់ស្រឡាញ់ខ្លីឲ្យតបើកូនស្រឡាញ់វែងកូនត្រូវតែកាត់មេត្តាបៃតាមិនប្រាថ្នាឲ្យកូនស្រឡាញ់ខ្លីដោយពោលមកហើយនោះឡើយណាកូនណាស្រឡាញ់វែងឲ្យកាត់ជាកំណាត់កុំបន្ត
គឺវែងផ្នែកខាងល្អកុំបន្តអបាយមុខស្រឡាញ់ក្លីឲ្យតជាដំណរចរសម្រុកគឺក្លីផ្នែកខាងសុខត្រូវសម្រុកមុខអបាយសូមអនុមោទនីហាត់ឲ្យច្រើនជាងហាត់សូមកូនជាទីស្រឡាញ់អ្នកឲ្យរមែងជាទីស្រឡាញ់ឯអ្នកសូមរមែងជាទីរង្គាសពាក្យនេះពិតប្រាកដណាស់កូនមើលតែខ្លួនឯងក៏អាចឃើញបានបើមានអ្នកណាមកសូមអ្វីពីកូនមុនដំបូងកូនអាចមិនទាស់ចិត្តបានតែបើគេសូមរឿយរឿយសូម្បីតែវត្ថុចាំបាច់ក៏ដោយក៏កូនមានការដឹងខ្លួនថាមិនពេញចិត្តដែរផ្ទុយមកវិញបើមានអ្នកណាយកអ្វីមកឲ្យកូនរឿយរឿយកូនបែរជាចូលចិត្តគេសូម្បីតែរបស់នោះមិនជាចាំបាច់គ្រាន់តែបន្តិចបន្តួចมันមានតម្លៃអ្វីច្រើនក៏ដោយគង់តែកូនពេញចិត្តគេដែរក្នុងន័យនេះបើកូនធ្វើខ្លួនឲ្យជាអ្នកបរិច្ចាគច្រើនជាងជាអ្នកសូមបានកូនក៏នឹងជាទីស្រឡាញ់រាប់អានរបស់មនុស្សក្នុងទីនោះនោះគេមិនរង្គាសចំពោះកូនឡើយកូននឹងមានគ្នាគ្នាច្រើនគេនឹងព្រមទទួលកូននឹងពេលខ្លះគេអាចលើកកូនឲ្យធ្វើជាអ្នកធំដឹកនាំពួកគេទៀតផងការដែលនៅរួមគ្នាជាពួកជាគណៈកូនត្រូវគិតថាយើងនឹងឲ្យអ្វីដល់គេខ្លះកូនត្រូវគិតយ៉ាងនេះឲ្យច្រើនជាងដែលកូនគិតថាយើងនឹងបានអ្វីអំពីគេខ្លះផ្ដើមគិតផ្ដើមធ្វើឲ្យបានរឿយរឿយយូរទៅក៏ខ្លាយជាទម្លាប់នឹងជួយអ្វីនឹងឲ្យអ្វីដល់អ្នកដទៃក៏ធ្វើបានដោយស្រួលដែរអត់មានអល់ឯករារែកអ្វីឡើយមនុស្សដែលគិតដល់អ្នកដទៃច្រើនជាងខ្លួនឯងយ៉ាងនេះនឹងបានទទួលផលដូចដែលបានពោលពីខាងដើមហើយតាមពិតនោះក៏មិនផុតពីការគិតឲ្យខ្លួនឯងដែរតែគិតឲ្យខ្លួនឯងជាមនុស្សល្អគិតឲ្យមានប្រយោជន៍ជាខ្លឹមសារនៃជីវិតដូចនេះឈ្មោះថាធ្វើនៅប្រយោជន៍ទាំងពីរខាងគឺខ្លួនឯងនិងអ្នកដទៃផ្ទុយមកវិញបើធ្វើខ្លួនឲ្យជាមនុស្សនិយមសូមចូលចិត្តទទួលច្រើនជាងចូលចិត្តឲ្យនឹងក្លាយជាមនុស្សចិត្តចង្អៀតជាមនុស្សឃើញតែពីខ្លួនឯងមនុស្សដែលឃើញតែពីខ្លួនឯងចូលចិត្តតែសូមដូចនេះនឹងជាទីរង្គាសនៃមនុស្សទូទៅរកគ្នាគ្នាបានដោយលំបាកទោះជាមានមនុស្សមកគប់រកខ្លះក៏គេមកគ្រាន់តែដើម្បីបានផលប្រយោជន៍របស់គេប៉ុណ្ណោះនឹងរកឲ្យច្បាស់លាស់ពិតប្រាកដនោះមិនងាយមានឡើយចូលកូនមានធម៌4យ៉ាងប្រព្រឹត្តទៅជាមួយមនុស្សទាំងឡាយ4យ៉ាងគឺបើគួរឲ្យកូនត្រូវឲ្យបើគួរនិយាយពីរោះកូនត្រូវនិយាយពីរោះបើគួរជួយការជាប្រយោជន៍កូនត្រូវជួយបើគួរឲ្យកិត្តិយសដល់អ្នកដែលនៅជុំវិញកូនឲ្យមិនត្រូវវាររឹកដំកើងខ្លួនឯងឡើយត្រូវប្រើប្រាក់កុំឲ្យប្រាក់ប្រើកូនជាទីស្រឡាញ់សម័យនេះអ្នកណាអ្នកណាក៏ឃើញប្រាក់ថាជាព្រះជាម្ចាស់ដែរព្រោះឃើញថាប្រាក់ជារបស់បណ្ដាលឲ្យបាននៅអ្វីៗគ្រប់យ៉ាងសំបីតែចិត្តមនុស្សក៏គេអាចទិញបានដែរមើលចុះមនុស្សរាល់ថ្ងៃនេះគឺសំដៅរកតែប្រាក់គ្រប់ផ្លូវដែលបានប្រព្រឹត្តគ្រប់វិធីទោះបីត្រូវធ្វើអាក្រក់ទុច្ចរិតខុសច្បាប់ខុសទម្លាប់យ៉ាងណាក៏ប្រមធ្វើទាំងអស់ឲ្យតែបានប្រាក់ប្រហែលដូច្នេះហើយទៅក្នុងលោកយើងនេះត្រូវឡើងកម្ដៅទាំងកម្ដៅចិត្តទាំងកម្ដៅថ្ងៃ
ប្រាក់សំខាន់ក៏ពិតមែនហើយណាកូនប៉ុន្តែចូលកូនកុំឲ្យសេចក្តីសំខាន់ដល់ប្រាក់រហូតដល់ផ្លេចសេចក្តីល្អផ្លេចនៅគុណធម៌នោះកាលបើកូនឲ្យសេចក្តីសំខាន់ដល់ប្រាក់ច្រើនពេកទៅប្រាក់នឹងត្រូវក្លាយជាចង្វាយលើកូនឲ្យពិតកាលបើមានប្រាក់ជាចង្វាយហើយប្រាក់ក៏នឹងប្រែកូនបង្កប់កូនឲ្យធ្វើនេះឲ្យធ្វើនោះកូនអាចពិនិត្យមើលខ្លួនឯងបានគឺនៅពេលមិនទាន់មានប្រាក់កូនក៏មិនគិតចង់បានអ្វីច្រើនប៉ុន្មាននោះដែរចង់បានចង់ញ៉ាំចង់ទិញចំពោះតែរបស់ចាំបាច់ប៉ុណ្ណោះលុះដល់កូនមានប្រាក់ច្រើនកូនក៏ចាប់ផ្ដើមចង់ញ៉ាំចង់ប្រើរបស់ដែលល្អល្អផ្លៃផ្លៃថ្លៃថ្លៃលើសពីការចាំបាច់គឺមនុស្សយើងត្រូវប្រាក់បង្វិលឲ្យវិលខួរក្បាលអស់ដោយមិនដឹងខ្លួនទៀតផងមនុស្សយើងកាលមិនទាន់មានប្រាក់អាចមានពេលដេកពួនសម្រាកសម្រានសុខស្រួលវោះព្រឹកតែដល់ពេលមានប្រាក់ត្រឡប់ទៅជាមិនមានពេលដេកពួនស្រួលបួលរកថ្ងៃសម្រាកក៏មិនមានសឹងតែរកពេលបរិភោគអាហារឲ្យស្រួលមិនបានផងនៅពេលមានប្រាក់តិចអាចនៅជាមួយក្រុមគ្រួសារបានតែដល់ពេលមានប្រាក់ច្រើនបែរជាមិនមានពេលគ្រប់គ្រាន់សម្រាប់គ្រួសារទៅវិញធ្វើឲ្យគ្រួសារខ្វះការកក់ក្ដៅនេះឯងណាកូនប្រាក់វាប្រើមនុស្សប្រុសហេតុតែមនុស្សយើងទៅវង្វេងជាមួយវាកូនមើលចុះមនុស្សខ្លះនៅពេលមានប្រាក់ក៏កិត្តការធំដុំហ៊ានជួលគេឲ្យទៅសម្លាប់មនុស្សដែលខ្លួនស្អប់ចិញ្ចឹមក្រុមអ្នកលេងកាប់ចាក់មុខរបរទុច្ចរិតផាត់ក្បត់ក្នុងគូក្រងរបស់ខ្លួនប្រព្រឹត្តអនាចារលើបុត្រភរិយារបស់អ្នកដតីប្រាក់វាប្រើឲ្យធ្វើអ្វីទាំងអស់បើមិនមានប្រាក់ទេគេអាចមិនគិតធ្វើយ៉ាងនោះឬគេមិនអាចធ្វើបានឡើយដូច្នោះកូនត្រូវតែប្រយ័ត្នត្រូវរៀនឲ្យយល់ពីចិត្តលោភចិត្តល្ងង់ត្រូវកុំឲ្យប្រាក់មកជាចង្វាយឬជាបញ្ជាការប្រើកូនឲ្យសោះកូនត្រូវតែជាម្ចាស់លើប្រាក់វិញជាអ្នកប្រើប្រាក់និងប្រើក្នុងផ្លូវត្រូវយ៉ាងនេះទើបកូនមិនក្តៅក្រហាយស្ដាយក្នុងការជាខាងក្រោយឡើយគំនុំសងសឹកកូនជាទីស្រឡាញ់កូនធ្លាប់មើលភាពយន្តចិនមានរឿងពិភពគុណហាត់ចម្រើនកម្លាំងធាតដើម្បីប្រយុទ្ធស្លាប់រស់ដោយកាន់យកគតិមួយថាគំនុំឈាមត្រូវតែយកឈាមមកសងឬគំនុំត្រូវតែសងសឹកជាចុងក្រោយបាក់ពួកទាំងសងខាងត្រូវស្លាប់ស្ទើរតែទាំងអស់នោះគ្រាន់តែជាភាពយន្តតែបើគិតឲ្យល្អនាំឲ្យបាននៅគំនិតមួយថាគំនុំនឹងការសងសឹកនោះមិនល្អឡើយជាការពិតណាស់កូនហើយគំនុំសងសឹកវាមិនល្អឡើយបើមានអ្នកណាមកធ្វើឲ្យកូនទាស់ចិត្តរហូតដល់ធ្ងន់ធ្ងរយ៉ាងណាបើកូនទ្រាំបានល្អណាស់កូនគឺកូនត្រូវតែទ្រាំកូនចាំបាច់យកចិត្តទុកដាក់ជ្រមុជជ្រមុលទៅក្នុងរឿងសងសឹកនោះធ្វើអ្វីវាធ្វើឲ្យតែកូនញាប់ញ័រក្តៅក្រហាយចិត្តខឹងក្រោតពុះកញ្ជ្រោលរហូតរកសុខរកស្ងប់មិនបាននឹងអស់ពេលវេលាទៅទៅទេដោយឥតប្រយោជន៍កូនណៃគំនុំគឺជាភ្លើងវាដុតរោលចិត្តនិងគំនិតរបស់យើងឲ្យក្តៅរោរៀលគ្រប់ពេលគ្រប់វេលាធ្វើឲ្យយើងងប់ជ្រប់នៅក្នុងជាមួយនឹងគំនិតកិតសងសឹកជានិច្ចជាបីសាចាំបំផ្លាញពេលវេលា
និងសេចក្តីសុខក្នុងជីវិតយើងព្រមទាំងគ្រួសាររបស់យើងយ៉ាងពិតប្រាកដតែម្ដងព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាអ្នកឈ្នះតែងប្រទះនៅពីអ្នកចាញ់ក្រំគ្រីរមែងដែលជាទុកឯអ្នកដែលស្ងប់រងាប់បានលះបង់នៅការឈ្នះចាញ់ចោលហើយរមែងនៅជាសុខគ្រប់ឥរិយាបថទាំង4កូនហើយបើអ្នកណាមកធ្វើអ្វីឲ្យកូនខឹងក្រោធកូនអាចចោលបានក៏ចោលទៅឲ្យអភ័យបានក៏ឲ្យអភ័យទៅចិត្តកូននឹងបានសប្បាយមិនខូចសុខភាពរបស់ចិត្តឡើយការគិតតែពីរឿងសងសឹកក្រាន់តែដើម្បីឲ្យអស់គំនុំដើម្បីឲ្យសំចិត្តនោះពេលខ្លះអាចធ្វើឲ្យសំចិត្តនិងសប្បាយចិត្តបានប៉ុន្តែបានត្រឹមមួយពេលមួយរយៈប៉ុណ្ណោះព្រោះផលនៃការសងសឹកបាននោះនៅមានទៀតតែលើក្រោយនោះកាចសាហាវណាស់វាតាមមកឲ្យយើងមានទុក្ខខ្លាំងក្លាអាចរហូតមួយជីវិតក៏បានដូចជាសងសឹកហើយត្រូវរត់គេចមិនអាចរស់នៅកន្លែងដើមបានសងសឹកហើយខ្លួនឯងត្រូវទៅដេកក្នុងគុក10 20ឆ្នាំឬរហូតអស់មួយជីវិតដូច្នេះមិនប្រសើរឡើយហើយត្រូវជាប់ពៀរវេរានឹងគ្នាទៅជាតិក្រោយក្រោយទៀតផងការដែលនឹងពន្លត់ភ្លើងគំនុំបាននោះនៅត្រង់ការឲ្យអភ័យនិងនៅត្រង់ការមិនចងពៀរមិនមែននៅត្រង់ការចងពៀរនោះទេព្រោះវេរាត្រូវស្ងប់ដោយសារការមិនចងពៀរជាប្រកបបើភ្លើងគំនុំនៅមិនទាន់រលត់ទេគឺមិនអាចរកសុខស្ងប់ក្នុងជីវិតបានឡើយតូនមានចិត្តបានទើបនៅជាសុខកូនជាទីស្រឡាញ់ពេលដែលយើងកើតទុក្ខកើតការមិនសប្បាយចិត្តឬមានបញ្ហាជីវិតកើតឡើងវិធីដោះស្រាយដែលល្អជាទីបំផុតហើយចាំបាច់ត្រូវឲ្យសម្រេចជាដំបូងគឺការទូនមានចិត្តយើងត្រូវទូមានចិត្តឲ្យបានជាមុនសិនទើបបន្តទៅដោះស្រាយបញ្ហាផ្សេងៗតាមក្រោយរឿងខ្លះគ្រាន់តែទូមានចិត្តបានប៉ុណ្ណឹងគ្រប់យ៉ាងត្រូវបានបញ្ចប់ជាការស្រេចបើយើងមិនទូនមានចិត្តជាមុនទេរួចហើយមកដោះស្រាយបញ្ហាវាអាចធ្វើឲ្យរឹតតែលំបាកព្រោះថាបើយើងមិនទូនមានចិត្តទេនោះយើងត្រូវដោះស្រាយបញ្ហាដោយលោភៈតោសៈមោហៈឬដោយកាយទុច្ចរិតវិច័យទុច្ចរិតនិងមโนទុច្ចរិតជាបិទប្រកបពំខានវិធីទូនមានចិត្តគឺក៏បីតាំងសតិឲ្យបានល្អរំសាយនៅភាពមួមងក្នុងចិត្តពិចារណាទៅតាមការពិតល្អិតល្អន់ពិនិត្យសារឡើងវិញនៅរឿងដែលកើតឡើងមើលឲ្យឃើញការពិតថាតើរឿងឬបញ្ហាដែលកើតឡើងនោះវាកើតឡើងដល់យើងតែម្នាក់ឯងឬដល់អ្នកដទៃផងដែរគិតមើលឃើញអ្នកដតីខ្លះគេមានបញ្ហាធំដុំធ្ងន់ធ្ងរជាងយើងទៅទៀតដែរទេហើយរឿងបែបនេះវាជារឿងប្រក្រតីធម្មតានៃគ្រប់ជីវិតមែនឬមិនមែនបើយើងគិតផ្ទៀងផ្ទាត់ពិចារណាសពគ្រប់ឃើញច្បាស់តាមគតិរបស់សង្ខារឃើញថាវាជារឿងក្នុងលោកនិងជារឿងរបស់លោកដូចនេះឈ្មោះថាមើលឃើញសេចក្តីពិតលុះដល់បានជួបនៅសេចក្តីពិតដោយខ្លួនឯងហើយក៏នឹងចូលដល់ការទូនមានចិត្តបានឯលទ្ធផលរឿងធំក៏คล้ายជារឿងតូចចំណែករឿងតូចក៏คล้ายទៅជាមិនមានរឿងហើយយើងក៏បានសប្បាយចិត្តព្រោះអាចដោះស្រាយបញ្ហាបានដោយគំនិតនិងសតិបញ្ញារបស់ខ្លួនឯង
កូនហើយដែលຕົកកង្វល់នោះវាកើតឡើងក្នុងចិត្តព្រោះចិត្តនឹងឯងព្រមទទួលហើយប្រកាន់ຕົកម្លោះហើយຕົកកង្វល់សពគ្រប់ទៅបានអាស្រ័យនៅនឹងចិត្តដោយយ៉ាងស្រួលបំផុតຕົកកង្វល់នៅក្នុងចិត្តបានស្រួលយើងអាចនិយាយបានថានៅបានតាមសបាយតែចិត្តខ្លួនឯងដែលនៅជាមួយຕົកកង្វល់រមែងចិត្តຕົកនេះព្រោះហេតុតែចិត្តព្រមទទួលយកຕົករែកຕົកទូលຕົកនោះឯងបើចិត្តយើងមិនព្រមទទួលຕົកមិនចាប់យកនៅសេចក្តីຕົកមកຕົកដាក់ទេតែចិត្តយើងនឹងជាຕົកបានដោយម្ដេចទៅតាមពិតពាក្យថាទូនមានចិត្តគឺចម្រើនបញ្ញាឲ្យមាននៅក្នុងចិត្តនោះឯងបើចិត្តអត់បញ្ញាគឺដោយពាក្យថាធ្វើខ្លួនឲ្យលំបាកឥតប្រយោជន៍មានការអត់អាហារជាដើមដូច្នេះបើកូនមិនត្រូវការយកទុកមកដាក់ក្នុងចិត្តទេកូនត្រូវហ្វឹកហាត់ឲ្យមានបញ្ញាដើម្បីទូនមានចិត្តឲ្យបានកំខានឡើយមនុស្សដែលគេទុកចិត្តកូនជាទីស្រឡាញ់កូនត្រូវធ្វើខ្លួនឲ្យដូចពាក្យនេះគឺនៅឲ្យគេទុកចិត្តចាក់ចែងពិតឲ្យគេរលឹកម្យ៉ាងទៀតនៅឲ្យគេស្រឡាញ់លុះចាក់ចែងឲ្យគេអាល័យកូននៅក្នុងទីណានៅជាមួយអ្នកណាធ្វើការកន្លែងណាធ្វើជាមួយអ្នកណាយូរឬមិនយូរក៏ដោយចុះការសំខាន់ជាដំបូងដែលកូនត្រូវធ្វើគឺសាងនូវភាពកក់ក្ដៅការទុកចិត្តថាជាគ្នាឯងនិងសាងការពេញចិត្តឲ្យដល់អ្នកដទៃកុំសាងនូវភាពក្ដៅក្រហាយជ្រួលច្របល់ចលាចលគឺកុំធ្វើឲ្យមានបញ្ហាដល់មនុស្សដែលកូនទៅសំណាក់ឬតើធ្វើការជាមួយឲ្យសោះបើកូនសាងនៅភាពកក់ក្ដៅនឹងការទុកចិត្តឲ្យដល់អ្នកដទៃកូននឹងរស់នៅក្នុងកិត្តិយសមានច្រើនសតតែជាអ្នកស្រឡាញ់កូនចូលចិត្តកូនសម្បូរមិត្តខ្សត់សត្រូវផ្ទុយមកវិញបើកូនសាងនៅបញ្ហាគឺការប្រព្រឹត្តក្ដៅក្រហាយឲ្យដល់គេកូនមានតែគេរង្គៀសគេភ័យខ្លាចគេធុញទ្រាន់សាបសូន្យកិត្តិយសនឹងរស់នៅជាមួយនឹងទុកវិធីសាងនូវភាពកក់ក្ដៅការពេញចិត្តនិងការទុកចិត្តនោះគឺការចេះលះបង់មិនឃើញតែពីខ្លួនឯងនិយាយស្ដីឲ្យល្អចេះជួយទុកធរៈអ្នកដទៃជាគ្នាឯងជាមួយមនុស្សគ្រប់គ្នាមានកិរិយាមារយាទរៀបសារៀបរយស្លូតបូតមិនប្រកាន់ខ្លួននិងមិនអួតខ្លួនគឺជាការរក្សាជានិច្ចនៅសម្បត្តិមនុស្សល្អកូនត្រូវចាំពាក្យនេះថាញញឹមរកគ្នាតាំងចិត្តសន្តានីវាចាពីរោះពេលគេមានទុកត្រូវជួយសង្គ្រោះបានអ្វីដាក់ពោះកុំរស់តែឯងត្រូវចេះលះបង់ទាំងចេះស្មោះត្រង់ចិត្តចង់ចេះក្រែងទេសនាពីរោះសង្គ្រោះក្រៃលែងមិនអួតខ្លួនឯងមិនហែងទឹកចិត្តទឹកចិត្តទឹកមាសបេះដូងមានព្រះមន្តស្នេហ៍ស័ក្តិសិទ្ធញាតច្រើនកន្លងអ្នកផងទុកចិត្តលោះចាចេញពិតញាតមិត្តអាល័យចេះប្រើខ្លួនឯងព្រមទាំងចេះក្រែងអ្នកផងអាស្រ័យប្រឹងជួយការងារពេញជើងពេញដៃញាតមិត្តអាល័យពេលខ្សែជីវ៉ាចេះអានខ្លួនឯងព្រះធម៌សំដែងឲ្យចេះសិក្សាដឹងតួនាទីមិនចោលកិច្ចការចេះស្គាល់អាត្មាមនុស្សមនីយចូលចិត្តចេះទឿនខ្លួនឯងត
ាំងចេះប្រឹងប្រែងអ្នកផងអាណិតកុំចាំគេប្រើការងារល្អពិតវីរយៈសន្ធិដ្ឋញាតិមិត្តត្រូវការសូមអនុមោទនីការមិនប្រកាន់ខ្លួនកូនជាទីស្រឡាញ់ការប្រកាន់ខ្លួនសំដៅដល់ការគិតយកខ្លួនទៅប្រៀបជាមួយអ្នកដទៃឬយកអ្នកដទៃមកប្រៀបជាមួយខ្លួនការប្រកាន់ខ្លួនមាន3ប្រការគឺគិតថាខ្លួនឯងប្រសើរជាងអ្នកដទៃមួយគិតថាខ្លួនឯងអន់ជាងអ្នកដទៃមួយនិងគិតថាខ្លួនឯងស្មើនឹងអ្នកដទៃមួយការគិតទាំង3ប្រការនេះសុទ្ធតែមិនល្អទាំងអស់គិតថាខ្លួនឯងប្រសើរជាងអ្នកដទៃរមែងធ្វើឲ្យកើតការដំកើងខ្លួនដោយសម្គាល់ថាมันមានអ្នកណាស៊ូជាមួយខ្លួនបាននឹងធ្វើឲ្យកើតការខ្នឹះខ្នងប្រហើនហានខ្លាធ្វើអ្វីអ្វីស្រេចតែចិត្តខ្លួនឯងសំដែងអកប្បកិរិយាមើលងាយមើលថោកអ្នកដទៃគិតថាខ្លួនឯងអន់ជាងអ្នកដទៃរមែងធ្វើឲ្យកើតការរួញរាក្នុងការងារអស់កម្លាំងចិត្តបាក់ទឹកចិត្តលែងប្រឹងប្រែងតទៅទៀតបណ្ដោយជីវិតទៅតាមយថាកម្មដោយចោអណ្ដែតទឹកធ្វើឲ្យគេមើលងាយមើលថោកបានព្រោះតែខ្វះការតស៊ូប្រឹងប្រែងគិតថាខ្លួនឯងស្មើនឹងអ្នកដទៃរមែងធ្វើឲ្យកើតការក្រអឺតក្រទមមិនក្រែងចិត្តអ្នកណានិងមិនគោរពអ្នកដទៃព្រមទាំងមិនត្រូវការស្ដាប់អ្នកណាអ្នកណាទាំងអស់ព្រោះប្រកាន់ថាអ្នកដទៃប្រហែលតែនឹងខ្លួនដែរក្នុងផ្លូវដែលត្រឹមត្រូវគឺមនុស្សយើងក៏បីជឿស្ដាប់ទន់ភ្លន់ប្រព្រឹត្តទៅតាមទំនៀមទម្លាប់ប្រពៃណីដែលសមរម្យគឺដល់ពេលត្រូវគោរពក៏គោរពដល់ពេលត្រូវស្ដាប់ក៏ស្ដាប់ដល់ពេលត្រូវទន់ភ្លន់ក៏ទន់ភ្លន់ដល់ពេលត្រូវរឹងពឹងក៏រឹងពឹងរៀបចំខ្លួនឲ្យចូលចោះជាមួយនឹងអ្នកដទៃសមរម្យជាមួយនឹងស្ថានភាពមនុស្សដែលឆ្លាតក្នុងការរៀបចំខ្លួនលោកហៅថាអ្នកធ្វើខ្លួនឲ្យបានសមរម្យអាចចងចិត្តមនុស្សដែលនៅជុំវិញខ្លួនបានការមិនប្រកាន់ខ្លួននេះជាមហាកុសលផ្នែកខាងការគោរពនិងទន់ភ្លន់អោនលំទោនប្រឆាំងជាមួយនឹងមានអ្នកជាមង្គលដ៏ឧត្តមមនុស្សទន់វាចាមេត្តាក្នុងចិត្តពោលមិនវិបរិតគំនិតទូនមានខ្លឹមសារសម្ដីមានន័យដូចស្ពានឬដូចជាយាននាំអ្នកដំណើរមនុស្សទន់រិះគន់តែទោសកំហុសត្រង់ត្រូវវិញនោះតែងដាក់ចិនដើដំកើងមនុស្សល្អឲ្យរិតប្រសើរនាំអ្នកដំណើរដើរក្នុងផ្លូវត្រូវគារវោចៈនិវាតោចៈពីនេះស្មោះស្ម័គ្រជាអ្នកនាំផ្លូវមង្គលឧត្តមផុតផុតចាកគ្រោះព្រោះដាក់ខ្លួនទៀបទៀបទន់ភ្លន់ពិតគំនិតឧត្តមរៀបកាយសំរម្យនិយមសុភាពមិនមែនទន់ខ្សោយសូមឲ្យបានជ្រាបនេះគឺគុណភាពជីវិតពិតអងសូមអនុមោទនីមនុស្សដែលស្រឡាញ់យើងពិតកូនជាទីស្រឡាញ់មនុស្សដែលស្រឡាញ់យើងពិតឬមិនពិតនោះក៏មើលត្រឹមតែសម្បកក្រៅឬស្ដាប់ត្រឹមតែពាក្យសម្ដីរបស់គេប៉ុណ្ណោះឲ្យសោះអាកប្បកិរិយាគេអាចធ្វើបានឯពាក្យសម្ដីវាគ្រាន់តែជាខ្យល់មាត់អាចផ្លាស់ប្ដូរយ៉ាងណាឬមិនដូចចិត្តយ៉ាងម៉េចគឺចេះតែប្រព្រឹត្តទៅបានទាំងអស់មនុស្សដែលពោលថាស្រឡាញ់យើងស្គាល់ចិត្តស្គាល់ថ្លាមយើងនិងគោរពរាប់អានយើងនោះអាចគ្រាន់តែជាទឹកអប់ដែលបាញ់ដាក់មកឲ្យយើងសប្បាយចិត្តតែប៉ុណ្ណោះចិត្ត
ពិតរបស់គេអាចស្អប់យើងក៏បានប៉ុន្តែដើម្បីប្រយោជន៍អ្វីមួយទៅធ្វើឲ្យគេនិយាយឬមានអាកប្បកិរិយាយ៉ាងនោះឯងមនុស្សដែលមិនធ្លាប់និយាយថាស្រឡាញ់យើងសូម្បីតែម្ដងមិនធ្លាប់អួតសរសើរយើងម្ដងណាសោះតែគេអាចជាមនុស្សស្រឡាញ់យើងដោយពិតស្មោះត្រង់ជាមួយនឹងយើងជាប្រកបក៏មានដែលពោលមកនេះមិនមែនបានន័យថាអ្នកដែលប្រាប់ថាស្រឡាញ់យើងទាំងអស់សុទ្ធតែមិនស្រឡាញ់យើងដោយពិតឬពួកអ្នកដែលមិនធ្លាប់ប្រាប់ថាស្រឡាញ់យើងម្ដងសោះសុទ្ធតែធ្លាប់ស្រឡាញ់យើងដោយពិតនោះឡើយគ្រាន់តែចង់ប្រាប់ឲ្យកូនដឹងថាអ្នកណាស្រឡាញ់ឬមិនស្រឡាញ់យើងដោយពិតនោះមិនមែននៅត្រង់សម្បកក្រៅនិងខ្យល់មាត់នោះទេគឺនៅត្រង់ការធ្វើពិតពិតដែលយើងត្រូវសង្កេតពិនិត្យក្នុងការយូរមនុស្សដែលល្អចំពោះយើងរមៃល្អទាំងចំពោះមុខទាំងកំបាំងមុខក៏តែងតែជួយយើងរក្សាយើងទំនុកបម្រុងនិងការពារយើងមិនថាយើងនឹងទៅជាយ៉ាងណាគេនៅតែស្មើចុងស្មើដើមជាមួយយើងនោះឯងដែលជាការស្រឡាញ់ពិតត្រង់ដែលគេនិយាយថាស្រឡាញ់យើងឬមិននិយាយនោះវាមិនសំខាន់ឡើយឯចំណែកមនុស្សដែលល្អតែនឹងមុខយើងក្រោយខ្នងនិន្ទាយើងមិនទំនុកបម្រុងយើងមិនគាំទ្រយើងនិយាយពីរោះជាមួយគ្រាន់តែដើម្បីពឹងពាក់ឬប្រើយើងមាត់នឹងចិត្តប្រព្រឹត្តទៅផ្សេងគ្នានោះឯងគឺជាអ្នកដែលមិនស្រឡាញ់យើងពិតទោះបីមាត់គេប្រាប់ថាយើងល្អយ៉ាងនេះល្អយ៉ាងនោះក៏មិនអាចជឿបានឡើយក្នុងរឿងនេះកូនត្រូវប្រយ័ត្នចិត្តខ្លួនឯងកុំវង្វេងច្រឡំទៅរីករាយជាមួយពាក្យសម្ដីរបស់អ្នកបោកប្រាស់ទាំងនោះនាំឲ្យខូចខ្លួនផងអស់ទ្រព្យផងព្រមទាំងត្រូវខកចិត្តដល់ក្រៃលែងផងសុខភាពរាងកាយកូនជាទីស្រឡាញ់មនុស្សយើងគ្រប់គ្នារមែងត្រូវការឲ្យមានអាយុវែងនិងការមិនមានរោគព្យាធិគ្រប់គ្នាទាំងអស់អាយុវែងរោគគៀព្យាធិมันមានទៅបាននោះមួយចំណែកកើតមកអំពីការថែរក្សាសុខភាពរាងកាយมันមិនគ្រាន់តែប្រាថ្នាត្រូវការហើយក៏ចេះតែបណ្ដោយឲ្យសុខភាពរាងកាយទៅតាមយថាកម្មនោះទេមនុស្សដែលថែរក្សាសុខភាពរាងកាយបានល្អរមែងមានឱកាសបាននៅអាយុវែងនិងមិនមានរោគភ័យច្រើនជាងមនុស្សដែលមិនបានមើលថែកូនគួរប្រយ័ត្នសុខភាពរាងកាយត្រូវថែរក្សាឲ្យបានល្អកុំធ្វើការធ្ងន់ឲ្យហួសកម្លាំងត្រូវមានពេលសម្រាកកុំបណ្ដោយឲ្យរាងកាយទ្រុឌទ្រោមបាក់កម្លាំងព្រោះបណ្ដាលឲ្យកើតរោគបានដោយងាយមានរោគហើយក៏មិនងាយនឹងព្យាបាលឲ្យបានជាដូចដើមគឺវាខាតច្រើនមុខណាស់ក្នុងរឿងការថែរក្សាសុខភាពនេះការធ្វើតាមពាក្យណែនាំរបស់លោកគ្រូពេទ្យគឺល្អបំផុតដូចជាត្រូវបរិភោគអាហារដែលមានប្រយោជន៍ត្រូវហាត់ប្រាណឲ្យបានទៀងទាត់ត្រូវនៅក្នុងទីដែលមានខ្យល់អាកាសចេញចូលបានល្អត្រូវរក្សាចិត្តឲ្យស្រស់ថ្លាកុំចេះតែបណ្ដោយឲ្យចិត្តក្តៅក្រហាយក្នុងរឿងផ្សេងផ្សេងត្រូវកុំធ្វើការឲ្យបាក់កម្លាំងកុំបរិភោគទឹកស្រវឹងកុំជាប់គ្រឿងញៀននិងត្រូវឲ្យទៀងទាត់ក្នុងការបរិភោគការទទួលទានដំណើរជាដើមការធ្វើឲ្យសុខភាពរាងកាយបានមាំមួនល្អហើយក៏អាចទប់ទល់ជាមួយរោគគៀព្យាធិបានហើយនឹងជាផ្នែកមួយដែលនាំឲ្យមានអាយុវែងមនុស្សយើងបើមានសុខភាពល្អហើយឈ្មោះថាមាននៅដើមទុនក្នុងដំណើរជីវិត
ឺអាចធ្វើអ្វីបានដោយខ្លួនឯងរឹងប៉ឹងមមមួនរហ័សរហួនក្នុងការងារចិញ្ចឹមជីវិតផ្ទុយមកវិញបើសុខភាពរាងកាយទន់ខ្សោយមួយថ្ងៃកាត់មួយថ្ងៃកោគឺជាឧបសគ្គនៃជីវិតដោយពិតព្រោះមិនអាចតស៊ូជាមួយនឹងការងារបានពេលខ្លះក៏ធ្វើឲ្យបាក់ទឹកចិត្តអស់សង្ឃឹមមិនចង់រស់នៅទៀតផងការថែរក្សាសុខភាពរាងកាយបានល្អជានិច្ចរហូតទៅរមែងធ្វើឲ្យអ្វីអ្វីច្រើនយ៉ាងបានចម្រើនទៅមុខអរោគ្យបរមាលាភាសន្តតិបរមង្ឋានังវិសាសៈបរមាញាតីនពានังបរមង្សុខังការមិនមានរោគជាលាភយ៉ាងក្រៃលែងការចេះគ្រប់គ្រាន់ក្នុងចិត្តដោយធម៌សន្តោសជាទ្រព្យដ៏ប្រសើរការស្និទ្ធស្នាលនឹងគ្នាជាញាតិដ៏ប្រសើរព្រះនិព្វានជាព្រះបរមសុខសូមអនុមោទនីសុខភាពរបស់ចិត្តកូនជាទីស្រឡាញ់កាលពោលដល់រឿងសុខភាពយើងច្រើនតែនឹកដល់សុខភាពរាងកាយនិងដល់ភាពរឹងប៉ឹងនិងការមិនមានរោគនៃរូបរាងកាយតែប៉ុណ្ណោះការពិតសុខភាពផ្លូវចិត្តមានសេចក្តីសំខាន់ជាងសុខភាពរាងកាយទៅទៀតចិត្តដែលមានសុខភាពល្អក៏នឹងប្រព្រឹត្តទៅដោយសេចក្តីឆ្លាតស្រឡះថ្លាមិនមួម៉ៅក្តៅក្រហាយឬរវើរវាយឡើយដូច្នេះការរក្សាសុខភាពផ្លូវចិត្តឲ្យល្អទើបជាការចាំបាច់ណាស់សុខភាពនៃចិត្តនឹងល្អទៅបានក៏ដោយសារការថែរក្សាដែរគឺកុំចេះតែប្រមូលរឿងរ៉ាវយកមកសន្សំទុកក្នុងចិត្តដោយអយោនិសោមនសិការៈអយោនិសោមនសិការៈបានដល់ការគិតខុសម្ល៉េះហើយអារម្មណ៍ជារឿងរ៉ាវផ្សេងផ្សេងដែលចិត្តបានទទួលយកមកទុកដោយការចាំនោះក៏ទៅជាស្អុយរលួយបណ្ដាលឲ្យខូចសុខភាពរបស់ចិត្តមិនមានរឿងអ្វីដែលអាក្រក់នោះទេបើកូនមិនគិតថាអាក្រក់រឿងតែម្យ៉ាងអាក្រក់សម្រាប់មនុស្សម្នាក់ព្រោះគេគិតថាអាក្រក់តែមិនអាក្រក់សម្រាប់មនុស្សម្នាក់ទៀតឡើយព្រោះគេមិនបានគិតដូច្នោះសេចក្តីពិតដូចនេះសំដែងឲ្យឃើញថាអាក្រក់ឬមិនអាក្រក់មិនបាននៅនឹងរឿងខាងក្រៅឡើយគឺនៅនឹងការគិតរបស់មនុស្សម្នាក់ម្នាក់កាលបើដូច្នេះកូនព្រមឲ្យគំនិតរបស់កូនធ្វើអាក្រក់ឲ្យខ្លួនកូនធ្វើអ្វីក្នុងលោកនេះมันមានអ្វីដែលសំខាន់សម្រាប់កូនជាងកូនជាមនុស្សល្អនោះឡើយជំនួសការដែលកូនចង់ឲ្យអ្នកដតីធ្វើសេចក្តីល្អដល់កូនគឺកូនត្រូវព្យាយាមធ្វើសេចក្តីល្អឲ្យខ្លួនឯងទៅតាមដែលកូនត្រូវការព្រោះថាក្នុងលោកនេះมันមានអ្នកណាធ្វើសេចក្តីល្អជំនួសកូនបានឡើយសេចក្តីល្អដែលកូនធ្វើដោយខ្លួនឯងទើបមានអានុភាពដល់ចិត្តជាពិតប្រាកដគឺធ្វើឲ្យចិត្តបានសុខស្ងប់ការចិត្តសុខស្ងប់ហើយអវយវ័យខាងក្រៅក៏រៀបរយទៅផងដែរមនុស្សមានសុខភាពផ្លូវចិត្តល្អរមែងធ្វើជាមនុស្សឲ្យជីវិតខ្លួនឯងមនុស្សយើងសំខាន់សម្រាប់ខ្លួនឯងណាស់ចូលកូនរស់នៅជាមួយខ្លួនឯងជាមនុស្សល្អមនុស្សល្អរមែងថែរក្សាចិត្តឲ្យមានសុខភាពល្អបវិវេករៈសង្ឃបត្វារសាងឧបសមាសច្ចៈនិន្ទរោហោតិនិបាបោធម្មបៃតិរសាងពិវង្គបុគ្គលក្រេបជញ្ជក់នៅរស់ដែលកើតអំពីវិវេកនិងរស់ព្រះនិព្វានដែលជាទីចូលទៅស្ងប់រម្ងាប់ក្រេបជញ្ជក់នៅរស់បៃតិដែលកើតអំពីធัวជាអ្នកមិនមានសេចក្តីក្រហល់ក្រហាយនិងជាអ្នកមិនមានបាប
សូមអនុមោទនីគ្រួសារកក់ក្ដៅកូនជាទីស្រឡាញ់ពាក្យថាគ្រួសារជាពាក្យដែលមានសេចក្តីឬអត្ថន័យច្រើនគឺសំដៅដល់ការស្រឡាញ់ភាពកក់ក្ដៅភាពនៃត្រកូលតែមួយជាមួយគ្នាឡាក់នៅប្រទេសខាងលិចភរិយាតែងយកត្រកូលប្តីមកប្រើហើយតែងហៅគ្នាថាអ្នកផ្ទះខ្ញុំឬគ្រួសារខ្ញុំសម័យដែលកូននៅក្មេងៗយើងនៅរួមគ្នាជាគ្រួសារមានសម្លេងសើចសប្បាយមានសម្លេងរត់ប្រឡែងគ្នាបរិភោគអាហាររួមគ្នានិងធ្វើអ្វីៗជាមួយគ្នាមានភាពរស់រវើកឪពុកម្ដាយសូម្បីធ្វើការហត់នឿយអស់កម្លាំងយ៉ាងណាក៏ដោយលុះមកដល់ផ្ទះហើយគ្រាន់តែឃើញមុខកូនកូនរត់មកទទួលជួយកាន់ជួយទទួលយករបស់របរនិងសាកសួរពីការហត់នឿយប៉ុណ្ណឹងម៉ែឪក៏បាត់អស់នៅការហត់នឿយទៅហើយមាតាបិតាឃើញកូនញ៉ាំបានកេងលក់ក៏សប្បាយចិត្តទាំងអស់នេះឯងណាកូនដែលគេថាគ្រួសារមានភាពកក់ក្ដៅនោះឥឡូវនេះកូនក៏បានធំធំអស់ហើយកូនអើយធ្វើជាបងប្អូនគ្នាកូនត្រូវតែចេះស្រឡាញ់គ្នាសាច់ឈាមជាមួយគ្នាយ៉ាងណាយ៉ាងណាក៏កាត់មិនបានពាក្យចាស់ពោលថាកាត់ទឹកមិនដាច់កាត់សាច់មិនបានដូច្នេះចូលកូនកុំស្អប់ខ្ពើមកុំកំណាញ់កុំច្រណែនកុំខឹងក្រោធកុំនំកុំគួនអ្វីដល់គ្នាឡើយកូនត្រូវជួយគ្នានិងមើលថែគ្នាទៅវិញទៅមកឲ្យបានល្អបានមកធ្វើជាបងប្អូននឹងគ្នាហើយស្រាប់តែមកឆ្លោះទាស់តែងគ្នាវាជារឿងដែលគួរឲ្យខ្មាស់អៀនណាស់កូនអើយមនុស្សល្អគេមិនឆ្លោះទាស់តែងគ្នាដូច្នេះឡើយម្យ៉ាងទៀតកូនត្រូវគិតដល់ទ្រង់ម្ដាយទ្រង់ឪពុកផងណាកូនណាគិតដល់ពេលដែលកូននៅតូចតូចឆ្លោះគ្នាហើយក៏ល្អនឹងគ្នាវិញលែងចូលគ្នាវិញដោយដើមផ្លេចរឿងដែលកន្លងទៅអស់ហើយស្រឡាញ់គ្នាព្រមព្រៀងគ្នាមានអ្វីធ្វើក៏ជួយធ្វើគ្នាល្អណាស់កូនមានរឿងខ្លះខ្លះកាលកូននៅពីតូចនោះកូនគួរសិក្សាតាមបើកូនគិតថាកូនធំហើយកូនមិនផ្លេចរឿងដែលទាស់ចិត្តដោយការកូននៅពីក្មេងទេតែកូនកុំប្រកាន់គ្នាកូនហើយស្វាមីអាចរកថ្មីបានភរិយាអាចរកថ្មីបានកូនក៏អាចរកថ្មីបានដែរតែបងឬប្អូនរកមិនបានទៀតឡើយមានប៉ុណ្ណាក៏ប៉ុណ្ណឹងការកាត់បងកាត់ប្អូនក៏ដូចគ្នានឹងការកាត់សាច់កាត់ឈាមរបស់ម៉ែរបស់ឪដែរណាកូនគ្រួសារកក់ក្ដៅម៉ែឪកូនចៅត្រូវនៅដោយធម៌មិនតាមកិលេសចេះរស់ក្នុងពោអាយុបវរគុណធម៌ក្នុងចិត្តឈឺចាប់ក្នុងចិត្តកូនជាទីស្រឡាញ់ពេលខ្លះឪពុកម្ដាយបានធ្វើអ្វីឬនិយាយអ្វីជាមួយកូនខ្លាំងហួសអាចធ្វើឲ្យកូនមិនពេញចិត្តប៉ុន្តែចូលកូនយល់ថាទោះជាយ៉ាងណាក៏ដោយឪពុកម្ដាយគិតគូរដល់កូនណាស់ស្រឡាញ់កូនណាស់គឺកូននៅតែជាកែវភ្នែកជាបេះដូងរបស់ម៉ែឪជានិច្ចនៅពេលដែលកូនសម្លឹងមើលឪពុកម្ដាយដោយក្រសែភ្នែកខឹងស្អប់ឬមិនចូលចិត្តហាក់ដូចជាឪពុកម្ដាយជាអ្នកដតីទៀតនោះ
ឪពុកម្ដាយតូចចិត្តហើយឈឺចាប់ណាស់អ្នកដតីគេមាក់ងាយឬយល់ខុសមកលើឪពុកម្ដាយក៏ឪពុកម្ដាយមិនមែនញាប់ញ័រក្នុងចិត្តដោយជាកូនរបស់ខ្លួនមកមាក់ងាយឬយល់ខុសលើឪពុកម្ដាយឡើយបើកូនខឹងក្រោធចំពោះម៉ែឪព្រោះកូនមិនពេញចិត្តឬទាស់ចិត្តក្នុងរឿងអ្វីដែលម៉ែឪបានធ្វើទៅហើយនោះម៉ែឪល្មមអាចទ្រាំបានប៉ុន្តែបើខឹងក្រោធចំពោះកូនមិនយល់ដល់ទឹកចិត្តដ៏ពិតប្រាកដរបស់ម៉ែឪវិញនោះឪពុកនិងម្ដាយត្រូវខូចចិត្តនឹងឈឺចាប់ក្នុងដើមទ្រូងយ៉ាងក្រៃលែងណាកូនសន្តានហរតីនៃព្រះអរហន្តមកលើពួកជនមាត់ចត់យ៉ាងណាទឹកចិត្តម៉ែឪលើបុត្រធីតាមាត់ចត់អស្ចារ្យក៏យ៉ាងនោះដែរចូលកូនទាំងឡាយកុំវាយតម្លៃទឹកចិត្តប្របីនៃពុកនិងម៉ែឲ្យស្មើនឹងទ្រព្យឬស្មើប្រាក់ខែព្រោះថាឪម៉ែជាព្រះអរហន្តនៅក្នុងលោកនេះពុំមាននរណាចិត្តគិតប្រាថ្នាមេត្តាពេកពុនលើកូនប្រុសស្រីមានន័យគុណធ្ងន់ឲ្យដូចអរហន្តមេត្តាបៃតាបើកូនស្វែងរកអង្គព្រះអរហន្តដើម្បីបន្ទន់អោនក្រាមសិរសាកូនត្រូវនឹកដល់មេត្តាបៃតាព្រះអរហន្តាស្ថិតនៅក្នុងផ្ទះមេត្តាបៃតាចិន្តាបរិសុទ្ធស្ម័គ្រស្មោះលើបុត្រសតចិត្តត្រង់លះកំឡាំងកាយចិត្តជីវិតប្រមាសចិត្តល្អដូចព្រះវេសន្តរក្សត្រាសូមអនុមោទនីកំពូលប្រាថ្នារបស់ម៉ែឪកូនជាទីស្រឡាញ់កូននៅមិនទាន់ដឹងដល់សេចក្តីប្រាថ្នាថ្នាក់កំពូលរបស់ម៉ែឪគឺម៉ែឪគ្រប់គ្នាវេលាដែលមានជំងឺរមែងត្រូវការឃើញមុខកូនរបស់ខ្លួនមកប្រណិប័តមកមើលថែនៅចិត្តនៅក្បែរសាក់សួររឿយរឿយនោះឯងណាកូនគឺជាថ្នាំវិសេសដែលធ្វើឲ្យឪពុកម្ដាយឆាប់ជាសះស្បើយក្រៃលែងណាស់ទៅទៀតគឺនៅពេលដែលខ្លួនចាស់ជរាជួយអ្វីខ្លួនឯងមិនបានរមែងត្រូវការកូនជាទ្វេគុណជាត្រីគុណសំបីដឹងថាកូនរបស់ខ្លួនមានធុរៈមមាញឹកមានការងារដែលត្រូវធ្វើច្រើនសន្ធឹកសន្ធាប់មិនសូវមានពេលទៅមកយ៉ាងណាក៏ដោយក៏ម៉ែឪនៅតែអត់ទ្រាំមិនបានដែរគឺនៅតែប្រាថ្នាឃើញកូនហើយប្រាថ្នាឲ្យកូនមកមើលថែជានិច្ចឪពុកម្ដាយគ្រប់រូបក្រៅអំពីប្រាថ្នាឲ្យកូនយកចិត្តទុកដាក់មើលថែខ្លួនហើយនៅមានសេចក្តីប្រាថ្នាជាទីបំផុតមួយយ៉ាងទៀតគឺចង់ឃើញកូនមានសេចក្តីចម្រើននិងមានសេចក្តីសម្រេចក្នុងជីវិតមានជីវិតរុងរឿងសម្បូរទៅដោយសេចក្តីសុខបើកូនបានសំតាមសេចក្តីប្រាថ្នាឪពុកម្ដាយគ្រប់គ្នានឹងមិនច្រណែនជាមួយកូនឡើយញាប់ញ័រក្នុងចិត្តតែមួយយ៉ាងត្រង់ដែលមិនបានឃើញកូនដល់នៅសេចក្តីសម្រេចក្នុងជីវិតរបស់កូននោះដែលឪពុកម្ដាយព្រមលំបាកក្នុងការចិញ្ចឹមកូនរហូតមកក៏ដើម្បីជ្រោមជ្រែងកូនឲ្យបានសម្រេចសមតាមបំណងប្រាថ្នានោះឯងបើបានឃើញកូនជាមនុស្សល្អមានសមត្ថភាពគ្រប់គ្រាន់មានការចេះដឹងជាមនុស្សឆ្លាតមានការងារធ្វើជាជំហរនៃជីវិតនិងបានជួបប្រសពនៅសេចក្តីសម្រេចឪពុកម្ដាយគ្រប់គ្នាក៏ភ្លេចអស់នូវការនឿយហត់ទៅហើយដែរចូលកូនគ្រប់គ្នា
កុំធ្វើឲ្យម៉ែឪខកចិត្តខុសសង្ឃឹមឡើយកូនត្រូវជាមនុស្សស្មោះត្រង់កូនជាទីស្រឡាញ់ការស្មោះត្រង់ប្រៀបបីដូចជាទឹកសម្រាប់ស្រោចដំណាំមិនឲ្យស្វិតយ៉ាងណាជីវិតពិតជាស្រស់បំប្រងប្រភពស្មោះត្រង់របស់ខ្លួនយ៉ាងនោះឯងមនុស្សយើងនៅជាមួយអ្នកណាធ្វើការជាមួយអ្នកណាក៏គួរតែស្មោះត្រង់ជាមួយអ្នកនោះថែមទាំងស្មោះចំពោះការងារនិងស្មោះចំពោះពាក្យនិយាយរបស់ខ្លួនឯងទៀតផងការស្មោះត្រង់នោះក៏គឺជាការពិតប្រាកដក្នុងចិត្តមាត់ពោស្ដីអ្វីអ្វីជាសម្ដីផ្កាអ្នកណាអ្នកណាក៏ចូលចិត្តជាពាក្យពិតត្រង់ជាមួយចិត្តត្រង់ជាមួយការងារកូនប្រុសស្រីត្រូវតែតម្កល់ខ្លួនឲ្យមាំនៅក្នុងសេចក្តីស្មោះត្រង់គឺត្រង់ទៅត្រង់មកធ្វើអ្វីអ្វីក៏ចាប់យកការស្មោះត្រង់ជាទីតាំងសំបីបានផលប្រយោជន៍ជាទ្រព្យសម្បត្តិតិចតួចក៏ដោយក៏គួរកុំបោះបង់ចោលនៅសេចក្តីល្អបែបនេះឲ្យសោះអ្នកណាគេយល់ថាការវិវេកឬការយកប្រៀបលើអ្នកដទៃទៅជាសេចក្តីឆ្លាតក៏សម្រេចតែអ្នកនោះទៅចោះបើគេថាកូនជាមនុស្សល្ងង់ឬភ្លើកូននៅតែជាមនុស្សឆ្លាតរបស់ពុកម៉ែដដែលព្រោះមនុស្សឆ្លាតទៅចេះជួយខ្លួនឯងឲ្យផុតពីបាបកម្មបើកូនមិនស្មោះត្រង់ហើយទៅធ្វើខុសក្នុងរឿងអ្វីមួយនោះត្រូវគេចាប់បានអ្នកដែលថាយើងស្មោះត្រង់គឺល្ងង់អ្នកដែលញុះញង់ឲ្យកូនទៅធ្វើខុសនោះគេមិនបានមកជួយកូនឡើយកូនត្រូវទទួលទោសតែម្នាក់ឯងតែបើកូននៅតែធ្វើការដោយស្មោះត្រង់ល្អពិតពិតមុនដំបូងកូនអាចលំបាកកាយតែសប្បាយចិត្តរួចហើយក្នុងការជាខាងក្រោយគឺកូនមិនត្រូវបានទទួលនៅសេចក្តីទុក្ខទោសអ្វីរហូតតទៅគុណនៃសេចក្តីលំបាកកូនជាទីស្រឡាញ់ឪពុកម្ដាយក៏ដូចគ្នានឹងមនុស្សទាំងឡាយឯទៀតដែរគឺក្រៅអំពីមិនត្រូវការឲ្យខ្លួនឯងលំបាកហើយនៅមិនត្រូវការឲ្យកូនរបស់ខ្លួនមាននៅសេចក្តីលំបាកផងទៀតមិនមានម៉ែឪណាដែលប្រាថ្នាឲ្យកូនខ្លួនឯងក្រីក្រលំបាកតោកយ៉ាកឡើយប៉ុន្តែពេលខ្លះកូននៅតែមានសេចក្តីលំបាកព្រោះឪពុកម្ដាយមិនអាចធ្វើឲ្យកូនសុខសប្បាយបានគ្រប់យ៉ាងនោះឯងក្នុងសេចក្តីនេះកូនត្រូវចាំទុកថាសេចក្តីលំបាកនោះវាមិនមែនអាក្រក់មានពឹសកាចសាហាវធ្វើឲ្យមនុស្សយើងទុកលំបាកទៅតែម្យ៉ាងនោះទេបើយើងសម្លឹងមើលក្នុងការសិក្សាឬមើលក្នុងផ្នែកមួយផ្សេងទៀតសេចក្តីល្អឬប្រយោជន៍នៃការលំបាកនោះក៏អាចប្រព្រឹត្តទៅបានគឺសេចក្តីលំបាកធ្វើឲ្យមនុស្សយើងរឹងពឹងមាំមួនខ្លាំងឡើងធ្វើឲ្យមនុស្សយើងពូកែគិតនិងធ្វើឲ្យបានជាអ្នកធំទៀតផងប្រៀបដូចដែកដែលគេដុតឲ្យរឹងដូច្នោះឯងការលំបាកប្រដៅឲ្យមនុស្សយើងពូកែក្នុងការជួយខ្លួនឯងព្រោះត្រូវតស៊ូក្រាញនោនៀលដើម្បីយកឈ្នះសេចក្តីលំបាកនោះមានមនុស្សមិនតិចអ្នកដែរទេដែលគេបានល្អមកអំពីសេចក្តីលំបាកដោយកាន់គំនិតថាលំបាកមុនស្រណុកក្រោយពោលគឺមានការអត់ធន់ព្យាយាមនៅរវាងសេចក្តីលំបាកនិងភាពស្រណុកសុខសប្បាយថ្លៃថ្នូររុងរឿងផ្ទុយមកវិញក៏មិនតិចអ្នកដែរដែលជាមនុស្សស្គាល់តែសប្បាយតាំងពីកើតមកមិនដែលស្គាល់មិនដែលជួបនៅសេចក្តីលំបាកឡើយ
លុះដល់មានហេតុនាំឲ្យសេចក្តីលំបាកកើតឡើងក៏ស្ទើរតែជួយខ្លួនឯងមិនរួចធ្វើអ្វីក៏មិនកើតចាប់អ្វីក៏មិនជាប់ការងារធ្ងន់ស្រាលមិនចេះធ្វើទាំងអស់ទំរាំតែបានរស់ស្ទើរតែស្លាប់ទៅហើយមានខ្លះទ្រាំនឹងលំបាកមិនបានក៏ត្រូវបាត់បង់ជីវិតទៅដូច្នេះកូនកុំទៅខ្លាចសេចក្តីលំបាកធ្វើអ្វីត្រូវចាំទុកថាសេចក្តីលំបាកជាគ្រូបង្វឹកកូនត្រូវលុតដំខ្លួនជាមួយនឹងសេចក្តីលំបាកដោយសេចក្តីអត់ធន់ត្រូវយកផលកំរៃពីសេចក្តីលំបាកចម្រើនគុណធម៌ក្នុងជីវិតនិងយកសេចក្តីលំបាកជាមេរៀនដែលកូនត្រូវតែសិក្សាថាអាត្មាអញមិនវិលត្រឡប់ទៅរកសេចក្តីលំបាកទៀតឡើយភ្លើងឆេះខ្ទេចព្រៃអ្វីទៀតអណែកតែធ្វើឲ្យដែករឹងរិតតែរឹងទុកដុតមនុស្សខ្សោយឲ្យប្រះទីពឹងតែបែរមនុស្សរឹងត្រាស់ដឹងសច្ចៈមិនមានអ្វីសល្អជាងគុណធម៌ខន្តីបវរតស៊ូឥតអាក់ទឹកតែមួយផ្ដិលត្រឹមសើមប្រឡាក់ព្យាយាមដងចាក់ដាក់ពេញអាងធំវីរោប្រែថាអ្នកខ្លាអង្អាចទុកខ្លាំងមិនខ្លាចព្រោះអាចផ្សំផ្គុំព្យាយាមខន្តីបញ្ញាអប់រំឈ្នះមនុស្សទុកធំជួបជុំគុណគប់លទ្ធផលការងារជាតម្លៃមនុស្សធ្វើការដោយភ្ជុះជំរុះអភ័ព្វជំនះឧបសគ្គប្រចាក់កំណប់គុណធម៌ជាទ្រព្យជាប់តាមជីវិតមនុស្សដាច់រឹងពឹងតែមិនរឹងរូសព្យាយាមជំរុះមានអ្នកក្នុងចិត្តទុនកាយវាចាមេត្តាមានពិតតែរឹងប្រព្រឹត្តសុចរិតដូចដែកសូមអនុមោទនីកូននៃសេចក្តីលំបាកកូនជាទីស្រឡាញ់ឪពុកម្ដាយក៏ដូចគ្នានឹងមនុស្សទាំងឡាយឯទៀតដែរគឺក្រៅអំពីមិនត្រូវការឲ្យខ្លួនឯងលំបាកហើយនៅមិនត្រូវការឲ្យកូនរបស់ខ្លួនមាននៅសេចក្តីលំបាកផងទៀតមិនមានម៉ែឪណាដែលប្រាថ្នាឲ្យកូនខ្លួនឯងក្រីក្រលំបាកតោកយ៉ាឡើយប៉ុន្តែពេលខ្លះកូននៅតែមានសេចក្តីលំបាកព្រោះឪពុកម្ដាយមិនអាចធ្វើឲ្យកូនសុខសប្បាយបានគ្រប់យ៉ាងនោះឯងក្នុងសេចក្តីនេះកូនត្រូវចាំទុកថាសេចក្តីលំបាកនោះវាមិនមែនអាក្រក់មានពឹសកាចសាហាវធ្វើឲ្យមនុស្សយើងទុកលំបាកទៅតែម្យ៉ាងនោះទេបើយើងសម្លឹងមើលក្នុងការសិក្សាឬមើលក្នុងផ្នែកមួយផ្សេងទៀតសេចក្តីល្អឬប្រយោជន៍នៃការលំបាកនោះក៏អាចប្រព្រឹត្តទៅបានគឺសេចក្តីលំបាកធ្វើឲ្យមនុស្សយើងរឹងពឹងមាំមួនខ្លាំងឡើងធ្វើឲ្យមនុស្សយើងពូកែគិតនិងធ្វើឲ្យបានជាអ្នកធំទៀតផងប្រៀបដូចដែកដែលគេដុតឲ្យរឹងដូច្នោះឯងការលំបាកប្រដៅឲ្យមនុស្សយើងពូកែក្នុងការជួយខ្លួនឯងព្រោះត្រូវតស៊ូក្រាញនូនៀលដើម្បីយកឈ្នះសេចក្តីលំបាកនោះមានមនុស្សមិនតិចអ្នកដែរទេដែលគេបានល្អមកអំពីសេចក្តីលំបាកដោយកាន់គំនិតថាលំបាកមុនស្រណុកក្រោយពោលគឺមានការអត់ធន់ព្យាយាមនៅរវាងសេចក្តីលំបាកនិងភាពស្រណុកសុខសប្បាយថ្លៃថ្នូររុងរឿងផ្ទុយមកវិញក៏មិនតិចអ្នកដែរដែលជាមនុស្សស្គាល់តែសប្បាយតាំងពីកើតមកមិនដែលស្គាល់មិនដែលជួបនៅសេចក្តីលំបាកឡើយលុះដល់មានហេតុនាំឲ្យសេចក្តីលំបាកកើតឡើងក៏ស្ទើរតែជួយខ្លួនឯងមិនរួចធ្វើ
ធ្វើអ្វីក៏មិនកើតចាប់អ្វីក៏មិនជាប់ការងារធ្ងន់ស្រាលមិនចេះធ្វើទាំងអស់ទំរាំតែបានរស់ស្ទើរតែស្លាប់ទៅហើយមានខ្លះទ្រាំនឹងលំបាកមិនបានក៏ត្រូវបាត់បង់ជីវិតទៅដូច្នេះកូនកុំទៅខ្លាចសេចក្តីលំបាកធ្វើអ្វីត្រូវចាំទុកថាសេចក្តីលំបាកជាគ្រូបង្វឹកកូនត្រូវលុតដំខ្លួនជាមួយនឹងសេចក្តីលំបាកដោយសេចក្តីអត់ធន់ត្រូវយកផលកំរៃពីសេចក្តីលំបាកចម្រើនគុណធម៌ក្នុងជីវិតនិងយកសេចក្តីលំបាកជាមេរៀនដែលកូនត្រូវតែសិក្សាថាអាត្មាអញមិនវិលត្រឡប់ទៅរកសេចក្តីលំបាកទៀតឡើយភ្លើងឆេះខ្ទេចព្រៃអ្វីទៀតអណែកតែធ្វើឲ្យដែករឹងរិតតែរឹងទុកដុតមនុស្សខ្សោយឲ្យប្រះទីពឹងតែបែមនុស្សរឹងត្រាស់ដឹងសច្ចៈមិនមានអ្វីសល្អជាងគុណធម៌ខន្តីបវរតស៊ូឥតអាក់ទឹកតែមួយផ្ដិលត្រឹមសើមប្រឡាក់ព្យាយាមដងចាក់ដាក់ពេញអាងធំវីរោប្រែថាអ្នកខ្លាអង្អាចទុកខ្លាំងមិនខ្លាចព្រោះអាចផ្សំផ្គុំព្យាយាមខន្តីបញ្ញាអប់រំឈ្នះមនុស្សទុកធំជួបជុំគុណគប់លទ្ធផលការងារជាតម្លៃមនុស្សធ្វើការដោយភ្ជុះជំរុះអភ័ព្វជំនះឧបសគ្គប្រចាក់កំណប់គុណធម៌ជាទ្រព្យជាប់តាមជីវិតមនុស្សដែលរឹងពឹងតែមិនរឹងរូសព្យាយាមជំរុះមានអ្នកក្នុងចិត្តទុនកាយវាចាមេត្តាមានពិតតែរឹងប្រព្រឹត្តសុចរិតដោយដែកសូមអនុមោទនីរក្សាសម្ដីកូនជាទីស្រឡាញ់ពាក្យនិយាយជាការសំខាន់មួយយ៉ាងរបស់មនុស្សយើងកូនត្រូវប្រយ័ត្ន២យ៉ាងមុននិយាយរួចហើយមុននិយាយកូនត្រូវគិតមុខគិតក្រោយឲ្យល្អនឹងការនិយាយរួចហើយកូនត្រូវរក្សាពាក្យនិយាយពាក្យដែលយើងនិយាយចេញទៅហើយគឺជាចវាយញីរបស់យើងណាកូននឹងបង្គាប់ឲ្យយើងត្រូវធ្វើតាមដូចជាទទួលពាក្យអ្វីពីអ្នកដទៃគឺត្រូវធ្វើឲ្យបានទៅតាមសន្យាទោះបីជាត្រូវចោះទុនចេញកម្លាំងខ្លាំងក្លាយ៉ាងណាក៏ដោយរហូតដល់ទៅត្រូវស្លាប់ក៏ត្រូវព្រមដែរដើម្បីរក្សាសម្ដីកូនហើយរឿងពាក្យសម្ដីនេះមនុស្សទាំងឡាយគេកាន់យកណាស់បើបងសម្ដីទៅហើយអ្វីអ្វីដតៃទៀតសំបីល្អយ៉ាងណាក៏រមែងខូចដោយទៅតាមដែរឬក៏ត្រូវអស់សម្រោះប្រហែលតែខូចគេឈ្មោះក្នុងការមិនរក្សាសម្ដីដូច្នេះហើយទៅបុរាណពោលថាមនុស្សគេយកសម្ដីដំរីគេយកភ្លុកប្រហែលនេះនៅពេលកូនគិតថាខ្លួនឯងត្រូវលំបាកប្រហែលតែត្រូវរក្សាសម្ដីហើយបើកូនមិនចង់លំបាកគឺកូនកុំចេះតែទទួលពាក្យគេដោយងាយនោះត្រូវពិចារណាឲ្យល្អជាមុនថាការទទួលពាក្យគេហើយអាត្មាអញនឹងធ្វើបានយ៉ាងនោះដែរឬទេគឺត្រូវគិតឲ្យល្អិតល្អន់ស្រួលបួលជាមុនសិនមនុស្សយើងបើរក្សាពាក្យសម្ដីខ្លួនឯងទុកមិនបានទៅហើយតើអាចរក្សាអ្វីបានទៅព្រោះអម្បាលពាក្យសម្ដីជាទ្រព្យសម្បត្តិមានតម្លៃក្នុងខ្លួនរក្សាមិនបានផងចំណងបាររបស់ដតីក្រៅខ្លួនធ្វើដោយម្ដេចនឹងអាចរក្សាបានដូច្នេះតើម៉ែឪដាស់តឿនឲ្យកូនពិចារណាឲ្យល្អមុននិយាយមុនសន្យា
អ្វីអ្វីជាមួយអ្នកណាអ្នកណាហើយត្រូវកូនកុំជាមនុស្សផ្លេចពាក្យសន្យាដោយងាយងាយឡើយមនុស្សដែលបងពាក្យបងសម្ដីសំបីដោះស្រាយយករួចខ្លួនបានម្ដងក៏ពិតតែលុះដល់តទៅកាលបើមានហេតុការចាំបាច់ត្រូវសន្យាធ្វើឲ្យបានយ៉ាងណានោះក៏គេដកសេចក្តីទុកចិត្តដែរចូលកូនកុំជាមនុស្សនិយាយលេសឡោះឬនិយាយកុហកសំបីតែដើម្បីសើចលេងឡើយនឹងចូលកូនចាំទុកថាពាក្យសម្ដីសំខាន់សម្រាប់មនុស្សយើងណាស់ចូលកូនចាំពាក្យខាងក្រោមនេះពាក្យសម្ដីជាការងារដ៏ធំបណ្ឌិតរមែងរក្សាសច្ចៈនិយាយតិចតែបានការប្រសើរជាងនិយាយច្រើនអត់ប្រយោជន៍មិនមែនបណ្ឌិតព្រោះហេតុតែនិយាយច្រើនទេគុណធម៌មិនមែននៅនឹងអណ្ដាតទេគឺស្ថិតនៅតែក្នុងចិត្តប៉ុណ្ណោះចិត្តមួយថ្លើមមួយកូនជាទីស្រឡាញ់ធម៌ដែលនឹងធ្វើឲ្យគូក្រងនៅជាមួយគ្នារហូតតទៅនោះក៏គឺការស្មោះត្រង់ដល់គ្នាមិនក្បត់ចិត្តគ្នារក្សាពាក្យសន្យាថាស្មោះត្រង់នឹងគ្នាតាំងតែពីដំបូងមកនោះឯងសច្ចៈតាំងចិត្តស្មោះត្រង់មានតួនាទីធ្វើជាសោមាសចាក់បេះដូងស្វាមីនិងបេះដូងភរិយាឲ្យជាប់គ្នាកាលបើមានសច្ចៈចិត្តមួយថ្លើមមួយហើយអ្វីដតៃផ្សេងទៀតដូចជាការយល់ចិត្តគ្នាការឲ្យអភ័យសេចក្តីអត់ធន់ការបរិច្ចាគលះបង់ការទូនមានចិត្តនិងការដឹងគុណគ្នាទៅវិញទៅមកជាដើមក៏រមែងតាមមកដង្ហែសច្ចៈការស្មោះត្រង់នឹងគ្នារវាងភរិយាស្វាមីជាហេតុធ្វើឲ្យគ្រួសាររស់នៅជាសុខមិនឆ្លោះប្រកែកទាស់តែងលែងលះគ្នាមិនរង្គៀសសង្ស័យគ្នាមិនប្រច័ណ្ឌគ្នាជាដើមដូច្នេះការស្មោះត្រង់ជាសភាវៈល្អខ្លាំងណាស់សម្រាប់ភរិយាស្វាមីគួរថែរក្សាឋានៈថ្នមទុកឲ្យល្អជាទីបំផុតដល់ពេលកូនមានគ្រួសារកូនត្រូវតែចាប់យកនូវការស្មោះត្រង់នេះមករក្សាទុកកំខានដើម្បីឲ្យគ្រួសាររបស់កូនបានសុខសប្បាយនិងភ្លឺស្វាងបើចំណែកខាងណាមួយមិនស្មោះត្រង់ទៅវិញនោះនឹងរស់នៅមិនបានសុខឡើយកូនគិតមើលចុះការដែលត្រូវឃើញមុខគ្នានឹងរស់នៅជាមួយមនុស្សដែលមិនស្មោះត្រង់នោះតើមានការចង្អៀតចង្អល់តូចចិត្តលំបាកចិត្តយ៉ាងណាកូនគង់តែគិតឃើញមិនខានដូច្នេះតើប្តីប្រពន្ធមិនត្រូវប្រព្រឹត្តជាមនុស្សនៅក្រៅបេះដូងរបស់គូក្រងឡើយពោលគឺមិនត្រូវក្បត់ចិត្តគ្នាមនុស្សយើងបើសំបីតែសច្ចៈចំពោះគូក្រងដែលខ្លួនស្រឡាញ់រក្សាមិនបានទៅហើយតើត្រូវរក្សាអ្វីឲ្យគូក្រងរបស់ខ្លួនបានទៅហើយនឹងត្រូវរក្សាសេចក្តីល្អអ្វីដតៃទៀតបានដែរទៅការដែលគូជឿទុកចិត្តនឹងយុសសេរីរបស់មនុស្សយើងនោះគឺចាប់ផ្ដើមពីសច្ចៈនេះឯងមានតែមនុស្សដែលរក្សានៅសច្ចៈមានការស្មោះត្រង់ប៉ុណ្ណោះដែលគួរឲ្យជឿទុកចិត្តបានចំណែកមនុស្សដែលខ្វះសច្ចៈសំបីតែជាមួយនឹងគូក្រងរបស់ខ្លួនឯងហើយទៅមានសច្ចៈជាមួយនឹងអ្នកដទៃនោះជាការលំបាកនឹងឲ្យជឿណាស់គ្រប់ទីកន្លែងដែលគេតែងប្រកាន់រហូតមកគឺថាជាការអាប់អោនកិត្តិយសខ្លាំងណាស់ក្នុងរឿងដែលមិនមានចិត្តមួយថ្លើមមួយហើយទៅរំលែកចែកកាយចែកចិត្តឲ្យដល់អ្នកដទៃជាពិសេសស្ត្រីខ្មែរ
បើកូនប្រុសស្រីមានបំណងចង់ជួបគ្នាជាភរិយាស្វាមីឲ្យមានសេចក្តីសុខសាន្តតភពជាតិកំណើតរហូតដល់បរមសុខគឺព្រះនិព្វានកូនត្រូវតែជាគូក្រងដែលមានសទ្ធាស្មើគ្នាមានសិលស្មើគ្នាមានការបរិច្ចាគស្មើគ្នានិងមានបញ្ញាស្មើគ្នាព្រមទាំងចេះនិយាយស្ដាប់គ្នាមានហេតុមានផលជាគោលកាន់យកមិនចចេះអាងអញយ៉ាងនេះអាងអញយ៉ាងនោះឡើយព្រមល្ងងខ្លះល្អណាស់កូនកូនជាទីស្រឡាញ់ការដែលយើងធ្វើជាមនុស្សមានទឹកចិត្តមានការស្មោះត្រង់និងមានការស្រឡាញ់យុត្តិធម៌នោះអ្នកដតីគេអាចមើលមកថាយើងល្ងងមិនចេះរកស៊ីមិនចេះចង់មានចង់បានមិនចេះឆក់ឱកាសកូនហើយព្រមឲ្យគេថាទៅចោះព្រមឲ្យគេថាល្ងងល្អជាងកូនជាមនុស្សមិនមានទឹកចិត្តមិនមានសុចរិតស្មោះនិងមិនមានយុត្តិធម៌កូនធ្វើការដោយស្មោះត្រង់មានទឹកចិត្តចំពោះអ្នកដតី slot boat ត្រឹមត្រូវសូម្បីមិនសូវមានទ្រព្យលើសពីការប្រើប្រាស់ដោយគេក៏ដោយតែកូនសប្បាយចិត្តគ្រួសារយើងអាចខ្វះខាតខ្លះប៉ុន្តែមានការកក់ក្ដៅរស់នៅឃើញមុខគ្នាមិនគិតខ្វល់ឬរង្គៀសចិត្តក្នុងរឿងអ្វីច្រើនឡើយរវាងការមានបានទ្រព្យសម្បត្តិតែមិនមានការកក់ក្ដៅនិងមានការកក់ក្ដៅគ្រាន់តែមិនសូវមានទ្រព្យពីរយ៉ាងនេះតើកូនជ្រើសរើសយកមួយណាមានមនុស្សមួយចំនួនមានមុខមានមាត់ក្នុងសង្គមមានពេលវេលាដើរតាក់តងយកចិត្តយកថ្លើមអ្នកដតីជាងមានពេលនៅជាមួយគ្រួសាររបស់ខ្លួនឯងឬក៏ត្រូវស្ទុះទៅលិចស្ទុះទៅកើតដើម្បីរក្សាផលប្រយោជន៍របស់ខ្លួនរហូតមិនមានលះហើយឲ្យពេលទៅផលប្រយោជន៍ខាងក្រៅផ្សេងផ្សេងច្រើនជាងឲ្យដល់គ្រួសារឬពំនៅសោតត្រូវប្រឹងប្រែងព្យាយាមប្រជុំប្រជែងអ្នកតូចអ្នកធំដើម្បីផលប្រយោជន៍នោះនោះដូច្នេះឯងដែលគាត់គិតថាខ្លួនគាត់ឆ្លាតបានជាភ្លេចថាព្រោះការឆ្លាតរបស់ខ្លួននោះឯងបានធ្វើឲ្យខ្លួនមិនមានពេលបរិភោគឬបរិភោគខុសពេលមិនមានពេលដេកមិនមានពេលសម្រាកនិងមិនមានពេលឲ្យដល់គ្រួសារគ្រប់គ្រាន់ធ្វើឲ្យគ្រួសារខ្វះភាពកក់ក្ដៅកូនហើយពិតមែនហើយថាក្នុងគ្រួសារចាំបាច់ត្រូវមានប្រាក់ប៉ុន្តែមិនមែនឲ្យតែមានប្រាក់គឺមានសុភមង្គលមានភាពកក់ក្ដៅក្នុងចិត្តក្នុងជីវិតទៅសពគ្រប់នោះទេមានស្ត្រីជាភរិយាច្រើនណាស់ដែលមិនខ្វះទ្រព្យសម្បត្តិមានសត្វតែរបស់ល្អរបស់ថ្លៃប៉ុន្តែជាប្រក្តីមានមុខអាប់ស្រពោនព្រោះខ្វះភាពកក់ក្ដៅពីស្វាមីនោះឯងមនុស្សដែលគិតថាខ្លួនឯងឆ្លាតតែមិនមានពេលដេកនៅផ្ទះត្រូវចោលប្រពន្ធចោលកូនជារឿយៗខ្វះការស្មោះត្រង់មួយនឹងមួយខ្វះធម៌សន្តោសល្មោបលោភលន់រកស៊ីទុច្ចរិតខ្វះយុត្តិធម៌លក្ខកូនហើយក្នុងរឿងទាំងអស់នេះបើគេថាកូនល្ងងមែនតែនព្រោះមិនចេះដូចគេគឺជាការល្អណាស់កូនចេះត្រឹមតែការងាររបស់កូនដោយទឹកចិត្តសុចរិតស្មោះត្រង់គ្រួសារមានភាពកក់ក្ដៅដូច្នេះកូនត្រូវរស់នៅដោយសេចក្តីសុខសប្បាយក្បាលដល់ខ្នើយកូនដេកលក់មិនចាំបាច់យកដៃកងថ្ងាស់ឡើយណាកូនឲ្យអភ័យ
កូនជាទីស្រឡាញ់ក្នុងលោកនេះมันមានអ្នកណាដែលធ្វើអ្វីត្រឹមត្រូវឬល្អទៅទាំងអស់នោះឡើយព្រោះថាគឺជាអ្នកនៅមានកិលេសដែលជាគ្រឿងសៅមកចិត្តហើយក៏มันមានអ្នកណាធ្វើអ្វីឲ្យត្រូវចិត្តយើងគ្រប់បែបយ៉ាងនោះដែរចំណែកយើងក៏ដូចគ្នាទោះជាយើងខំប្រឹងធ្វើល្អធ្វើត្រូវទៅគ្រប់យ៉ាងក៏ដោយក៏គង់មានគេទាស់ចិត្តនឹងយើងដែរអ្នកដតីគេធ្វើខុសមានការខ្វះខាតឬធ្វើអ្វីមិនត្រូវចិត្តមិនត្រូវអធិស្ឋានរបស់កូនកូនត្រូវចេះឲ្យអភ័យដល់គេកុំប្រកាន់កុំខឹងក្រោធនិងកុំទៅឆ្លោះប្រកែកទោះតែងអ្វីនឹងគេឡើយកូនត្រូវនៅស្ងៀមឲ្យបានល្អបើមានអ្វីត្រូវបកស្រាយកូនត្រូវមើលឱកាសមើលអ្នកដតីហើយចិត្តរបស់កូនត្រូវតែត្រជាក់មិនក្តៅក្រហាយពិចារណាឃើញហេតុឃើញផលច្បាស់សិនសឹមនិយាយកូនត្រូវចាំពាក្យនេះទុកថារិស្សីអាងបន្លាការពារខ្លួនប្រាជ្ញអាងច្បាប់ក្បួនការពារខុសជន់ពីលគ្មានអាងអ្វីទាំងអស់អាងតែឆ្លោះតតល់កម្លាំងបាយកាលកូនឲ្យអភ័យដល់គេហើយអ្នកដែលសប្បាយចិត្តគឺកូននឹងឯងការចងនៅសេចក្តីក្រោធទុកគឺជាការចងដំភ្លើងនឹងចិត្តត្រូវគិតអាឃាតព្យាបាទគិតរកឧបាយបៀតបៀនគេរឿយរឿយជាដើមមានតែអាក្រក់ប៉ុណ្ណោះមិនមានអ្វីល្អឡើយការឲ្យអភ័យម្យ៉ាងទៀតគឺការឲ្យមិនមានភ័យដល់អ្នកដតីបានសេចក្តីថាធ្វើខ្លួនរបស់យើងមិនឲ្យមានពឹសមិនឲ្យមានភ័យដល់អ្នកដតីមិនបង្កការភ័យខ្លាចសេចក្តីក្តៅក្រហាយផ្សេងផ្សេងឲ្យដល់អ្នកណាឡើយកូនត្រូវធ្វើខ្លួនឲ្យគេស្គាល់ចិត្តជាគ្នាឯងមិនមានស្នៀតមិនក្រឡេចក្រឡុចនិងជាទីទុកចិត្តរបស់អ្នកដតីធ្វើយ៉ាងនេះឈ្មោះថាឲ្យអភ័យកូនត្រូវយល់ថាការឲ្យអភ័យគឺការឲ្យសេចក្តីល្អដល់ខ្លួនកូនឯងនឹងឯងអ្នកផងទាំងពួងគេទុកចិត្តប្រកលការងារសំខាន់ៗឲ្យកូនធ្វើខុសអំពីមនុស្សដែលមានពឹសមនុស្សដែលមានពឹសទុកចិត្តមិនបានទៅទីណាណាគេមិនចង់ឲ្យចូលចិត្តនៅក្នុងទីណាណាគេខ្លាចគេបារម្ភធ្វើការអ្វីៗគេមិនទុកចិត្តវាជាការមិនល្អគ្រប់យ៉ាងចូលកូនកុំជាមនុស្សមានពឹសមានភ័យដល់អ្នកដតីឡើយបើកូនឲ្យអភ័យដល់អ្នកដតីបានកូននឹងបានសុខសប្បាយបើកូនធ្វើខ្លួនមិនឲ្យមានពឹសមានភ័យដល់អ្នកដតីបានកូននឹងនៅក្នុងទីណាក៏បានមិនមានអ្នកណារង្គៀសភ័យព្រួយបារម្ភអ្វីឡើយដូច្នេះកូនត្រូវហ្វឹកហាត់ឲ្យអភ័យកុំទៅគិតថាជាការអន់ខ្សោយខូចយសខូចស័កព្រោះការឲ្យអភ័យនោះដោយហេតុតែមនុស្សយើងស្រឡាញ់យសស្រឡាញ់ស័កប្រកាន់អំណាចខ្លាំងក្លាពេកទៅនឹងឯងតើបត្រូវមកបង្កកម្មពីនឹងគ្នាមិនមានទីបំផុតមិត្តសម្លាញ់រហូតក្នុងជីវិតកូនជាទីស្រឡាញ់កូនធ្លាប់គិតដែរទេថាមិត្តដែលល្អជាទីបំផុតរបស់មនុស្សយើងគឺសិភៅសិភៅជាមិត្តរបស់យើងបានគ្រប់ពេលវេលាមិនថាពេលសោកពេលទុក្ខពេលសោកសៅឬពេលអត់សោកឡើយរមែងជាប់តាមយើងទៅបានគ្រប់កន្លែងទោះជានៅក្នុងព្រៃនៅនឹងភ្នំនៅកណ្ដាលសមុទ្រហើយរហូតដល់មែនតែនគឺនៅក្នុងបន្ទប់គេងមិនថាកូនជាអ្វីកូននៅក្នុងទីណា
កូនកុំចោលសិភៅបើកូនចោលសិភៅគឺស្មើគ្នានឹងចោលមិត្តដ៏ល្អរបស់កូនចូលកូនព្យាយាមអានសិភៅឲ្យបានច្រើនហើយកូនត្រូវចេះជ្រើសរើសសិភៅសម្រាប់អានកុំឲ្យខាតពេលពាក្យទូន្មានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធដែលកូនបានអានឬស្ដាប់គឺជាផែនទីនៃជីវិតរបស់កូនសិភៅល្អមួយក្បាលស្មើនឹងមិត្តល្អម្នាក់សិភៅអ្វីអ្វីដែលកូនអានហើយចូលកូនពិចារណាថាគួរជឿតាមអ្នកសរសេរឬមិនជឿព្រោះអ្នកសរសេរមានច្រើនប្រភេទមានការគិតនិងចំណេះដឹងផ្សេងផ្សេងគ្នារីឯចេតនាក៏ផ្សេងផ្សេងគ្នាដែរដូច្នេះកូនត្រូវពិចារណាឲ្យច្រើនកុំទាន់អាលជឿចូលកូនចាំទុកថាសិភៅគឺជាខួរក្បាលរបស់អ្នកសរសេរដូច្នេះបើកូនអានសិភៅល្អល្អឈ្មោះថាជាការបញ្ចូលខួរក្បាលរបស់អ្នកចេះដឹងមកក្នុងខួរក្បាលរបស់កូនទោះជាពេលថ្ងៃក៏ដោយក្នុងផ្ទះរមែងងងឹតបើគេបាត់ទ្វារបាត់បង្អួចអស់យ៉ាងណាមិញបើកូនបាត់ភ្នែកបាត់ត្រចៀកពោលគឺមិនអានមិនស្ដាប់នៅសុភាសិតរបស់អ្នកចេះដឹងទេវិញ្ញាណរបស់កូននឹងត្រូវងងឹតដូចជាផ្ទះដែលបាត់ចិត្តយ៉ាងនោះឯងដើម្បីឲ្យបានទៅជាមនុស្សល្អកូនត្រូវ1ស្វែងរកការចេះដឹងមកដាក់ខ្លួនកុំចំណាយពេលអត់ប្រយោជន៍2ប្រព្រឹត្តតាមការចេះដឹងយកការចេះដឹងជានិយោជនៃជីវិតកុំឲ្យតណ្ហាដឹកនាំជីវិតឡើយចូលកូនសម្លាញ់ធ្វើជាមិត្តរបស់អ្នកប្រាជ្ញទាំងឡាយតាមរយៈនៃការអានសៀវភៅចុះសេចក្តីចម្រើននឹងមានដល់កូនជាពិតប្រាកដសតហណោអរហតំធម្មំនពានបត្តយាទី1ជឿធัวព្រះអរហន្តាធัวល្អអស្ចារ្យនាំដល់នពានសុសោសាំងលភតេបញ្ញំទី2ចិត្តំប្រឹងស្ដាប់ដោយឃ្លានព្រះធัวទេសនាតាមព្រះទូនមានគោរពធម្មទានបានមានបញ្ញាអបមត្តោវិចខណោពីនេះជាសោបើកទ្វារមោហា1មិនប្រមាទ1ពិចារណាប្រាជ្ញាភ្លឺថ្លាដោយអង្គ4នេះសម្បត្តិមនុស្សល្អកូនជាទីស្រឡាញ់ពេលដែលកូននៅក្នុងសង្គមហើយត្រូវតាក់ទងជាមួយអ្នកដទៃកូនត្រូវរៀបចំរឹកពីឲ្យល្អនិយាយពាក្យពីរោះព្រមទាំងត្រូវរៀបចំខ្លួនប្រាណសំលៀកបំពាក់ឲ្យបានល្អផងនេះជាការចាំបាច់ណាស់ព្រោះដើម្បីជាការសម្ដែងបញ្ជាក់ថាកូនជាមនុស្សល្អការដែលបានអប់រំបន្ទុំឧបនិស្ស័យមកល្អតើបសម្ដែងអាកប្បកិរិយាចេញមកល្អគេហៅមនុស្សល្អដូចនេះថាអ្នកមានសម្បត្តិមនុស្សល្អអ្នកមានសម្បត្តិមនុស្សល្អរមែងមានប្រៀបលើមនុស្សដែលខ្វះនូវគុណធម៌គុណសម្បត្តិទាំងនេះក្នុងគ្រប់រឿងទាំងអស់ទាំងការនិយមរាប់អានការឲ្យនូវភាពស្និទ្ធស្នាលការឲ្យនូវភាពទុកចិត្តរហូតដល់ប្រគល់ការងារមុខនាទីសំខាន់សំខាន់ឲ្យធ្វើទៀតផងជាដើមសម្បត្តិមនុស្សល្អគឺការសម្ដែងអាកប្បកិរិយាចេញមកមានសភាពរៀបរយត្រឹមត្រូវគួរកយគុណមិនទាស់ភ្នែកមិនទាស់ត្រចៀកពេញទៅដោយភាពទន់ភ្លន់និងការគោរពកោតក្រែងកូនគួរហ្វឹកហាត់នៅសម្បត្តិមនុស្សល្អទុកជាសម្បត្តិប្រចាំខ្លួនមានជាអាចគឺតែងខ្លួនដោយសម្លៀកបំពាក់សមរម្យនឹងវ័យមិនដោះសម្លៀកបំពាក់ក្នុងទីសាធារណៈ
ពាក់អាវត្រឹមត្រូវនៅចំពោះមុខភ្ញៀវមានភាពទន់ភ្លន់បន្ទន់ខ្លួនចេះក្រាបសំពះធ្វើការគោរពចំពោះអ្នកធំនិយាយស្ដីសង្រួមមាត់មិននិយាយឲ្យឮសំឡេងខ្លាំងខ្លាំងកោកាលោឡាក្នុងទីសាធារណៈឬក្នុងទីប្រជុំមនុស្សមិននិយាយច្រែកកាត់ក្នុងពេលដែលអ្នកធំកំពុងសន្ទនាគ្នាចេះក្រែងចិត្តអ្នកដតីពេលទទួលទានអាហារក៏សង្រួមមិនវឹបវាប់ប្រញាប់ដោយខ្លាចអស់ម្ហូបមិននិយាយក្នុងពេលមានអាហារក្នុងមាត់និងក្រោកនិងអង្គុយក៏សង្រួមប្រយ័ត្នត្រួតត្រាមើលសពមើលគ្រប់សម្បត្តិមនុស្សល្អជាហេតុនាំឲ្យមនុស្សយើងមានមន្តស្នេហ៍គួរស្រឡាញ់និងជាមនុស្សជាហេតុឲ្យអ្នកធំស្រឡាញ់អាណិតប្រាថ្នានឹងជួយទំនុកបម្រុងក្នុងរឿងផ្សេងផ្សេងសម្បត្តិមនុស្សល្អគឺជាអភរណៈគ្រឿងប្រដាប់តែងខ្លួនគួរជាទីរីករាយនិងរាប់អានដល់មនុស្សទាំងឡាយគ្រប់ទីកន្លែងគួរស្កកងើយឆ្កើតបង្កើតខកចិត្តមនុស្សស្កកមានពិតគំនិតដាបដុនកើតមកជាមនុស្សស៊ីជុះអស់ទុនជីវិតទីរុនគ្មានគុណតម្លៃមនុស្សយើងផលិតជីវិតខ្លួនឯងរៀបចំតាក់តែងចាត់ចែងរាល់ថ្ងៃប្រាជ្ញសាងជីវិតពិតដោយចរណៃមាសប្រាក់កលៃបីដូចមនុស្សខ្លៅប្រាជ្ញសាងជីវិតពិតដោយជាផ្កាយកោចោមិនណាយតម្រង់ទឹះដៅឆ្លងកាត់លៀបយោះចិត្តអត់មងសៅតម្រង់ទឹះដៅគុណភាពជីវិតពីលស្រឡាញ់ខ្លួនពួនស៊ីថ្នាំពឹសជីវិតស្នោត្រឹសរើសកំហៈលិតស្លឹកឈើចាក់មែជ្រែកខ្យល់វបរិតគ្មានគោលដៅពិតជីវិតអន្តពាលការក្រែងចិត្តកូនជាទីស្រឡាញ់កាលបើកូននឹងធ្វើអ្វីមិនថានឹងធ្វើក្នុងផ្ទះរបស់ខ្លួនឯងឬនឹងធ្វើនៅទីដតីណាណាបើការងារដែលនឹងធ្វើនោះអាចប៉ះពាល់ដល់អ្នកជិតខាងធ្វើឲ្យគេរំខានឬក្តៅក្រហាយចិត្តកូនត្រូវប្រយ័ត្នឲ្យណាស់កូនកុំធ្វើអ្វីអ្វីតាមចិត្តចង់ឬប្រកាន់សិទ្ធថាធ្វើបាននោះឡើយកូនត្រូវចេះក្រែងចិត្តអ្នកដតីខ្លះផងដូចជានៅផ្ទះជាប់គ្នានៅបន្ទប់ជាប់គ្នាឬនៅបន្ទប់ជាមួយគ្នាជាដើមការក្រែងចិត្តគ្នានេះល្អណាស់នាំឲ្យមិនឆ្លោះគ្នាមិនទាស់ចិត្តគ្នាទទេទទេកូនសាងមិត្តល្អជាងសាងសត្រូវសាងសត្រូវមិនល្អទេកូនកុំចេះតែគិតថាអ្នកណាស្អប់ស្អប់ទៅទាំងកូនខ្លួនឯងក៏កុំចូលចិត្តស្អប់អ្នកដតីឡើយបើចាំបាច់កូននឹងធ្វើអ្វីកូនត្រូវប្រាប់ឲ្យគេដឹងជាមុនឬរឹតតែល្អណាស់ទៅទៀតនោះគឺកូនសូមអនុញ្ញាតពីគេរឿងនេះมันមានខូចខាតអ្វីឡើយកាលដែលកូនចេះក្រែងចិត្តអ្នកដតីនោះគេក៏នឹងក្រែងចិត្តកូនវិញដែរហើយគេសប្បាយចិត្តនឹងអនុញ្ញាតហើយគេអាចទ្រាំបានក្នុងកិច្ចការដែលកូនធ្វើនោះគឺគេមិនក្តៅក្រហាយចិត្តដោយគិតថាកូនរំខានគេឡើយសូមឲ្យកូនយកចិត្តគេមកដាក់ចិត្តកូនមានខ្លួនឯងជាឧបមាចិត្តយើងចិត្តគេកុំធ្វើអ្វីៗតាមតែចិត្តខ្លួនឯងឲ្យសោះសូមឲ្យកូនចាំទុកថាការក្រែងចិត្តជាសម្បត្តិរបស់មនុស្សល្អជាក្រមួនស្នេហ៍ជាមារយាទក្នុងសង្គមនិងជាសុជីវធម៌ធ្វើមិនឲ្យទាស់ចិត្តអ្នកដតីផងលើកតួយ៉ាងដូចជានៅក្នុងបន្ទប់ប្រជុំឬកន្លែងសម្ដែងធម៌ទេសនា
អ្នកដតីគេតាំងចិត្តស្ដាប់តែយើងគិតតែជជែកធ្វើឲ្យអ្នកដតីរំខានត្រជាយើងប្រកបអាជីពឬជួសជុលអ្វីដែលនាំឲ្យមានសំឡេងរំខានដល់អ្នកចិត្តខាងធ្វើឲ្យគេក្តៅក្រហាយចិត្តដូចនេះយើងត្រូវក្រែងចិត្តត្រូវប្រាប់គេខ្លះផងយកចិត្តគេផងបាននឹងត្រូវធ្វើយូរក៏ត្រូវក្រែងចិត្តគេឲ្យខ្លាំងយ៉ាងនេះនឹងមិនមានរឿងអ្វីច្រើនទៅនោះទេកូនកុំគិតបែបអ្នកលេងថាមានរឿងក៏មានការគិតបែបនេះជាការគិតរបស់មនុស្សឃើញតែពីបានគិតតែពីខ្លួនឯងមិនគិតដល់ចិត្តថ្លើមអ្នកដតីផងចូលកូនកុំគិតយ៉ាងនេះឡើយវាជារឿងដែលគួរឲ្យអៀនខ្មាស់ណាស់ពុទ្ធជននៅល្ងង់លងក្នុងកិលេសដូច្នេះចូលប្រឹងកុំខឹងពាសវាលសែបគប់បណ្ឌិតពិតកុំរយាលកុំខ្ជិលដេកត្រៀលកុំអួតខ្លួនឯងមើលចុះភ្នំធំក៏គង់រលាយទឹកបឹងទាំងឡាយហួតដោយសោសែងខ្លួនយើងតូចម្លឹងត្រូវប្រឹងកោតក្រែងកុំលើខ្លួនឯងត្រូវក្រែងចេះគេទោះបីត្រង់គ្រឿងរងរឿងដោយយោះដើរអួតរឹកខ្ពស់យោះសូនទទេត្រង់ចិត្តដោយធัวកាយមិនទំនេរមកត់សិលលើសេគេឯងបានសុខប្រយ័ត្នពាក្យផ្អែមកូនជាទីស្រឡាញ់កូនគួរប្រយ័ត្នពាក្យនិយាយរបស់អ្នកដតីដោយចំពោះពាក្យផ្អែមល្ហែមទឹកអំពៅទឹកថ្នោតដែលមានរសផ្អែមកាលបើຕົកយូរទៅហើយត្រូវផ្សំនឹងមេផងក៏ខ្លាយទៅជាគ្រឿងស្រវឹងយ៉ាងណាមិញពាក្យសម្ដីផ្អែមល្ហែមរបស់មនុស្សខ្លះក៏អាចធ្វើឲ្យយើងស្រវឹងបានយ៉ាងនោះដែរការបើស្រវឹងហើយក៏ធ្វើឲ្យវង្វេងភ្លេចខ្លួនបាត់បង់ស្មារតីខូចប្រក្រតីដែលធ្លាប់តែរៀបសារហូតដល់មានពេលខ្លះត្រូវអស់មាសអស់ប្រាក់ទៀតផងព្រោះជឿពាក្យផ្អែមល្ហែមរបស់គេចូលកូនពិចារណាឲ្យបានល្អអ្នកណាអ្នកណាមកនិយាយផ្អែមល្ហែមលើកដំកើងកូនថាកូនល្អយ៉ាងនេះពូកែយ៉ាងនោះកូនត្រូវតែប្រយ័ត្នឲ្យមែនតែនកុំប្រញាប់ស៊ីចូលរីករាយសប្បាយភ្លេចខ្លួនឲ្យសោះបើកូនមិនស្រវឹងនឹងពាក្យផ្អែមល្ហែមរបស់អ្នកដតីទេកូននឹងមិនក្តៅក្រហាយស្ដាយក្រោយឡើយត្រីដែលស្លាប់ទៅហើយមួយចំណែកនោះព្រោះត្រូវគេបញ្ឆោតដោយនុយដោយលំនៅឋានជាដើមបើវាមិនតាក់ចិត្តជាប់នឹងគ្រឿងបញ្ឆោតទេវាក៏នឹងមិនស្លាប់ដែរក្នុងរឿងនេះកូនត្រូវតែចេះប្រយ័ត្ននឹងអវយវ័យគ្រប់យ៉ាងមិនចំពោះតែពាក្យផ្អែមល្ហែមរបស់អ្នកដតីប៉ុណ្ណោះឡើយពោលគឺប្រយ័ត្នចំពោះគ្រឿងបោកបញ្ឆោតក្នុងលោកកុំឲ្យស្លាប់ដោយត្រីដែលចាប់នុយនោះកូនហើយប្រយ័ត្នជាស្មារតីប្រយ័ត្ននឹងអវ័យគឺល្អទាំងអស់កូនត្រូវចាំពាក្យក្នុងសិភៅកូនមានឪពុកថាផ្លេចអវ័យផ្លេចបានតែបើផ្លេចប្រានឈានធ្លាក់រណ្ដៅបើបានជាភ្លាត់មិនទាន់ធ្លាក់ជ្រៅប្រឹងឡើងណាបើកំនៅនាំជ្រុលខូចអវ័យមិនគ្រោះតែបើខូចឈ្មោះមិនងាយជួសជុលកូនត្រូវប្រយ័ត្នកុំងប់ងងុលកាមជាគ្រឿងពលខូចអស់ទាំងខ្លួនខូចខ្លួនខូចឈ្មោះខូចនេះពេញគ្រោះរស់លែងសុបសួនតែទោះយ៉ាងណាកុំឲ្យខូចផ្ទួនត្រូវប្រឹងកែខ្លួនកុំចោលអាត្មាចោលអ្វីចោលបានតែកុំចោលប្រាណក្នុងវដ្តសង្សារព្រោះតែលោកនេះឥតមាននរណា
ជួយស្រង់អាត្មាក្រៅពីខ្លួនឡើយកូនត្រូវរក្សាការពារអាត្មាឲ្យបានដល់ត្រើយដោយការប្រយ័ត្ននិងមិនកន្តើយប្រយ័ត្ននឹងហើយជាព្រះក្នុងខ្លួនប្រយ័ត្នជាម្ដាយញាំងកូនទាំងឡាយឲ្យកើតមាំមួនអត់ធន់ជាឪរក្សាក្រងស្ងួនគុណធម៌ក្នុងខ្លួនដោយខែខាងខ្នើតខន្តីដោយឆ្នាំលែបជាប្រចាំរសជាតិល្វែងឆើតលំបាកទ្រាំណាស់លុះដល់ផលកើតរសជាតិល្វែងឆើតមានគុណក៏បងសរសើរនិន្ទាជាខ្យល់មាត់កូនជាទីស្រឡាញ់ពេលមានអ្នកដតីមកនិន្ទាឬសរសើរកូនកូនត្រូវតាំងសតិឲ្យល្អកុំបណ្តោយទៅតាមខ្យល់មាត់របស់គេជាដាច់ខាតកូនត្រូវគិតមើលតើពាក្យសរសើរឬនិន្ទានោះពិតឬយ៉ាងណាអាក្រក់តាមគេថាដែរឬទេបើថាពិតយ៉ាងនោះមែនក៏មិនគួរខឹងក្រោធនឹងគេបើថាមិនពិតទេគ្រាន់តែកូនគិតថាគេមិនស្គាល់ឬមិនដឹងរឿងរបស់កូនតាមពិតប៉ុណ្្នឹងទៅដូច្នេះរឿងរាវក៏មិនរៀលដាលទៅធំដុំអ្វីឡើយម្យ៉ាងទៀតបើថាកូនល្អតាមការសរសើររបស់គេមែនក៏បញ្ជាក់ថាគេដឹងរឿងរបស់កូនតាមពិតគ្រាន់តែប៉ុណ្្នឹងឯងតែបើមិនល្អដោយគេសរសើរទេកូនក៏មិនគួររីករាយសប្បាយចិត្តព្រមទទួលយកអ្វីដែលមិនមែនជាការពិតនោះដែរបើគិតបានធ្វើចិត្តបានដោយពលមុខនេះក៏រមែងមិនមានអាការៈឡើងចុះនៃចិត្តទៅតាមពាក្យនិន្ទានិងពាក្យសរសើរដែរនិន្ទាឬសរសើរគ្រាន់តែជាខ្យល់មាត់របស់មនុស្សដែលបក់ផាត់មកដល់ហើយក៏ហួសទៅវាមិនអាចធ្វើឲ្យយើងល្អឬអាក្រក់បានឡើយអ្នកណាវង្វេងទៅជាមួយនឹងពាក្យសរសើរឬនិន្ទាអ្នកនោះនឹងកើតរោគសរសៃប្រសាទឬរហូតដល់វិកលចរិតជាពិតប្រាកដពំខាននៅពេលគេដើរហាលថ្ងៃគេថាថ្ងៃក្តៅអាក្រក់ណាស់លុះដល់គេហាលអស់ឬសំពត់អាវគេថាថ្ងៃក្តៅល្អមានអវ័យផ្គប់ចិត្តមនុស្សលោកត្រូវគ្រប់យ៉ាងនិងគ្រប់គ្នាទៅកូនត្រូវចាំពាក្យក្នុងសិភៅម៉ែព្រះច័ន្ទនឹងថ្ងៃឥតមានដឹងអវ័យតែត្រូវប្រុសស្រីនិន្ទាសសាពពកឫស័តដូចមានស្លាប់ហើយភ្លៀងខ្យល់ដេកដាគេថាទាំងអស់បុះជាប្រសង់នៅកេរិគុណធ្វើចៅលួចប្លន់គេតន់ដាក់ខ្នោះត្រាស់ជាព្រះពុទ្ធនៅគេមិនស្មោះធัวល្អឥតខ្ចោះគង់មានគេស្អប់សសាណន្ទាមានពីបុរាណកាន់យកមិនបានតាមពាក្យទោះគប់បើកូនតាមប្រាជ្ញកូននឹងមានភ័ព្ភត្រូវមួយខុស10កុំយកខាងច្រើនសំឡឹងមនុស្សល្អឬអាក្រក់កូនជាទីស្រឡាញ់ការដែលកូនលើកដំកើងឬព្រមទទួលអ្នកណាថាជាមនុស្សល្អនោះកូនត្រូវសំឡឹងមើលឲ្យបានសពគ្រប់និងឲ្យជាក់លាក់ជាមុនសិនកូនត្រូវសំឡឹងមើលឲ្យបានយូរខែយូរឆ្នាំកុំគិតតែចំពោះមកកូនប៉ុណ្ណោះគេអាចល្អចំពោះកូនគឺគេជួយកូនគេនិយាយល្អរកកូនជាដើមម្លោះហើយកូនមិនបានមើលឲ្យសពគ្រប់កូនក៏គិតថាគេជាមនុស្សល្អអញ្ចឹងទៅតាមពិតមនុស្សដែលល្អចំពោះកូនមិនទាន់ប្រកាសថាគេជាមនុស្សល្អពិតនោះទេព្រោះគេអាចសម្លឹងអ្វីពីកូនឬកូនអាចធ្វើនៅអ្វីដែលគេត្រូវការឲ្យគេបានឬយ៉ាងហោចព្រោះ
កូនមិនបានទៅជំទាស់នៅផលប្រយោជន៍អ្វីរបស់គេទៅគេធ្វើល្អនឹងកូនទៅពុំនោះសោទេគឺព្រោះកូនជាប្តីជាប្រពន្ធឬជាបងប្អូនជាមួយនឹងគេមនុស្សដែលល្អពិតពិតនោះគឺល្អចំពោះកូនផងល្អចំពោះអ្នកដតៃផងមានទំនងដូចគ្នាដែរដែលគេធ្វើល្អចំពោះអ្នកដតៃតែมันបានធ្វើល្អចំពោះមកលើកូនគឺมันមិនបានសេចក្តីថាគេជាមនុស្សมันល្អនោះទេមនុស្សដែលมันល្អនោះគឺត្រូវมันល្អទាំងចំពោះកូនផងទាំងចំពោះអ្នកដតៃផងដែលម៉ែឪលើកយករឿងនេះមកប្រាប់ដល់កូនក៏ដើម្បីឲ្យកូនដឹងទុកតទៅមុខនឹងมันបានជាគេងាយងាយมันត្រូវបានគេបោកបញ្ឆោតម្យ៉ាងទៀតកូននឹងมันបានពោលរកអ្នកដតៃណាណាថាគេជាមនុស្សល្អឬมันល្អដោយងាយងាយនោះឡើយគឺម៉ែឪមិនចង់ឲ្យកូនសម្លឹងមើលមនុស្សក្នុងផ្នែកល្អឬផ្នែកអាក្រក់ដោយចំណែកតែម្ខាងតែម្ខាងនោះឯងថ្នាំរក្សាចិត្តកូនជាទីស្រឡាញ់ដែលឈ្មោះថាទុកហើយគឺมันមានអ្នកណាប្រាថ្នាឡើយប៉ុន្តែគ្រប់គ្នាក៏រមែងមានទុកជាប់តាមមានទុកខ្លាំងមានទុកតិចចេះតែមានជាធម្មតាទាំងដែលគ្រប់គ្នាមិនប្រាថ្នានោះឯងទុកមាន2យ៉ាងគឺទុកផ្លូវកាយនិងទុកផ្លូវចិត្តទុកផ្លូវកាយរំងាប់បានដោយអាហារគ្រឿងស្លៀកពាក់ទីនៅអាស្រ័យនិងថ្នាំកែរោគឯទុកផ្លូវចិត្តវិញត្រូវរក្សាដោយព្រះធម៌ព្រះធម៌ជាថ្នាំកែរោគផ្លូវចិត្តជាថ្នាំកម្លាំងជំនួយឲ្យចិត្តមានកម្លាំងមានសុខភាពល្អនិងជាទីពឹងផ្លូវចិត្តមនុស្សយើងកាលដែលមានរោគផ្លូវកាយបានអាហារបានថ្នាំជាដើមមកបរិភោគថែរក្សាក៏ស្ងប់រម្ងាប់ទៅនៅរោគផ្លូវកាយនោះឯចំណែករោគផ្លូវចិត្តវិញគឺចាំបាច់ត្រូវតែយកព្រះធម៌មកថែរក្សាទៅបានសេចក្តីនេះកូនត្រូវតែយល់ឲ្យបានច្បាស់មនុស្សណាដែលមិនឃើញការពិតដូច្នេះមនុស្សនោះនៅពេលមានទុក្ខផ្លូវចិត្តកើតឡើងក៏រមែងជាទុក្ខដោយប្រះចាកទីពឹងសោកសៅពោលរៀបរាប់ឬក៏ស្រែកលោឡាបន្ទោសនេះបន្ទោសនោះចំណែកមនុស្សដែលមានបញ្ញាដឹងទុក្ខផ្លូវចិត្តថាជារោគរមែងស្ដាប់ធម៌រៀនធម៌ពិចារណាធម៌និងបដិបត្តិតាមធម៌ដើម្បីរក្សារោគចិត្តឲ្យដូចជាការរក្សារោគផ្លូវកាយដែរម្លោះហើយក៏ជាអ្នកមានព្រះធម៌ជាទីពឹងសំបីជួប្រទេសជាមួយនឹងទុកក៏អាចកំចាត់ទុកក្នុងចិត្តបាននិងអាចរកសេចក្តីសុខបានក្នុងជីវិតដែលជាសុខប្រសើរទុះទៀតផងការព្យាបាលរោគផ្លូវកាយមិនរើសវ័យថាក្មេងឬចាស់ឡើយឲ្យតែមានជំងឺគឺត្រូវតែព្យាបាលយ៉ាងណាការរក្សាចិត្តដោយព្រះធម៌ក៏យ៉ាងនោះដែរមនុស្សយើងមានលោភៈទោសៈនិងមោហៈជារោគប្រចាំចិត្តនាំឲ្យប្រព្រឹត្តបាបដូច្នេះកូនត្រូវតែមាននៅថ្នាំគឺព្រះធម៌ឲ្យជាប្រចាំផងដែរទោះជាកូនស្ថិតក្នុងវ័យណាក៏ដោយកូនត្រូវតែរក្សាចិត្តឲ្យជាប្រចាំរហូតទាល់តែជាសះស្បើយអស់ទុក្ខអស់កង្វល់ពីសន្តានចូលកូនហ្វឹកហាត់ឲ្យមានការយល់ដឹងច្បាស់ពីព្រះធម៌ទីបំផុតកូននឹងដឹងថាព្រះធម៌នោះល្អយ៉ាងណាចូលពិចារណានៅកំណាបនេះរូបសល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តគំនិតជាមិនយូរប៉ុន្មានរូបជរា
ឯចិត្តល្អជាមិនចាស់ឡើយចូលកូនប្រុសស្រីកុំបំភ្លេចធัวថ្លៃជាងពេជ្រនាំដល់ត្រើយមានរូបមានរោគអត់ស្រាក់ស្បាយកូនណាយប្រធัวមិនចេះឈឺបើកូនរៀនធัวអប់រំចិត្តប្រព្រឹត្តសុចរិតចិត្តកូនភ្លឺជីវិតត្រូវស្លាប់រូបត្រូវឈឺប៉ុន្តែចិត្តភ្លឺមិនស្លាប់ទេការគ្រប់គ្រងចិត្តមនុស្សកូនជាទីស្រឡាញ់ចៅវាយនាយដែលមានចិត្តល្អមានយុត្តិធម៌ចេះយល់ចិត្តយល់ថ្លើមនិងជាគ្នាឯងជាមួយកូនចៅមិនយកប្រៀបមិនសង្កត់សង្កិនបៀតបៀនកូនចៅរមែងធ្វើឲ្យកូនចៅកក់ក្ដៅក្នុងចិត្តនិងឲ្យនៅសេចក្តីគោរពកោតក្រែងទាំងទីចំពោះមុខទាំងទីកំបាំងមុខត្រឡប់មកចៅវាយនាយវិញព្រមទាំងចងចាំទុកក្នុងចិត្តនៅគុណនៅធម៌ទាំងឡាយរហូតអស់ជីវិតនៃពួកគេទៀតផងបើកូនមានឱកាសបានធ្វើជាចៅវាយនាយគេឬជាអ្នកបង្កប់បញ្ជាគេកូនត្រូវកំភ្លេចពាក្យម៉ែពាក្យឪត្រង់សេចក្តីនេះឲ្យសោះនេះបើកូនប្រាថ្នាឲ្យកូនចៅដែលនៅក្រោមបង្គាប់របស់កូនស្រឡាញ់កក់ក្ដៅក្នុងចិត្តនិងគោរពស្រឡាញ់ដោយស្មោះនោះកូនធ្វើឲ្យអ្នកនៅក្រោមអាវាតរបស់កូនស្រឡាញ់ពេញចិត្តគោរពស្មោះស្ម័គ្រនេះជាការប្រសើរណាស់ឯការធ្វើឲ្យគេគ្រាន់តែខ្លាចតែមិនគោរពកោតក្រែងនោះមិនប្រសើរឡើយអ្នកគ្រប់គ្រងគេកាលបើប្រើតែព្រះដែកច្រើនជាងព្រះគុណរមែងមានតែមនុស្សចេះខ្លាចប៉ុន្តែមិនកក់ក្ដៅក្នុងចិត្តនិងមិនស្រឡាញ់ស្ម័គ្រស្មោះឡើយចំណែកអ្នកដែលប្រើព្រះគុណច្រើនជាងព្រះដែកមនុស្សទាំងឡាយរមែងខ្លាចផងក្រែងផងគោរពដោយស្មោះផងនិងកក់ក្ដៅក្នុងចិត្តផងយ៉ាងនេះហៅថាអ្នកគ្រប់គ្រងគេបានទាំងកាយទាំងចិត្តអ្នកធំដែលប្រាថ្នានឹងគ្រប់គ្រងចិត្តមនុស្សដោយប្រើអំណាចបង្កប់បញ្ជាដើម្បីធ្វើឲ្យគេកោតខ្លាចនោះគឺជាការយល់ខុសដោយពិតអំណាចពិតប្រាកដកើតអំពីការសាងនូវភាពកក់ក្ដៅឲ្យដល់កូនចៅជាសំខាន់ភាពកក់ក្ដៅដែលបង្កប់ទៅដោយមនោសញ្ចេតនាស្និទ្ធស្នាលគោរពស្រឡាញ់ហើយដកជាប់ក្នុងក្រៅបេះដូងរមែងកើតពីការឲ្យការអើពើនិងការយកចិត្តទុកដាក់ដូចជាការឲ្យប្រាក់ឲ្យរបស់របរប្រើប្រាស់ឲ្យកម្លាំងចិត្តឲ្យភាពជាគ្នាឯងឲ្យពាក្យណែនាំដែលល្អល្អឲ្យពាក្យពីរោះមានប្រយោជន៍ឲ្យអភ័យឲ្យភាពកក់ក្ដៅបីដូចជាឪពុកម្ដាយរួមទាំងការឲ្យនៅកិត្តិយសឲ្យភាពខ្ពង់ខ្ពស់ហាក់ដូចជាតាំងនៅក្នុងឋានៈស្មើគ្នាទៀតផងប៉ុន្តែជាដើមបើកូនត្រូវការនឹងគ្រប់គ្រងចិត្តមនុស្សកូនត្រូវចេះសង្គ្រោះចេះឲ្យនៅអ្វីអ្វីដោយក្តីមេត្តាករុណាហើយត្រូវឲ្យជារឿយៗទៀតផងការទទួលខុសត្រូវកូនជាទីស្រឡាញ់ការកូនធ្វើការងារជារបស់ខ្លួនឯងឬការបានទទួលនៅការងារដែលអ្នកដទៃប្រគល់ឲ្យធ្វើចំណុចសំខាន់ដែលកូនត្រូវយកចិត្តទុកដាក់ខ្លាំងបំផុតគឺការទទួលខុសត្រូវការទទួលខុសត្រូវគឺការដែលមាននៅការតាំងចិត្តមានភាពប្រកបក្នុងចិត្តដើម្បីនឹងធ្វើនៅការនោះនោះដើម្បីឲ្យការងារទាំងនោះសម្រេចទៅដោយរៀបរយល្អនិងទាន់តាមពេលដែលបានកំណត់ទុកអ្នកទទួលខុសត្រូវក្នុងការងារមិនចាំបាច់ឲ្យអ្នកណាមករំលឹកដាស់តឿនមកបង្ខំជារឿយៗនោះឡើយ
រមែងជាអ្នកដាស់តឿនខ្លួនឯងជានិច្ចមានស្មារតីដឹងថានេះជាការងារដែលខ្លួនត្រូវធ្វើមនុស្សដែលចេះទទួលខុសត្រូវក្នុងការងារគឺជាមនុស្សដែលពួកគណៈត្រូវការហើយប្រទេសជាតិក៏ត្រូវការដែរមនុស្សចេះទទួលខុសត្រូវរមែងចម្រើនក្នុងការងារជីវិតឈានទៅរកភាពរុងរឿងប្រសើរឡើងប្រសើរឡើងផ្ទុយពីមនុស្សដែលខ្វះនៅស្មារតីទទួលខុសត្រូវមនុស្សដែលខ្វះស្មារតីទទួលខុសត្រូវរមែងលេះលោះក្នុងការងាររបស់ខ្លួនមិនគោរពតួនាទីរបស់ខ្លួនធ្វើការងារអ្វីៗបែបមិនពេញចិត្តរើសអើងក្នុងការងារចង់តែស្រណុកសុខស្រួលចង់បានតែប្រាក់ចង់តែបញ្ជាគេលាក់កូនយល់ដឹងក្នុងរឿងនេះហើយកូនត្រូវហ្វឹកហាត់ឲ្យជាមនុស្សចេះទទួលខុសត្រូវវិធីហ្វឹកហាត់មិនជាលំបាកប៉ុន្មានទេគឺផ្ដើមលើការដាស់តឿនខ្លួនឯងឲ្យបានជាមុនដាស់តឿនខ្លួនឯងថានេះជាតួនាទីរបស់យើងជាការងាររបស់យើងជារឿងរបស់យើងដែលខ្លួនយើងនឹងត្រូវចាត់ចែងធ្វើលុះដល់ពេលចោះដៃធ្វើកូនត្រូវព្យាយាមធ្វើឲ្យល្អជាទីបំផុតធ្វើឲ្យពេញសមត្ថភាពដែលមានបញ្ចេញកម្លាំងបញ្ចេញការចេះដឹងឲ្យពេញទីឯផលដែលកូនត្រូវទទួលបានក៏នឹងកើតឡើងដល់ខ្លួនឯងគឺកូននឹងបានទទួលផលដោយត្រង់ការដាស់តឿនខ្លួនឯងជានិច្ចកាលរមែងធ្វើឲ្យភាពនៃការទទួលខុសត្រូវសន្សំសន្សំកើតឡើងដល់កូនលុះដល់យូរទៅកូនក៏នឹងខ្លាចទៅជាអ្នកចេះទទួលខុសត្រូវម្នាក់ដ៏ប្រសើរកូនសំឡាញ់ទ្រព្យសម្បត្តិមិនមែនជារបស់ចាំបាច់ក្នុងការដែលឪពុកម្ដាយត្រូវប្រគល់ឲ្យដល់កូននោះទេចំណេះដឹងនឹងការប្រព្រឹត្តល្អព្រមទាំងការចេះទទួលខុសត្រូវតែប៉ុណ្ណោះដែលគួរជាទីបំផុតក្នុងការដែលម៉ែឪត្រូវប្រគល់ឲ្យដល់កូនសំឡាញ់ឱកាសមាសកូនជាទីស្រឡាញ់មនុស្សខ្លះមានអំណាចមានវាសនាបារមីខ្លាំងក្លាមានឱកាសបានទៅអង្គុយក្នុងទីស្ថានខ្ពស់ដែលល្មមនឹងធ្វើអ្វីជាប្រយោជន៍ឲ្យមានការរីកចម្រើនដល់សង្គមនិងប្រទេសជាតិបានប៉ុន្តែបែរជាមិនបានធ្វើទៅវិញធ្វើឲ្យខូចនៅឱកាសមាសដ៏យ៉ាងគួរឲ្យស្ដាយដែលគាត់មិនបានធ្វើមុខតែមកអំពីគាត់មិនបានគិតពិចារណាដល់ឱកាសមាសពិតប្រាកដគិតបានត្រឹមតែថាតំណែងនាទីដែលខ្លួនបានទទួលនេះជាកិត្តិយសកេរ្តិ៍ឈ្មោះចំពោះខ្លួននឹងជាផ្លូវនៃការបាននៅលៀផ្ទាល់ខ្លួនប៉ុណ្ណោះម្លោះហើយគាត់ក៏សំដៅទៅរកតែការរក្សាកិត្តិយសនិងប្រយោជន៍របស់គាត់តែម្យ៉ាងទៅតាមការពិតប្រសិនបើគាត់ប្រើប្រាស់ឱកាសមាសក្នុងគណៈនោះសាងនៅរបស់ល្អស្នាដៃល្អឲ្យដល់ប្រទេសជាតិនិងទុកជាទីរលឹកក្នុងជីវិតនោះឯងគឺជាកិត្តិយសនិងប្រយោជន៍ដ៏សំខាន់ផ្ទាល់ខ្លួនគាត់រហូតអស់ការជាអង្វែងសូម្បីចេញចាក់តំណែងនោះទៅហើយក៏ដោយមនុស្សទាំងឡាយគេតែងតែពោលដល់គាត់ដោយការលើកដំកើងសម្រាប់ខ្លួនកូនវិញបើមានឱកាសបានឡើងទៅកាន់ឋានៈខ្ពង់ខ្ពស់យ៉ាងណាមួយនោះគឺកុំភ្លេចខ្លួនឲ្យសោះកូនត្រូវប្រើឱកាសមាសនោះសាងនៅប្រយោជន៍សាងនៅអ្វីដែលជាទីរលឹកឲ្យដល់មនុស្សជាតិដើម្បីទុកជាស្នាដៃដែលអ្នកដតីក្នុងសង្គមជាតិអាចទទួលយកបានដោយក្តីរំភើបរីករាយកូនត្រូវគិតជានិច្ច
បើកូនមានបុណ្យបាននៅឋានៈខ្ពស់មែននោះកូនត្រូវតាំងចិត្តធ្វើឲ្យសម្រេចតាមដោយដែលម៉ែឪបានផ្ដាំបើមិនយ៉ាងនោះទេឋានៈតំណែងនោះនឹងធ្វើឲ្យកូនខូចឱកាសមាសនឹងអាចធ្វើឲ្យខូចខ្លួនកូនដោយមិនដឹងខ្លួនទៀតផងកុំត្រជាក់ស្រាលកូនជាទីស្រឡាញ់ក្នុងពេលសន្ទនាគ្នានោះរមែងកិច្ចមិនផុតពីការលើកយកបុគ្គលនេះបុគ្គលនោះមកនិន្ទាឬពិចារណាថាយ៉ាងនេះយ៉ាងនោះឡើយកូនត្រូវហាត់ធ្វើចិត្តឲ្យធ្ងន់ក្នុងរឿងនេះព្រមទាំងឲ្យធ្ងន់ត្រជាក់ផងពោលគឺកុំជាមនុស្សត្រជាក់ស្រាលជាពាក្យនិយាយរបស់អ្នកណាអ្នកណាដោយងាយដោយងាយនោះដោយចំពោះយ៉ាងសំខាន់បើកូនជាអ្នកធំជាអ្នកបង្គាប់បញ្ជាជាអ្នកដឹកនាំឬក៏ជាមេគ្រួសារកូនត្រូវតែប្រយ័ត្នឲ្យណាស់ព្រោះមានមនុស្សខ្លះនិយាយដោយមិនទទួលខុសត្រូវនិយាយទៅតាមតែចិត្តដែលចង់និយាយមិនគិតដល់ផលដែលប៉ះពាល់ទៅលើអ្នកដទៃថាតើអ្នកដទៃក្តៅក្រហាយឬខូចគេឈ្មោះយ៉ាងណាអ្នកខ្លះនិយាយព្រោះស្រួលមាត់ចង់ឃើញអ្នកស្ដាប់យកចិត្តទុកដាក់នឹងស្ដាប់ឬក៏ភ្ញាក់ផ្អើលទៅតាមពាក្យនិយាយរបស់ខ្លួនអ្នកខ្លះនិយាយព្រោះត្រូវការឲ្យគេបែកបាក់គ្នាខ្លះទៀតនិយាយព្រោះចង់សង្កត់សង្កិនគេលាក់មានសពមានគ្រប់រឿងរ៉ាវក្នុងពាក្យសម្ដីអ្នកនិយាយកូនស្ដាប់មនុស្សទាំងឡាយនិយាយហើយកូនត្រូវថ្លឹងថ្លែងឲ្យល្អកុំប្រញាប់ជឿត្រូវទុកពាក្យសម្ដីអ្នកដតីនិងត្រជាក់សិនចុះកុំតន់យកមកប្រើការត្រូវពិសោធន៍ត្រូវពិចារណាឲ្យបានសពគ្រប់ដូច្នេះកូននឹងមិនបានខូចចិត្តមិនបានក្តៅក្រហាយក្នុងការជាខាងក្រោយឡើយមនុស្សត្រជាក់ស្រាលឆាប់ជឿគេពេករមែងធ្វើឲ្យខ្លួនឯងក្តៅក្រហាយស្ដាយក្រោយខូចគេខូចឈ្មោះមិនជាទីរាប់អានរបស់អ្នកដតីបែបនេះមានច្រើនអ្នកណាស់មកហើយម្យ៉ាងទៀតមនុស្សត្រជាក់ស្រាលនោះរមែងធ្វើឲ្យភរិយាស្វាមីរបស់ខ្លួនឯងលែងលះគ្នាចែកផ្លូវគ្នាធ្វើឲ្យគ្រួសារដួលរលំនៅមិនជាសុខពុំនោះទេត្រូវសង្ស័យគ្នាឬត្រូវក្រំចិត្តលាក់បែបនេះក៏មានច្រើនមកហើយដែរដូច្នេះកូនត្រូវប្រយ័ត្នខ្លួនទុកជាមុនទើបជាការល្អការប្រើមនុស្សកូនជាទីស្រឡាញ់ការប្រគល់កិច្ចការឲ្យមនុស្សទៅធ្វើដែលជាទូទៅគេតែងនិយាយថាប្រើមនុស្សនោះគឺត្រូវមើលឲ្យល្អជាទីបំផុតត្រូវមើលទាំងមនុស្សត្រូវមើលទាំងការងារពោលគឺត្រូវប្រើមនុស្សឲ្យសមជាមួយនឹងការងារអ្នកណាជំនាញខាងអ្វីធ្លាប់មានបទពិសោធន៍យ៉ាងណាធ្លាប់ជួបប្រសពហេតុការណ៍យ៉ាងម៉េចរួមទាំងការចេះដឹងនិងការទទួលខុសត្រូវផងកាលបើប្រើមនុស្សបានសមប្រកបនឹងការងារក៏នឹងធ្វើឲ្យការងារដើរទៅមុខមិនមានស្ទះប្រសិនបើប្រើមនុស្សខុសមិនត្រូវគ្នានឹងការងារនោះទេឬប្រើមនុស្សដែលខ្វះនៅគុណសម្បត្តិប្រើព្រោះយល់មុខគ្នាឬប្រើដោយមិនពិចារណាឲ្យល្អិតល្អន់ក្រៅអំពីធ្វើឲ្យការងារមិនដើរទៅចម្រើនហើយនៅអាចធ្វើឲ្យកើតសេចក្តីអន្តរាយទៀតផងមានតួយ៉ាងជាឧទាហរណ៍ឲ្យឃើញមិនតិចទេដែលអ្នកធំជ្រើសរើសប្រើមនុស្សមិនឲ្យសមនឹងការងារធ្វើឲ្យការងារនោះនោះមិនមានដំណើរការកន្លែងខ្លះប្រើមនុស្សដែលជាបាក់ពួកឬប្រើមនុស្សដែលនៅជាមួយជាមនុស្សដែលខ្វះនៅគុណសម្បត្តិឲ្យទៅធ្វើនាំឲ្យខូចការងារនោះនោះមានការងារខ្លះជាការងាររបស់ប្រទេសជាតិទៀតផងដោយពលមកនេះកាលបើកូននឹងប្រើអ្នកណា
និងប្រកលកិច្ចការឲ្យទៅអ្នកណាធ្វើកូនត្រូវពិចារណាឲ្យល្អអ្នកណាក៏ដោយទោះបីគេមិនមែនជាបាក់ពួករបស់កូនឬគេមានការចេះដឹងមិនសូវច្រើនមែនតែគេធ្លាប់មានបទពិសោធន៍ទាំងធ្លាប់បានជួបប្រសពនៅហេតុការទាំងមាននៅការទទួលខុសត្រូវផងនោះគឺគេអាចធ្វើឲ្យការងាររបស់កូនសម្រេចទៅបានដោយល្អអ្នកនោះកូនគួរប្រើគេល្អជាងប្រើបាក់ពួកគ្នាឯងដែលមិនបានការកូនមិនត្រូវយកការងារមកប្រមាថទេពោលគឺមិនត្រូវប្រមាថធ្វើប្រហែសក្នុងការងារឡើយបើកូនមានការធ្វើប្រហែសហើយកូននឹងដួលរលំជាមួយនឹងការងារជាពំខានមិនចាំបាច់ពោលដល់អ្នកដែលចេះស្ទើរនោះឡើយសូម្បីអ្នកដែលចេះស្ទាត់ក្នុងការងារហើយក៏ដោយក៏ត្រូវដួលរលំដែរព្រោះតែប្រមាថធ្វើប្រហែសដូចជាមនុស្សល្ងង់ខ្លៅសរុបមកជាមួយនឹងការងារគឺកូនកុំប្រមាថធ្វើប្រហែសកុំប្រថុយកុំអាងថាមិនអីត្រូវតែម៉ត់ចត់និងប្រយ័ត្នប្រយែងជាទីបំផុតមនុស្សថ្លៃជាងប្រាក់សុចរិតថ្លៃជាងពេជ្រកុំបំភ្លេចចោលខ្លួនប្រាណមនុស្សថ្លៃប៉ុនប្រមាណកុំចោលប្រាណដូចយកប្រាក់ចោលប្រាណស្មើលក់ខ្លួនឪពលផ្ទួនឲ្យប្រចាក់មនុស្សយើងថ្លៃជាងប្រាក់ត្រូវទុកដាក់ខ្លួនឲ្យល្អរបៀបវិន័យកូនជាទីស្រឡាញ់ផ្កាដែលគេរៀបដាក់ក្នុងថូជាដើមអ្នកណាឃើញក៏សរសើរថាស្អាតនោះវាអាស្រ័យទៅលើអ្នករៀបចំចាត់ចែងឲ្យមានរបៀបផ្កាប្រភេទខ្លះសំបីមិនសូវស្អាតតែបើអ្នកតាក់តែងរៀបចំពូកែក៏អាចតាក់តែងឲ្យស្អាតបានដែរផ្ទុយមកវិញសំបីផ្កានោះស្អាតយ៉ាងណាក៏ដោយតែដល់មនុស្សមិនចេះរៀបចំទេក៏ធ្វើឲ្យទៅជាសំណុំបាច់ផ្កាធម្មតាមិនគួរឲ្យចង់គយគន់ឡើយរបស់របរសម្រាប់ប្រើប្រាស់ក្នុងផ្ទះក៏មានន័យដូចគ្នាដែរគឺពិតជាអាចធ្វើឲ្យផ្ទះស្អាតល្អទៅបានបើម្ចាស់ផ្ទះចេះរៀបចំតាក់តែងនោះមនុស្សយើងក៏ដូចគ្នានឹងបានទៅជាមនុស្សដែលគួរឲ្យគយគន់និងគួរឲ្យគោរពរាប់អានឬគោរពជ្រះថ្លាក៏ព្រោះថាម្ចាស់ខ្លួនចេះរៀបចំឲ្យមានរបៀបរៀបរយនោះឯងមិនថាតែផ្កាឬរបស់របរក្នុងផ្ទះឡើយជាពិសេសសំខាន់បំផុតគឺមនុស្សយើងនឹងឯងហើយដែលទៅជាល្អស្អាតបាតនោះព្រោះតែការចាត់ចែងឲ្យមានរបៀបរបៀបគឺជាសិល្បៈដែលមានការរៀបរយល្អស្អាតគួរឲ្យទស្សនាដូច្នេះមនុស្សយើងទៅគួរប្រព្រឹត្តឲ្យមានរបៀបវិន័យដើម្បីគ្រប់យ៉ាងបានល្អប្រពៃកូនហើយដុំឈើមួយដុំវាជាអង្កត់អស់មែនហើយបើគេមិនឆ្នៃវាទេនោះប៉ុន្តែដុំឈើមួយដុំនោះវាទៅជារបស់មានតម្លៃកាលណាបើឆ្នៃល្អហើយរឹតតែល្អរឹតតែថ្លៃហើយបើឆ្នៃបើឆ្លាក់ឲ្យទៅជាព្រះពុទ្ធរូបនោះអ្នកផងទាំងពួងគេថ្វាយបង្គំដោយពិតកូនត្រូវតែយល់ហើយកូនត្រូវតែអញ្ចឹងឯងទោះបីមានការខ្វះខាតអ្វីផ្សេងផ្សេងខ្លះតែកូនកុំឲ្យខ្វះរបៀបវិន័យក្នុងខ្លួនឡើយធ្វើអ្វីឲ្យមានរបៀបកុំអត់របៀបឲ្យសោះចាត់ចែងខ្លួនឯងឲ្យមានរបៀបរៀបរយចំពោះពេលវេលាចំពោះការងារក្នុងជីវិតប្រចាំថ្ងៃហើយចំពោះជាពិសេសនោះគឺចូលទៅក្នុងសង្គមនឹងឯងនៅក្នុងសង្គមលោកយើងនេះបើកូនជាមនុស្សប្រះចាក់របៀបវិន័យកូននឹងជាមនុស្សដែលមានស្នេហ៍ក្នុងក្រសែភ្នែកនៃអ្នកដទៃបានយ៉ាងដូចម្តេចទៅដូច្នេះកូនត្រូវតែរៀនត្រ
រូវតែហ្វឹកហាត់នៅអ្វីៗដែលជាទីសេចក្តីល្អគ្រប់យ៉ាងដូចជាហ្វឹកហាត់ឲ្យខ្លួនមានរបៀបវិន័យនេះជាដើមនេះឯងជាការកសាងខ្លួនធ្វើល្អបានល្អបវរភាសិតគុណធម៌ក្នុងចិត្តជីវិតឧត្តមគុណធម៌ចម្រើនកានព្រោះសន្សំស្មារតីខិតខំកសាងអាត្មាថ្មភ្នំគល់ឈើដើរលើអត់ក្រែងលុះដល់តតែងវិចិត្ររចនាឲ្យទៅជាព្រះពុទ្ធបដិមាមនុស្សក្នុងលោកាគោរពវន្ទីមនុស្សល្អឆ្លាក់ខ្លួនដោយធម៌វិន័យបដិបត្តិរាល់ថ្ងៃវិស័យអ្នកជីកាយវាចាចិត្តស្អិតស្អាងគ្រប់គ្រាបដិបត្តិបូជាគ្រប់គ្នាថ្កុំថ្កើងការជជែករឹងរូសកូនជាទីស្រឡាញ់ក្នុងការនៅជាមួយគ្នាមិនថានៅរបៀបជាមិត្តឬជាស្ភារយាស្វាមីឡើយរមែងមាននៅរបស់មួយមកជ្រែកត្រង់កណ្ដាលជានិច្ចរបស់នោះគឺការយល់ខុសគ្នាជាប្តីប្រពន្ធនឹងគ្នាហើយយូរបន្តិចទៅច្រើនតែយល់ខុសគ្នាងាយងាយមិនថារឿងតូចឬរឿងធំឡើយហើយថែមទាំងញឹកញាប់ជាងរឿងអ្វីទាំងអស់ទៀតផងចូលកុំភ្លេចថាការយល់ខុសនេះគឺមិនមែនមានត្រឹមតែយល់ខុសពីអ្នកដទៃនោះទេវាមានការយល់ខុសពីការពិតផងទៀតមនុស្សដែលមានការយល់ខុសច្រើនតែមានភាពជជែករឹងរូសមិនព្រមស្ដាប់ពាក្យរបស់អ្នកដទៃគិតតែខ្លួនត្រូវតែម្នាក់ឯងថែមទាំងបន្ទោសអ្នកដទៃថាគេមិនយល់ពីខ្លួនឯងទៀតផងលុះដល់និយាយចុះនិយាយឡើងក៏ក្លាយទៅជារឿងធំប្រប្រកាន់រៀងខ្លួនក្នុងទីបំផុតក៏បែកគ្នាមើលមុខគ្នាមិនចំកូនគួរចាំទុកថាភាពជជែករឹងរូសប្រការយល់ខុសនោះមិនធ្លាប់ឲ្យកូនដល់អ្នកណាឡើយមានតែធ្វើឲ្យកើតការបែកបាក់គ្នាកើតការមិនសប្បាយចិត្តជាមួយគ្នាជាប្តីប្រពន្ធនឹងគ្នាក៏ជាសម្លាញ់នឹងគ្នាទៅជជែករឹងរូសប្រកាន់តិដ្ឋិដំឡើងមានអ្នកដាក់គ្នាធ្វើអ្វីបែរមករកគ្នាជជែកគ្នានិយាយប្រាប់ការគិតឃើញដល់គ្នាមានហេតុផលជាតួវិនិច្ឆ័យរួចហើយបានសប្បាយចិត្តជាមួយគ្នាមិនល្អទេឬប្តីប្រពន្ធទោះបីថាមានរូបរាងផ្សេងគ្នាតែគួរមានចិត្តមួយថ្លើមមួយទើបក្នុងផ្ទះមាននៅសន្តិសុខប្តីប្រពន្ធត្រូវតែជាមនុស្សយកហេតុផលជាសំខាន់កុំធ្វើអ្វីៗស្រេចតែចិត្តចង់របស់ខ្លួនកុំអាងខ្លួនឯងឲ្យជ្រុលពិតមែនតែមិនបានធ្វើឲ្យគ្រួសារបែកបាក់គ្នាតែត្រូវដេកបែរខ្នងដាក់គ្នាព្រោះហេតុមិនសប្បាយចិត្តជាមួយគ្នាប្តីប្រពន្ធត្រូវគ្រប់គ្រងចំណងកុំឲ្យចំណងវាគ្រប់គ្រងវិញនឹងត្រូវគ្រប់គ្រងសេចក្តីក្រោធកុំឲ្យសេចក្តីក្រោធវាគ្រប់គ្រងវិញនោះមុនធ្វើមុននិយាយត្រូវមានសតិនិងបញ្ញាគ្រប់គ្រងជានិច្ចត្រូវចេះក្រែងចិត្តក្រែងរឿងអ្វីដែលរំកិះហើយត្រូវកុំធ្វើកុំនិយាយត្រូវលះបង់តិដ្ឋិមានះភាពជជែករឹងរូសការយល់ខុសនិងឧបាទានចាញ់ពីចិត្តដោយយកហេតុផលនិងភាពត្រឹមត្រូវជាគោលបដិបត្តិក្នុងជីវិតប្រចាំថ្ងៃជាប្តីប្រពន្ធត្រូវតែចេះអាណិតគ្នាហើយស្មោះត្រង់ដល់គ្នានិងគ្នាជានិច្ចចិត្តចង្អៀតនិងចិត្តទូលាយកូនជាទីស្រឡាញ់មនុស្សខ្លះសំបីក្រីក្រទ្រព្យសម្បត្តិប៉ុន្តែគាត់មានគ្នាគ្នាច្រើនមានពួកផងរបងជាមួយមកអ៊ូអែនៅពេលដែលគាត់មានការអ្វីៗនោះគឺគេតែងតែមកជួយគាត់
ម្លោះហើយការងារលំបាកក៏ទៅជាងាយស្រួលចំណែកបុគ្គលខ្លះមានទ្រព្យច្រើនមានយសស័ក្តិធំដុំតែបែរជាខ្វះញាតិខ្វះគ្នាគ្នាខ្វះពួកផងដល់ទៅថាពេលខ្លះមានមនុស្សច្រើនមែនមកចោមរោមតែនៅក្នុងសភាពទុកចិត្តមិនបានច្រើនព្រោះមកចោមរោមរកផលប្រយោជន៍ប៉ុណ្ណោះមនុស្សពីរប្រភេទនេះពិនិត្យរកមើលទៅឃើញហើយมันខ្វះទេក្នុងសង្គមបច្ចុប្បន្នតាមដែលពិតនោះគ្នាគ្នានេះសំខាន់ណាស់មានការចាំបាច់នៅក្នុងសង្គមគឺត្រូវធ្វើការជាមួយគ្នាត្រូវតាក់ទងគ្នាបើមិនរឿងនេះក៏រឿងនោះដែរហេតុអ្វីដែលធ្វើឲ្យមនុស្សយើងមានគ្នាគ្នាច្រើនស្រឡាញ់ស្មោះចំពោះគ្នាមានទឹកចិត្តចង់ជួយគ្នាពិតពិតរក្សាគ្នាទៅវិញទៅមកពេលមានការចាំបាច់ក៏មកជួយដោយមិនចាំបាច់ហៅរកហើយមានអ្វីអ្វីបន្តិចបន្តួចក៏ហុចគ្នាគឺព្រោះហេតុមកអំពីមានចិត្តទូលាយនោះឯងមនុស្សចិត្តទូលាយរមែងមានគ្នាគ្នាច្រើនផ្ទុយអំពីមនុស្សដែលអត់ទឹកចិត្តជាមនុស្សចិត្តចង្អៀតមនុស្សចិត្តចង្អៀតរមែងខ្វះនៅគ្នាគ្នានៅពេលចាំបាច់នឹងរកមនុស្សមកជួយបានដោយលំបាកកាលកូនដឹងដូច្នេះហើយក៏សូមឲ្យកូនជាមនុស្សចិត្តទូលាយកុំជាមនុស្សចិត្តចង្អៀតមានអ្វីជួយអ្នកដទៃបានក៏ជួយទៅកុំកំណាញ់កុំស្ដាយព្រោះនេះជាទឹកចិត្តបុណ្យរបស់កូនអ្នកណាកើតទុក្ខរឿងអ្វីល្មមកូនជួយបានក៏ជួយទៅយ៉ាងហោចណាស់ក៏ជួយឲ្យកម្លាំងចិត្តគេដែរមនុស្សយើងពេលមានទុក្ខបានឃើញអ្នកដទៃមកសាកសួរដោយអើពើមកជួយផ្ដល់កម្លាំងចិត្តឲ្យក៏មានទឹកចិត្តតស៊ូក្នុងជីវិតមិនត្រមងត្រមោចកណ្ដោចកណ្ដែងកើតមកជាមនុស្សកូនហើយធ្វើម៉េចនឹងឲ្យមានសុខសមតាមប្រាថ្នាជារហូតទៅបាននោះគង់តែមានថ្ងៃដែលត្រូវមានទុក្ខខ្លះជាពំខានដល់ថ្ងៃមានទុក្ខមកដល់កូននឹងបានដឹងដល់ទឹកចិត្តរបស់មិត្តភ័ក្ដិគ្នាគ្នាពួកផងរបងជាមួយនោះថាជាទឹកថ្នាំដ៏វិសេសសម្រាប់លាបស្រឡាបដល់ចិត្តសន្តានរបស់កូនឲ្យកក់ក្ដៅឲ្យកើតការសង្ឃឹមនឹងឲ្យមានព្យាយាមតស៊ូជំនះឧបសគ្គយ៉ាងពិតប្រាកដកុំយកតម្រាប់តាមគេកូនជាទីស្រឡាញ់កូនគង់តែធ្លាប់បានឃើញមនុស្សពួកខ្លះចូលចិត្តអង្គុយជួបជុំគ្នានិយាយដើមអ្នកដតីបានអង្គុយជជែកគ្នាពេលណាក៏ច្រើនតែយករឿងអ្នកដតីអ្នកនេះអ្នកនោះមកនិន្ទានិយាយអំពីគេក្នុងរឿងផ្សេងផ្សេងសេចក្តីនៃពាក្យនិយាយសុទ្ធសឹងតែធ្វើឲ្យគេខូចខាតនៅគេឈ្មោះទាំងអស់ចូលចិត្តធ្វើខ្លួនជាអ្នកចេះដឹងរឿងរ៉ាវដូចជាច្បាស់ដោយខ្លួនឯងអញ្ចឹងទាំងដែលខ្លួនឯងដឹងពិតខ្លះមិនពិតខ្លះប៉ុន្តែដល់ពេលនិយាយក៏ស្រួលមាត់និយាយឲ្យរអិលដូចលៀបខ្លាញ់កូនហើយធម្មតាមនុស្សនិយាយច្រើនប្រព្រឹត្តទៅមិនបានឡើយដែលថាពាក្យនិយាយទាំងអស់សុទ្ធតែពិតនោះដោយពាក្យចាស់លោកពលថានិយាយច្រើនច្រើនខុសនៃពលចំពោះមនុស្សដែលមិនបានទូមានខ្លួនមនុស្សប្រភេទនេះកូនកុំយកតម្រាប់តាមឡើយកូនគិតមើលបើមានអ្នកណាដតីយករឿងរបស់កូនឬរបស់ម៉ែឪបងប្អូនទៅនិន្ទាទៅនិយាយក្នុងផ្លូវមិនល្អនោះកូនក៏មកតែមិនពេញចិត្តដូចគ្នាដែរការនិយាយដល់អ្នកដតីកូនត្រូវប្រយ័ត្នណាស់សូម្បីតែរឿងពិតទាំងដែលជារឿងល្អទៀតផងនោះរឿងល្អរបស់គេកាលកូននិយាយត្រូវមើលអ្នកស្ដាប់ផងក្រែងគេមិនសប្បាយចិត្តនឹងកូនព្រោះហេតុតែកូនសរសើរអ្នកដតីបើជារឿងដែលមិនពិត
ឬជារឿងដែលគិតក្នុងខ្នេដៅយកដោយខ្លួនឯងនាំឲ្យមានបាបព្រោះមាត់ខាតពេលវេលាអត់ប្រយោជន៍កូនគួរយកពេលវេលាមកគិតរឿងរបស់កូនវិញតើបជាការប្រសើរបើកូនគ្មានរឿងអ្វីត្រូវគិតច្រើនទេកូនសម្រាកទៅឬក៏ត្រូវយកសៀវភៅមកមើលក៏មើលទៅត្រូវបើកវិទ្យុស្ដាប់ក៏ស្ដាប់ទៅវាល្អជាងព្រោះវាមិនកើតទោសអំពីមាត់និងមិនបានបាបតាមផ្លូវវាចាពាក្យសម្ដីអាក្រក់របស់អ្នកដតីសំបីចំពោះមករកកូនក៏កូនកុំយកចិត្តទុកដាក់ឲ្យសៅមងចិត្តឡើយបើគេជុំគ្នានិយាយនិន្ទាពីអ្នកដតីនិយាយដើមអាក្រក់រឿងអ្វីអ្វីក៏ជារឿងរបស់គេកូនត្រូវគិតពិចារណាពីខ្លួនឯងវិញអ្វីដែលកូនត្រូវធ្វើអ្វីដែលកូនមិនត្រូវធ្វើនិងអ្វីដែលកូនត្រូវធ្វើមុនអ្វីដែលកូនត្រូវធ្វើក្រោយនេះទើបល្អយកល្អមែនតែនកូនត្រូវដើរចេញពីវងមនុស្សនោះនោះកូនត្រូវចាំពាក្យខាងក្រោមនេះគ្រោះភ័យចូលមករកខ្លួនតាមផ្លូវមាត់ឯភ័យវិបត្តិចេញទៅរកអ្នកដតីក៏ចេញពីមាត់ដែរអ្នកដែលចូលចិត្តនិយាយរឿងអាក្រក់ពីគេគឺជាមោឃៈបុរសមនុស្សអត់គុណធម៌ក្នុងខ្លួនមិនផុតអំពីអួតខ្លួនឯងបង្អាប់អ្នកដតីនឹងចូលចិត្តនិយាយអត់បានការដោយបោតអត់ទឹកនៅពេលដែលគេរែកច្រើនតែលឺរងរាំងដូច្នោះឯងតស៊ូអត់ធន់ទោះធ្ងន់ឬស្រាលកូនជាទីស្រឡាញ់មនុស្សដែលខំប្រឹងប្រែងធ្វើការសុចរិតដើម្បីលើកស្ទួយជីវភាពរបស់ខ្លួននិងគ្រួសាររហូតដល់បានសម្រេចសមរម្យនោះជារឿងដែលគួរឲ្យសរសើរណាស់តាមពិតក្នុងលោកនេះអ្នកដែលបានទទួលនៅទ្រពមរតកស្រេចស្រាប់តែម្ដងដោយខ្លួនឯងមិនបាច់ប្រឹងប្រែងអ្វីនោះមានតិចអ្នកទេដោយច្រើនគឺចាប់ផ្ដើមពីការលំបាកទៅមុនឯទ្រពមរតកបានត្រឹមតែកម្លាំងស្មងកម្លាំងចិត្តនិងចំណេះដឹងក្នុងមុខវិជ្ជាផ្សេងផ្សេងប៉ុណ្ណោះពលគឺមិនបានទទួលនៅមរតកអ្វីជាទ្រព្យសម្បត្តិមាសប្រាក់ឲ្យធំដុំនោះឡើយសំខាន់ណាស់ទៅហើយដែលមរតកនោះគឺជាជីវិតកម្លាំងកាយចិត្តនិងចំណេះវិជ្ជាមរតកម៉ែឪគឺជីវិតកម្លាំងកាយនិងចំណេះវិជ្ជាកូនលមមយល់បានហើយឯចំណែកមរតកគឺកម្លាំងចិត្តបានដល់ទឹកចិត្តតស៊ូព្យាយាមតែម៉ែឪបានបង្ហាត់បង្រៀនអប់រំទូន្មាននិងធ្វើជាគំរូរហូតមកកូនត្រូវពង្រឹងកម្លាំងចិត្តឲ្យដល់ព្រមជាមួយកម្លាំងកាយនិងចំណេះវិជ្ជាធ្វើជីវិតកូនឲ្យមានខ្លឹមសារការប្រើកម្លាំងស្មងនិងទឹកចិត្តប្រឹងប្រែងតស៊ូក្នុងជីវិតអត់ធន់ចំពោះការងារមិនរួញរាចំពោះឧបសគ្គទើបអាចបានដល់នៅឋានៈដ៏ប្រសើរមានជីវភាពធូរធារដោយទ្រព្យសម្បត្តិដោយដែលកូនបានឃើញហើយអ្នកខ្វះការតស៊ូព្យាយាមចង់តែស្រណុកចូលចិត្តតែសប្បាយនិងថ្នមខ្លួនប្រភេទមនុស្សជន់អាចមន់មិនពេកនោះគឺមិនមានឱកាសសាងនៅឋានៈឲ្យខ្ពង់ខ្ពស់និងឲ្យជីវិតរស់នៅបានសុខស្រួលឡើយសំបីមានមរតកច្រើនសន្ធឹកសន្ធាប់យ៉ាងណាក៏មិនយូរឡើយនឹងបំផ្លាញអស់មិនខានកូនណៃជីវិតគឺជាការតស៊ូពាក្យនេះធ្លាប់មានមកយូរហើយដូច្នេះឧបសគ្គក្នុងជីវិតកូនត្រូវចាត់ទុកជាថ្នាំកម្លាំងកាលបើមនុស្សយើងមានការតស៊ូក្នុងជីវិតក៏រមែងបានជួបប្រទះនៅឧបសគ្គគឺសេចក្តីលំបាកជាធម្មតាតែសូមឲ្យកូនគិតថាសេចក្តីលំបាកនោះជាថ្នាំកម្លាំង
ដែលនឹងជំរុញឲ្យកូនប្រឹងប្រែងព្យាយាមតស៊ូដើម្បីយកឈ្នះសេចក្តីលំបាកនោះរហូតបានដល់ទិសដៅគឺភាពប្រសើរនៃជីវិតម៉ែឪមិនមាននៅមរតកដែលជាទ្រព្យសម្បត្តិអ្វីច្រើនទុកឲ្យកូននោះទេតែកូនក៏បាននៅជីវិតកម្លាំងកាយកម្លាំងចិត្តនិងចំណេះវិជ្ជាព្រមលមមសពគ្រប់ហើយកូនត្រូវប្រើរបស់ទាំងនេះឲ្យបានសម្រេចតាមបំណងរបស់កូនទៅចុះគូតស៊ូដល់ពិតប្រាកដកូនជាទីស្រឡាញ់ក្នុងកិច្ចការគ្រប់យ៉ាងនោះអ្នកដែលធ្វើត្រូវមានការតស៊ូនិងមាននៅសេចក្តីលំបាកផ្សេងផ្សេងអ្នកដែលធ្វើការបានសម្រេចគឺជាអ្នកបានឆ្លងនៅឧបសគ្គនៃការងារនោះរួចមកហើយទោះជាឧបសគ្គធ្ងន់ក្តីស្រាលក្តីការដែលខំពុះពៀរនៅគ្រប់ឧបសគ្គរហូតបានសម្រេចសុទ្ធតែដោយការតស៊ូជាមួយនឹងឧបសគ្គនោះប៉ុណ្ណោះមិនមែនកន្លងផុតបានដោយការគេចជៀសឬលោតកន្លងដោយកន្លងរបងនោះទេគឺត្រូវពុះពៀរចូលទៅកណ្ដាលឧបសគ្គនោះដូចជាអំទូកអញ្ចឹងត្រូវឆ្លងកាត់រលកកាត់ខ្យល់ឬក៏មនុស្សយើងត្រូវដើរកាត់កម្ដៅថ្ងៃទៅដូច្នោះឯងទើបអាចបានឆ្លងផុតរលកខ្យល់ឬកម្ដៅថ្ងៃនោះទៅបានតាមពិតការតស៊ូជាមួយនឹងឧបសគ្គมันជាលំបាកណាស់នោះឡើយបើយើងបានតស៊ូជាមួយនឹងចិត្តខ្លួនឯងរហូតបានឈ្នះជាមុនហើយនោះចិត្តរបស់យើងនេះឯងដែលជាគូតស៊ូពិតប្រាកដរបស់មនុស្សយើងការតស៊ូជាមួយនឹងចិត្តរបស់ខ្លួនឯងនេះលំបាកជាងការតស៊ូជាមួយនឹងឧបសគ្គផ្សេងផ្សេងជាខាងក្រៅដូចជារងាក្តៅហាលភ្លៀងហាលខ្យល់ស្រេកឃ្លានជាដើមការតស៊ូជាមួយនឹងចិត្តឲ្យឈ្នះនោះគឺត្រូវដាស់តឿនចិត្តឲ្យភ្ញាក់ខ្លួនមិនឲ្យទម្រុនមិនឲ្យរាថយឲ្យចិត្តមានកម្លាំងមិនឲ្យអស់កម្លាំងចិត្តជាមុនកាលបើតស៊ូជាមួយចិត្តរបស់ខ្លួនឯងបានឈ្នះហើយមានកម្លាំងចិត្តរឹងប៉ឹងហើយក៏អាចតស៊ូជាមួយឧបសគ្គខាងក្រៅបានដែរដោយសេចក្តីសង្ឃឹមថានឹងបានឆ្លងរួចផុតពីឧបសគ្គនោះទៅបានយ៉ាងមានសុវត្ថិភាពប្រសិនបើយកឈ្នះចិត្តខ្លួនឯងដោយការពុះពៀរនៅឧបសគ្គសំខាន់គឺសេចក្តីខ្ជិលច្រអូសការរួញថយនិងការអស់កម្លាំងចិត្តมันបានទេនោះតើនឹងអាចទៅតស៊ូជាមួយនឹងឧបសគ្គអ្វីបានទៅតស៊ូជាមួយចិត្តខ្លួនឯងឲ្យបានឈ្នះជាមុនហើយក៏នឹងអាចឈ្នះអ្វីៗគ្រប់យ៉ាងក្នុងលោកបានព្រោះថាក្នុងលោកនេះมันមានការតស៊ូណាឲ្យខ្លាំងក្លាដូចជាការតស៊ូយកឈ្នះចិត្តរបស់ខ្លួនឡើយអត្តាហេអត្តនោនេថោកោហេនេថោប្រោសិយាខ្លួនជាទីពឹងពំនឹងអាត្មាអ្នកផ្សេងមិនដេចរានឹងថាពឹងបានអត្តនាហេសតន្តេអ្នកទូនមានខ្លួនជាជាអ្នកក្លាហានច្បាំងនឹងកិលេសក្នុងចិត្តសន្តានខ្លួនល្អកល្យានព្រះបានត្រាស់ថានាថាងលពតិទុលភាំងបាននៅធម្មាំងទីពឹងអស្ចារទីពឹងនេះក្រកំរអ្នកណាក្នុងវដ្តសង្សារស្រវាតោងបានក្អួតចេញមកទៅបានធូរកូនជាទីស្រឡាញ់គង់តែមានថ្ងៃណាមួយមិនខានដែលមនុស្សយើងត្រូវជួបជាមួយនឹងសេចក្តីទុក្ខឬបញ្ហាដែលធ្វើឲ្យចិត្តចង្អៀតចង្អល់មាននៅកង្វល់ជាទុក្ខកង្វល់ដែលមិនអាចប្រាប់អ្នកដទៃឬជាទុក្ខដែលខ្លួនឯងគិតថាអ្នកដទៃណាក៏មិនអាចនឹងជួយបាន
សេចក្តីទុក្ខបែបនេះនឹងធ្វើឲ្យកើតការថយថប់ក្នុងជីវិតនៅម្នាក់ឯងតែងតែដកដង្ហើមធំគិតច្រើនតរតែឈឺក្បាលបាយមិនបានសម្រានមិនលក់ដែលអាចបណ្តាលឲ្យកើតរោគសរសៃប្រសាទបានដោយងាយកាលបើកូនបានជួបប្រសពនៅភវជាទុក្ខដូចបានពោលហើយនេះកូនកុំលាក់ទុកតែម្នាក់ឯងត្រូវកុំឲ្យនៅតែក្នុងខ្លួនគឺត្រូវបញ្ចេញមកខាងក្រៅនឹងធ្វើឲ្យកូនបានធូរស្រាលប្រៀបដូចជាការហាមពោះតលិមួកអញ្ចឹងណាកូនដល់ពេលបន្តបងបានអស់មកក៏ធូរពោះស្រួលខ្លួនទៅយ៉ាងណាមិញការថុញថប់ការត្រេះរិះកង្វល់ក្នុងរឿងផ្សេងផ្សេងដែលមាននៅក្នុងចិត្តក៏ដូចគ្នាត្រូវតែបញ្ចេញមកខាងក្រៅយ៉ាងនោះឯងមានបញ្ហាខ្លះប៉ិតមែនតែគេមិនលាក់ទុកតែឯងប៉ុន្តែគេបញ្ចេញមកខាងក្រៅដោយការសងសឹកដោយការបៀតបៀនដោយអំពើហិង្សាផ្សេងផ្សេងឲ្យដល់អ្នកដទៃនៅក្នុងសេចក្តីនេះកូនត្រូវកុំបញ្ចេញមកជាដាច់ខាតវិធីបញ្ចេញនៅទុកកង្វល់ភាពថុញថប់ឬភាពស្រពោបស្រពោននៃចិត្តដែលល្អបំផុតនោះគឺពោលឲ្យអ្នកដទៃស្ដាប់ក្នុងលំដាប់ឋានៈដំបូងនោះគឺមាតាបិតាកូនមានរឿងកើតទុកតឹងណែនក្នុងទ្រុងយ៉ាងណាកូនត្រូវជម្រាបឲ្យមាតាបិតាបានជ្រាបគឺពោលឲ្យម៉ែឪស្ដាប់នឹងឯងម៉ែឪមិនជាពឹសមិនជាភ័យសម្រាប់កូនឡើយម៉ែឪរមែងដឹងចិត្តកូននិងយល់ពីកូនជានិច្ចសំបីពេលខ្លះមិនអាចដោះស្រាយបញ្ហាឲ្យកូនបានក៏ដោយតែម៉ែឪគឺជាកន្លែងដែលសម្រាប់កូនក្អួតដាក់បានកូននឹងរៀបរាប់នឹងយំនឹងសំដែងនៅសេចក្តីទុកលំបាកឬបំណងយ៉ាងណាចំពោះមុខម៉ែឪក៏បានទាំងអស់បើធ្វើយ៉ាងនេះហើយនឹងអាចធ្វើឲ្យកូនសប្បាយចិត្តឡើងបានឪពុកម្ដាយរីករាយនឹងស្ដាប់រីករាយនឹងដឹងឪពុកម្ដាយព្រមទទួលនៅសេចក្តីទុករបស់កូនជានិច្ចចូលកូនកុំខើញឪពុកម្ដាយជាអ្នកដតីផ្សេងណាឲ្យសោះភាពធុញថប់ការតានតឹងចង្អៀតចង្អល់ទុកកង្វល់ទាំងអស់របស់កូនគឺកូនគួរមកក្អួតឬបន្តបងដាក់ឪពុកម្ដាយចុះកុំទុកឲ្យតឹងណែនក្នុងខ្លួនកូនតែម្នាក់ឯងនោះឪពុកម្ដាយព្រមធ្វើជាកន្តោឬជាបង្គន់របស់កូនជានិច្ចតាំងតែពីកូននៅក្នុងផ្ទៃម្ដាយម្លេះភ្លើងច្រណែនកូនជាទីស្រឡាញ់មានធម្មជាតិម្យ៉ាងនៅពេលកើតដល់អ្នកណាហើយនឹងធ្វើឲ្យអ្នកនោះក្តៅងំក្នុងចិត្តកើតការញាប់ញ័រក្នុងទ្រូងនិងឈឺផ្សាធម្មជាតិដែលថាមកនេះគឺច្រណែនឬរិសាការច្រណែនកើតឡើងក្នុងចិត្តនៅពេលឃើញអ្នកដតីបានល្អជាងខ្លួនក្រៃលែងមែនតែនគឺអ្នកដែលបានល្អជាងខ្លួននោះជាសត្រូវឬជាគូប្រកួតគ្នានឹងខ្លួនឯងដែលធ្វើឲ្យការច្រណែនរឹងរិតតែកើតឡើងមានកម្លាំងខ្លាំងឡើងអ្នកដែលមាននៅការច្រណែនរមែងបាត់បង់នៅសេចក្តីសុខដោយមិនដឹងខ្លួនឃើញអ្វីអ្វីចេះតែទាស់មុខទាស់មាត់ទាស់ភ្នែកទាស់ត្រចៀកទាំងអស់គឺជាការបដូរផ្លាស់ពីទឹកចិត្តមេត្តាករុណាមកជាចិត្តឥតគុណធម៌មានការចង្អៀតចង្អល់នឹងអ្នកដតីជានិច្ចការច្រណែននេះអាចសាហាវនិងក្តៅខ្លាំងណាស់កូនហើយរហូតដល់ឋានៈសម្លាប់គ្នាដូច្នេះហើយទើបហៅថាភ្លើងភ្លើងច្រណែននេះនៅពេលឆេះឡើងហើយរមែងដុតចិត្តមនុស្សឲ្យក្តៅរោលរៀលរហូតគ្រប់ពេល
ភ្នក់ភ្លើងនេះពិតមែនតែថានឹងឆេះឡើងបានងាយងាយប៉ុន្តែក៏ដោយសារឃើញសត្រូវឬគូប្រជែងបានល្អប៉ុណ្ណោះប្រសិនបើអ្នកដែលបានល្អនោះជាមនុស្សដែលខ្លួនឯងស្រឡាញ់វិញបាបធម៌អេសាគឺការច្រណែននឹងមិនកើតឡើងឡើយពេលកូនបានដឹងដូច្នេះហើយកូនត្រូវប្រយ័ត្នឲ្យណាស់ចំពោះបាបធម៌ប្រភេទនេះដើម្បីកុំឲ្យកើតឡើងបានកូនត្រូវហ្វឹកហាត់ឲ្យជាមនុស្សមានចិត្តទូលាយអ្នកដតីមិនថាជាសត្រូវឬជាមិត្តឬថាជាមនុស្សដែលកូនស្រឡាញ់ឬស្អប់ឡើយគឺគេមានសិទ្ធបានទទួលសម្រេចនៅក្នុងរឿងផ្សេងផ្សេងដូចជាមនុស្សទូទៅដែរបើកូនត្រេកអររីករាយជាមួយគេមិនបានទេកូនគួរតែដាក់ចិត្តឲ្យប្រងើយធ្វើដូចជាមិនដឹងមិនឃើញអញ្ចឹងទៅឬថាត្រឹមតែចិត្តឃើញត្រឹមតែចិត្តឮត្រឹមតែចិត្តដឹងរឿងតែប៉ុណ្ណោះតើវាមិនត្រូវភ្លើងឆេះអវយវ័យកើតឡើងសត្វតែមានហេតុត្រឹមត្រូវយើងមិនដឹងថាជាត្រូវទៅច្រណែននឹងគេយ៉ាងដូចម្ដេចនោះឡើយកូនត្រូវចាំទុកថាកុំចង់បានរបស់ដែលអត់កុំជាប់ចិត្តនឹងរបស់ដែលមានអវយវ័យកើតព្រោះមានហេតុអវយវ័យដែលកើតឡើងហើយសត្វតែប្រែប្រួលបើកូនខ្វះគុណធម៌កូននឹងច្រណែនចំពោះសេចក្តីល្អរបស់គេដូច្នេះអ្នកដែលក្តៅក្រហាយពិតពិតគឺជាខ្លួនកូនមិនមែនគេទេរឿងអ្វីដែលកូនត្រូវមកបង្កាត់ភ្លើងទុកត្រង់ដើមទ្រូងឲ្យឆេះតែខ្លួនឯងគ្រប់គ្រានោះវាជាការល្ងង់ណាស់ចូលកូនកុំជាមនុស្សល្ងង់ខ្លៅឡើយកុំច្រណែននឹងគេកុំដុតចិត្តដុតទ្រូងខ្លួនឯងឲ្យសោះណាកូនណាគិតអ្វីឲ្យវែងកុំបែងខ្លីកូនជាទីស្រឡាញ់ពាក្យចាស់បុរាណបានពោលហើយគឺថាគិតអ្វីឲ្យវែងបានសេចក្តីថាធ្វើអ្វីក៏ដោយឲ្យមើលមុខមើលឲ្យវែងឆ្ងាយពោលគឺឲ្យសម្លឹងមើលអនាគតកាលពាក្យនេះមានន័យសំខាន់ណាស់ព្រោះមនុស្សដែលសម្លឹងមើលកិច្ចការក្នុងកាលវែងឆ្ងាយនោះរមែងនឹងបានទទួលនៅសេចក្តីសម្រេចក្នុងកិច្ចការផ្សេងផ្សេងដែលខ្លួនធ្វើក្នុងរយៈកាលយូរពាក្យថាកុំបែងខ្លីគឺកុំគិតខ្លីមនុស្សដែលមើលអ្វីខ្លីក្រញិចមើលឃើញតែនៅនឹងមុខមើលផលក្នុងរយៈខ្លីប្រុសស្រីដូចនេះគេហៅថាមនុស្សគំនិតខ្លីឬគំនិតអស់មួយបាយរមែងបានទទួលនៅផលសម្រាប់ក្នុងមួយពេលយ៉ាងខ្លីតែប៉ុណ្ណោះมันមានអ្វីសំខាន់ឡើយរួចហើយក៏ត្រូវដួលចុះអស់ទីពឹងម្យ៉ាងទៀតមនុស្សគិតខ្លីរមែងធ្វើអ្វីដោយសេចក្តីប្រមាទធ្វើដោយប្រញាប់មិនគិតមុខគិតក្រោយធ្វើទៅតាមតែចំណង់រមែងក្តៅក្រហាយក្នុងការជាខាងក្រោយអស់មួយជីវិតមនុស្សខ្លះគិតខ្លីពេកក៏ខ្លាយទៅជាឃាតករមនុស្សខ្លះទៀតធ្វើអត្តឃាតលាក់កាលកូននឹងធ្វើនៅកិច្ចការអ្វីក៏ដោយកូនត្រូវសម្លឹងឲ្យវែងឆ្ងាយដោយពាក្យថាបិទភ្នែកឲ្យចិត្តសម្លឹងឲ្យឆ្ងាយបើការងារនោះរឹងរឹតតែធំដុំនិងសំខាន់បំផុតក្នុងជីវិតកូនក៏ត្រូវតែគិតឲ្យបានវែងឆ្ងាយជាទីបំផុតផងដែរហើយត្រូវមានស្មារតីរក្សាឲ្យខ្ជាប់ខ្ជួនកូនមានគិតឃើញទេថាមានការងារខ្លះមានតម្លៃជាងជីវិតរបស់យើងរាប់ដងមិនអស់ទៅទៀតជាមួយនឹងការងារកូនត្រូវចាំទុកថាខ្លាចលំបាកតែខ្ជិលមិនព្យាយាមមិនរួចពីសេចក្តីលំបាកឡើយខ្វ
វះសេចក្តីអត់ធន់ការងារមិនបានល្អខ្វះការតស៊ូការងារមិនសម្រេចរវល់តែរឿងស្នេហាកាន់ការងារធំមិនបានព្រោះសេចក្តីប្រហែលធ្វេសការងារដែលចេះស្ទាត់ហើយនោះត្រឡប់ទៅជាទទួលបរាជ័យដោយបុគ្គលល្ងង់ខ្លៅព្រោះនៅដើម្បីធ្វើការមិនមែនធ្វើការដើម្បីត្រឹមតែរស់នោះទេมันមានអ្នកណាគ្រប់គ្រងយើងឲ្យខ្ពង់ខ្ពស់ក្រៅអំពីខ្លួនឯងដែលគោរពនៅការងាររបស់ខ្លួននោះឡើយកុំជាមនុស្សពិការដែលមាននៅអវយវៈគ្រប់គ្រាន់ឲ្យសោះការងារអាក្រក់នាំទៅរកភពងងឹតឯការងារល្អនាំទៅរកភាពភ្លឺស្វាងការងារដែលប្រះចាក់ទោសជាមង្គលដ៏ឧត្តមការងារជាអាយុជីវិតជាកិត្តិយសលក្ខការងារមានតម្លៃជាងអ្វីអ្វីទាំងអស់ព្រោះការងារនាំឲ្យរួចផុតចាកទុក្ខទាំងពួងសេចក្តីទាំងប៉ុន្មានដែលបានពោលហើយនេះសម្រាប់ឲ្យកូនរៀនគិតឲ្យវែងក្នុងជីវិតកាលបុរាណគិតអ្វីឲ្យវែងកុំបែងខ្លីវិស័យចង់ស្រីមើលរឹកពីផ្គាប់ស្ដាច់តោងតាមប្រតិយាផ្គាប់រិះដូចគ្នាតោងមើលចិត្តភៀវមកតោងមើលអាការចេញពោលពាក្យមដេចមិញគង់ឃើញពិតពាក្យស្លែងក្រែងស្លូតជូនជាមិត្តពាក្យពិតជូនពៀលមមៀលមិញស្លៀកសសាងប្រត់ចិត្តនៅខ្មៅចោលប្រាយតាមខ្លៅចំជាបាបយកវែកឲ្យដឹងរស់ប្រៃសាបយកសាច់មកគៀបបានប្រែងឬរស្មីធ្វើខ្លាក់ដាក់គ្មានថ្នាំកងស្គររកៀងវាយមិនលឺសូរិយាមិនយកជាពន្លឺជឿធឺអំពិលអំពេចសត្វការត្រៀមខ្លួនទុកជាមុនកូនជាទីស្រឡាញ់ក្នុងជីវិតមួយថ្ងៃមួយថ្ងៃនៃមនុស្សយើងនេះរមែងតែងតែមានរឿងដែលនឹងត្រូវឲ្យអស្រាជារឿយរឿយបន្តិចរឿងនេះបន្តិចរឿងនោះពេលខ្លះក៏បាននាំមកនៅសេចក្តីលំបាកយ៉ាប់យ៉ឺនមកប្រគល់ឲ្យទៀតផងព្រោះដោះស្រាយមិនបានកូនក៏ធ្លាប់ជួបប្រសពរឿងយ៉ាងនេះមកខ្លះហើយក្នុងសេចក្តីនេះកូនត្រូវត្រៀមខ្លួនឲ្យដល់ព្រមពោលគឺត្រៀមការពារទុកជាមុនដោយពាក្យថាការពារទុកមុនស្រណុកជាងដោះស្រាយប្រៀបដូចជាការដើរផ្លូវឆ្ងាយចឹងឯងគឺត្រូវត្រៀមរៀបចំអ្វីអ្វីទុកជាមុនឲ្យសពគ្រប់មិនថាជាការដាក់ផែនការឬស្បៀងអាហារសម្ពុតអាវអ្វីឡើយគឺត្រូវតែឲ្យដល់ព្រមទាំងយានពាហនៈទាំងមាសទាំងប្រាក់សម្រាប់ចាយវាយលុះដល់ពេលវេលាហើយក៏ចាប់យកអ្វីអ្វីដែលបានត្រៀមរៀបចំជាស្រេចនោះដើរផ្លូវទៅទាន់ពេលដល់ដើរទៅហើយមិនមានខ្វះអ្វីឡើយការត្រៀមរៀបចំឲ្យដល់ព្រមគឺជាកិច្ចការពារនិងដោះស្រាយបញ្ហាដែលល្អជាទីបំផុតកាលបើមានបញ្ហាកើតឡើងក៏ដោះស្រាយបានទាល់ពេលវេលាប្រៀបម្យ៉ាងទៀតដូចជាត្រៀមទឹកសម្រាប់លុតភ្លើងឬត្រៀមថ្នាំដែលចាំបាច់សម្រាប់ព្យាបាលដូច្នោះឯងក្នុងការរស់នៅកូនត្រូវត្រៀមកាយត្រៀមចិត្តត្រៀមទាំងគំនិតគិតទុកជាមុនគឺថាតទៅនឹងជាយ៉ាងណាបើយ៉ាងនោះមែនតែត្រូវធ្វើដោយម្តេចហើយឥឡូវនេះត្រូវធ្វើអ្វីដូចនេះជាដើមការត្រៀមរៀបចំទុកជាមុនដូចនេះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាមិនប្រមាទមនុស្សដែលមិនប្រមាទគឺមនុស្សដែលមិនមានការប្រហែសធ្វេសមិនអាងថាមិនអីតែងត្រៀមអ្វីៗក្នុងដំណើរជីវិតទុកជាស្រេច
សូមបីរឿងចាស់ឈឺស្លាប់រឿងការប្រត់ប្រាស់និងរឿងផលកម្មដែលតែងតែមានជាប្រចាំគ្រប់គ្រប់គ្នាអ្នកមិនប្រមាណក៏បានគិតទុកជាស្រេចហើយដែរដល់ពេលរឿងនោះមកដល់ចិត្តរមែងស្ងប់រងាប់មិនញាប់ញ័រចូលកូនកុំប្រមាថក្នុងជីវិតកុំធ្វើឲ្យប្រយោជន៍បាត់បង់ទៅជាមួយនឹងពេលវេលាឲ្យសោះបើប្រយោជន៍មិនបាត់បង់ទេគឺនៅជាប់តាមខ្លួនកូនជានិច្ចនោះកូននឹងជាមនុស្សល្អរហូតចូលកូនចាំទុកថាមិនមានអ្នករួមដំណើរណាក្នុងជីវិតដែលនាំមកនូវការរីករាយឲ្យដូចជាកូនខ្លួនឯងជាមនុស្សល្អនោះឡើយដូចនេះកូនត្រូវតែរួមដំណើរជាមួយនឹងខ្លួនឯងជាមនុស្សល្អកូនត្រូវតែត្រៀមរៀបចំនៅប្រយោជន៍គឺអំពើល្អគ្រប់យ៉ាងក្នុងជីវិតកូនទឹកចិត្តពិតជាសំខាន់កូនជាទីស្រឡាញ់ពុកនិងម៉ែធ្លាប់ប្រាប់កូនមកខ្លះហើយថាមនុស្សយើងកាលនឹងទៅនៅក្នុងទីណាហើយនៅជាមួយអ្នកណាក៏ដោយសូមឲ្យជាមនុស្សមានទឹកចិត្តកូនណាយខ្វះអ្វីអាចខ្វះបានកុំតែខ្វះទឹកចិត្តគឺកុំមានចិត្តចង្អៀតចង្អល់គិតតែពីបានខ្លួនឯងមិនគិតពីគេផងនោះមនុស្សយើងបើខ្វះទឹកចិត្តហើយគឺមិនមានអ្នកណាចង់មកនៅឬគប់រោគឲ្យពិតប្រាកដឡើយដែលគេចេះតែទ្រាំនៅក៏ព្រោះមកអំពីគេមិនទាន់រកផ្លូវទៅបានតែប៉ុណ្ណោះប្រៀបដូចទីកន្លែងដែលក្រទឹកដូច្នោះឯងមនុស្សសត្វមិនប្រាថ្នានឹងរស់នៅឡើយចង់តែទៅនៅទីណាកន្លែងណាដែលមានទឹកបរិភោគនិងប្រើប្រាស់គ្រប់គ្រាន់ប៉ុណ្ណោះចំណែកមនុស្សដែលមានទឹកចិត្តរមែងតែងតែមាននៅពពួកជនមកពឹងពាក់ពំនិអាស្រ័យបាននៅហើយមិនប្រាថ្នានឹងចេញចាកទៅឡើយសូម្បីដល់ទៅថាទីកន្លែងចង្អៀតក៏ចេះតែនៅបានដោយពាក្យថាចង្អៀតកាយតែកុំចង្អៀតចិត្តកូនដឹងយ៉ាងនេះហើយគួរព្យាយាមធ្វើខ្លួនឲ្យជាមនុស្សមានទឹកចិត្តជាពិសេសនោះគឺជាមួយមនុស្សនៅចិត្តគ្នានឹងកូនមនុស្សដែលកូនត្រូវពឹងពាក់អាស្រ័យគេឲ្យជួយធ្វើការងារដូចជាកូនឈ្នួលឬកូនចៅនៅក្រោមអាវ៉ាជាដើមអ្វីដែលកូនអាចជួយបានកូនជួយគេទៅកូនត្រូវចាំថាមនុស្សដែលមានតម្លៃគឺមនុស្សដែលគេត្រូវការអ្វីក៏ដោយឲ្យតែគេត្រូវការរមែងមានតម្លៃជាសំខាន់ទៅទៀតគឺរបស់ក្រមនុស្សមានទឹកចិត្តកំររកណាស់នៅក្នុងលោកថែមទាំងអ្នកណាអ្នកណាក៏ត្រូវការមនុស្សដែលមានទឹកចិត្តដែរក្នុងគ្រួសារក្នុងភូមិស្រុកទាំងក្នុងសង្គមជាតិសុទ្ធតែត្រូវការមនុស្សដែលមានទឹកចិត្តនេះណាស់ដូច្នេះកូនត្រូវតែជាមនុស្សមានទឹកចិត្តអ្នកណាដែលធ្លាប់បានធ្វើល្អធ្វើប្រយោជន៍ដល់កូនកូនត្រូវតែកុំភ្លេចគុណបុណ្យរបស់អ្នកនោះកូនត្រូវតបស្នងសងគុណដោយទឹកចិត្តប្រកបដោយកតញ្ញុតាធម៌កូនត្រូវមានរង្វាន់មានកម្លាំងចិត្តឲ្យដល់អ្នកដទៃដែលគេធ្លាប់បានធ្វើនឹងសេចក្តីល្អមកលើកូននោះយ៉ាងហោចណាស់ក៏កូនត្រូវសរសើរចំពោះសេចក្តីល្អរបស់គេដើម្បីឲ្យគេបានរីករាយចិត្តផងដែរការអើពើដោយទឹកចិត្តនេះឯងណាកូនគឺជាមន្តដ៏វិសេសសម្រាប់ឆក់ស្រូបអ្នកដតីឲ្យគេមកស្រឡាញ់រាប់អានកូនទន់ភ្លន់ចំពោះកូនទឹកចិត្តគឺជារបស់វិសេសណាស់កូនណាយជាគុណសម្បត្តិដ៏ស័ក្តិសិទ្ធិ
ដូចជាកែវមណីដែលអាចធ្វើមនុស្សរូបមិនស្អាតឲ្យទៅជារូបស្អាតបានដូច្នោះឯងមិនត្រឹមតែប៉ុណ្ណោះសូមបីសេចក្តីល្អជាបុណ្យកុសលផ្សេងផ្សេងក៏ធ្លាក់ចុះមកចូលក្នុងចិត្តសន្តានរបស់មនុស្សដែលមានទឹកចិត្តនេះដែរទឹកចិត្តគឺជាសេរីសួស្តីនៃជីវិតណាកូនសំឡាញ់ទប់ទល់ជាមួយទុកកូនជាទីស្រឡាញ់រាងកាយមមួនរមែងមិនត្រូវរោគភ័យបៀតបៀនបានដោយងាយឡើយភាពរឹងប៉ឹងមមួននៃរាងកាយអាចទប់ទល់នឹងរោគផ្សេងផ្សេងបានឈ្មោះថាទប់ទល់នឹងទុកផ្លូវកាយធ្វើឲ្យកាយជាសុខមានទំនងដូចគ្នាដែរគឺថាបើមិនត្រូវការឲ្យចិត្តមានទុកទេត្រូវសាងភាពរឹងប៉ឹងឲ្យដល់ចិត្តសម្រាប់ទប់ទល់ជាមួយនឹងទុកផ្លូវចិត្តឲ្យបានល្អការពិតទុកផ្លូវចិត្តនោះមានហេតុមកអំពីការនឹកកិតតតែងនៃចិត្តខ្លួនឯងជាសំខាន់គឺចិត្តបានចាប់យករឿងរ៉ាវផ្សេងផ្សេងអំពីការដែលបានឃើញខ្លះឬខ្លះជាដើមហើយចេះតែយកមកនឹកកិតតតែងឲ្យជាយ៉ាងនេះឲ្យជាយ៉ាងនោះតាមការសោយអារម្មណ៍របស់ខ្លួនរឿងរ៉ាវដែលចិត្តចាប់យកមកបាននោះបើចិត្តខ្លួនឯងនឹកកិតសាបសោយទៅឆ្ងាយពោលគឺពេញចិត្តក៏កើតបានទៅជាសេចក្តីសុខក្នុងចិត្តនឹងទៅតែបើនឹកកិតសាបសោយទៅមិនឆ្ងាញ់ទេមិនពេញចិត្តទេក៏នាំឲ្យកើតទុក្ខនៅក្នុងចិត្តសន្តានបានដូចគ្នាដែររឿងតែម្យ៉ាងជាមួយគ្នាអាចធ្វើឲ្យមនុស្សម្នាក់មានចិត្តជាសុខហើយមនុស្សម្នាក់ទៀតកើតទុក្ខរារៀលក្នុងចិត្តសន្តានបាយមិនបានសម្រានមិនលក់នេះមកអំពីការនឹកកិតតតែងរបស់ចិត្តរៀងរៀងខ្លួនព្រោះហេតុពោលមកនេះកាលបើកូនមិនត្រូវការឲ្យទុក្ខមករករៀនទន្ទ្រានចិត្តសន្តានរបស់កូនទេកូនក៏បីព្យាយាមសាងភូមិឋានឲ្យបានមាំសម្រាប់ទប់ទល់ជាមួយទុក្ខកូនត្រូវតាំងសតិឲ្យល្អនៅពេលជួបប្រសពរឿងអ្វីក៏ដោយចុះកូនត្រូវចោលបានក៏ចោលទៅកុំចាំបាច់យកមកត្រេះរិះកិតតតែងពោលគឺកុំយកមកជាអារម្មណ៍តែបើយកមកជាអារម្មណ៍គឺកូនត្រូវគិតដោយយ៉ាងមានសតិជាទីបំផុតគិតឲ្យសពគ្រប់ហើយច្បាស់លាស់សិនកុំប្រញាប់សម្រេចសេចក្តីដោយងាយងាយចិត្តដែលប្រកបដោយសតិសម្បជញ្ញៈក្នុងការទទួលអារម្មណ៍មានយោនិសោមនសិការៈគ្រប់គ្រាន់នោះឯងគឺជាភូមិឋានមាំទាំដែលសម្រាប់ទប់ទល់ជាមួយទុក្ខគឺជាសុខភាពផ្លូវចិត្តដែលអាចរារាំងនៅទុក្ខកង្វល់បានភូមិឋានមាំទាំជាជំរំសតិនិងជាសុខភាពរបស់ចិត្តនេះមិនងាយនឹងរកកសាងបានឡើយកូនត្រូវฝึกហាត់ជារឿយៗฝึกហាត់ឲ្យយូរហើយฝึกហាត់ជារៀងរហូតតទៅដូច្នេះទើបអាចមានផលកាន់តែប្រសើរឡើងចូលកូនកុំភ្លេចថាការងារសំខាន់បំផុតគឺฝึกហាត់ឲ្យចិត្តមានសុខភាពនិងកុំភ្លេចគិតឲ្យខ្លួនឯងរស់នៅជាសុខមានភូមិឋានព្រះធម៌ក្នុងចិត្តផងស្គាល់មុខតែមិនស្គាល់ចិត្តកូនជាទីស្រឡាញ់មានភាសិតខ្មែរយើងបានពោលថាមនុស្សយើងស្គាល់មុខគ្នាតែមិនស្គាល់ចិត្តជាពាក្យដែលត្រឹមត្រូវគ្រប់កាលគ្រប់ពេលាទៀងជាពាក្យដែលដាស់តឿនស្មារតីឲ្យចេះប្រយ័ត្នចំពោះមនុស្សទៀតផងមនុស្សអាចសាងភាពបោកបញ្ឆោត
បន្លំភ្នែកអ្នកដតីយ៉ាងពូកែមើលខាងក្រៅល្អសមសួនតែខាងក្នុងវាជារឿងផ្សេងដោយរូបដែលគេគូជាមួយនឹងរូបពិតអញ្ចឹងឯងរូបគូច្រើនតែល្អស្អាតស្រស់បោះគួរមើលជាងរូបពិតព្រោះមានការតាក់តែងទៅដោយពណ៌ជាដើមមនុស្សដែលសាងភាពខ្លួនឯងឲ្យល្អមើលគឺចាំបាច់ត្រូវតែងទឹកមុខអាកប្បកិរិយានិងការសម្ដែងចេញផ្សេងផ្សេងទៀតព្រមទាំងពាក្យសម្ដីដើម្បីបិទបាំងខាងក្នុងដែលមិនល្អដូច្នេះហើយទើបកើតមានពាក្យថាស្គាល់មុខតែមិនស្គាល់ចិត្តនេះឡើងដោយពលមុខនេះកាលបើកូននឹងសែបគប់ជាមួយអ្នកណាទុកចិត្តអ្នកណាឬធ្វើការងារហ៊ុនជាមួយអ្នកណាត្រូវមើលឲ្យល្អសង្កេតឲ្យយូរកុំមើលត្រឹមតែមុខខាងក្រៅត្រូវមើលទៅដល់ការធ្វើការរស់នៅនិងគម្រោងការរបស់គេព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាក៏បីដឹងសិលដោយការនៅរួមក៏បីដឹងសេចក្តីល្អស្អាតដោយការស្ដាប់ពាក្យសម្ដីក៏បីដឹងកម្លាំងពេលមានឧបសគ្គនិងក៏បីដឹងបញ្ញាដោយការសន្ទនាកូនត្រូវយល់ដូចតទៅដឹងសិលដោយការនៅរួមគឺនៅជាមួយយូសង្កេតពិនិត្យដោយការយកចិត្តទុកដាក់ព្រមទាំងមានបញ្ញាយល់ការច្បាស់លាស់ផងដឹងសេចក្តីស្អាតដោយការស្ដាប់សម្ដីគឺស្ដាប់ពាក្យនិយាយមុននឹងពាក្យនិយាយក្រោយសមគ្នាទេម្យ៉ាងទៀតស្ដាប់ពាក្យនិយាយចំពោះមុខនិងកំបាំងមុខដូចគ្នាដែរទេដឹងកម្លាំងពេលមានឧបសគ្គគឺកម្លាំងចិត្តកម្លាំងគំនិតប្រាជ្ញាកម្លាំងគុណធម៌ញាប់ញួរឬក៏ស្ងប់រងាប់ពេលមានវិបត្តិភយន្តរាយដឹងបញ្ញាដោយការសន្ទនាគឺបញ្ញាក្នុងការសួរបញ្ញាក្នុងការឆ្លើយបើកូនមិនមើលមុខមើលក្រោយឲ្យល្អទេច្រឡំទៅគប់រកឬទុកចិត្តទុកថ្លើមឲ្យការគោរពការរាប់អានពេញថឹងវានឹងធ្វើឲ្យកូនមាននៅសេចក្តីសោកព្រោះតែខកចិត្តត្បិតសង្ឃឹមខ្លាំងពេកនឹងឯងចំណែកកូនខ្លួនឯងវិញត្រូវតែស្មោះចំពោះមនុស្សទាំងឡាយជាពិសេសអ្នកដែលទុកចិត្តសង្ឃឹមជឿជាក់ទាំងស្រុងមកលើកូននោះឯងកូនកុំបោកប្រាស់ចិត្តអ្នកណាឲ្យសោះស្រឡាញ់គ្នាហើយត្រូវតែស្មោះកូនត្រូវរស់ជាមួយនឹងសុចរិតធម៌ត្រូវសំដែងទឹកចិត្តឲ្យអ្នកដតីបានយល់និងត្រូវឲ្យគេស្គាល់ចិត្តថាជាគ្នាឯងចិត្តយើងចិត្តគេកូនជាទីស្រឡាញ់ការនៅរួមជាមួយអ្នកដតីមិនថានៅរបៀបជាភរិយាស្វាមីជាគ្រួសារមាតាបិតាកូនប្រុសស្រីជាញាតិមិត្តជាអ្នករួមការងារឬជាអ្នករួមសង្គមនោះឡើយគឺកូនត្រូវរំពឹងដល់ចិត្តបំណងសេចក្តីប្រាថ្នារបស់អ្នកដតីនោះនេះជាការសំខាន់យ៉ាងក្រៃលែងនឹងនៅជាមួយគ្នាបានយូរឬមិនយូរសុខសប្បាយឬក្តៅក្រហាយគឺនៅត្រង់ចំណុចសំខាន់នេះឯងការយកចិត្តគេមកប្រៀបនឹងចិត្តយើងនឹងយកចិត្តយើងទៅប្រៀបនឹងចិត្តគេនេះជាកិច្ចដែលគួរធ្វើយើងធ្វើអ្វីក៏ដោយត្រូវរំពឹងដល់ផលប៉ះពាល់ដែលនឹងកើតឡើងដល់អ្នកដតីផងពេលខ្លះយើងគិតថាយើងធ្វើហើយយើងនឹងបានផលប្រយោជន៍តែអ្នកដតីគេអាចក្តៅក្រហាយព្រោះការធ្វើរបស់យើងក៏មានដែរតើគួរជៀសវាងនៅចំណុចនេះឲ្យបាន
មិនត្រូវសាងសេចក្តីសម្រេចលើសេចក្តីក្តៅក្រហាយនៃអ្នកដតីឡើយអ្នកដតីគេមិនពេញចិត្តឲ្យយើងទៅធ្វើឲ្យគេក្តៅក្រហាយដូចតែគ្នាត្រូវនឹកដល់ចិត្តយើងចិត្តគេជានិច្ចមនុស្សដែលគិតតែពីបានគេហៅថាមនុស្សឃើញតែពីខ្លួនឯងមនុស្សឃើញតែពីខ្លួនឯងរមែងដើរប៉ះគេជាធម្មតាពោលគឺប្រព្រឹត្តនៅអំពើដែលមានផលប៉ះពាល់ដល់អ្នកដតីកូនហើយកើតជាមនុស្សណាកូនពេលយើងបានឆ្អែតក៏គួរនឹកដល់អ្នកដែលគេឃ្លានខ្លះផងពេលយើងបានសុខក៏គួរគិតដល់អ្នកដែលមានទុក្ខផងហើយពេលយើងមានបានក៏ត្រូវគិតដល់អ្នកដែលក្ររហែមរហាមផងដែរកូនគិតបានយ៉ាងនេះកូននឹងជាអ្នកលះបង់មើលឃើញអ្នកដតីយល់ចិត្តគេជួយគេនឹងបានជាទីស្រឡាញ់រាប់អាននៃមនុស្សទូទៅប្រសិនបើកូនជាមនុស្សឃើញតែពីខ្លួនឯងកូននឹងនៅតែឯងព្រោះខ្វះការរាប់អានពីអ្នកជិតខាងជាដើមពេលកូនមានទុក្ខមានរវល់មិនមានអ្នកណាមកឈឺឆ្អាឡើយចាំទុកណាកូនសំឡាញ់ចិត្តយើងចិត្តគេកូនត្រូវរិះរេខ្នន់ខ្នេឲ្យច្បាស់កុំតាមចិត្តពៀលតាមព្រះតម្រាស់ព្រះធម៌ល្អណាស់កូនត្រូវបដិបត្តិចិត្តគេចិត្តយើងបើមានអ្នកឡើងកូនត្រូវកំចាត់បើចង់បានសុខកូនត្រូវហ្វឹកហាត់រស់ដោយប្រយ័ត្នទៅផុតអន្តរាយខ្លួនជាឧបមាចម្រើនមេត្តាតោសារំសាយឲ្យសុខខ្លួនឯងនិងសត្វទាំងឡាយសុខនៅមិនឆ្ងាយរកឃើញក្នុងចិត្តកិតសិនសឹមនិយាយកូនជាទីស្រឡាញ់មាត់មនុស្សនោះនាំសុខមកឲ្យក៏បាននាំទុក្ខមកឲ្យក៏បានខ្មែរយើងមានពាក្យដាស់តឿនច្រើនណាស់តាក់តងនឹងមាត់ដូចជារនាបបាក់យករនាបជួសសំដីហួសរកអ្វីជួសគ្មានមាត់មានក្របដបមានឆ្នុកដើរឲ្យមាន3ស្ដីឲ្យមាន4មនុស្សយកសំដីដំរីយកភ្លុកបងវល់អណ្ដាតដបជុំសិនសឹមនិយាយអណ្ដាតជាអាតកន្លងបានសុខទុក្ខផងក៏ព្រោះអណ្ដាតសំដីជាឯកលេជាតូខ្វាយស្លាប់ព្រោះអាចកំភ្លៀងស្លាប់ព្រោះមាត់ជាដើមកាលបើកូនគប់រកអ្នកណាក៏ដោយធ្វើការទីណាក៏ដោយអ្វីដែលកូនត្រូវប្រយ័ត្នឲ្យណាស់នោះគឺមាត់លោកបានពោលថាមនុស្សល្ងង់ទុកបេះដូងនឹងអណ្ដាតមនុស្សឆ្លាតទុកអណ្ដាតនឹងបេះដូងបើកូនចង់និយាយអ្វីកូនត្រូវទុកដាក់សម្ដីក្នុងចិត្តគំនិតគិតហើយសឹមនិយាយកុំនិយាយរួចហើយទើបគិតកុំនិយាយអ្វីតាមតែចិត្តចង់កូនហើយនិយាយច្រើនច្រើនខុសនិយាយតិចខុសតិចកាលចាំបាច់ត្រូវនិយាយកូនត្រូវនិយាយយ៉ាងមានសតិនិយាយឲ្យល្មមប្រមាណស្គាល់កាលស្គាល់ពេលដឹងកាលៈទេសៈនិយាយតាមធម៌តាមវិន័យជាសម្ដីមានប្រយោជន៍មនុស្សសម័យនេះពូកែនិយាយនិងនិយាយបានច្រើនណាស់ប៉ុន្តែកូនត្រូវពិចារណាឲ្យល្អក្នុងបណ្ដាមនុស្សដែលពូកែនិយាយនោះតើមានមនុស្សប៉ុន្មានអ្នកដែលនិយាយដោយមិនលំអៀងនិយាយនាំឲ្យកើតការព្រមព្រៀងធ្វើឲ្យមនុស្សគ្រប់ផ្នែកកើតការសប្បាយចិត្តយើងមិនអាចទៅហាមអ្នកណាថាកុំឲ្យនិយាយដូច្នោះបានដោយសពគ្រប់ឡើយគេនឹងនិយាយល្អឬមិនល្អយ៉ាងណានិយាយអូសទាញនិយាយចាក់ដោត
និយាយអួតខ្លួននិយាយដោយល្ងង់យ៉ាងណាយ៉ាងណាគឺសិតផ្ទាល់ខ្លួនរបស់គេកាលបើគេនិយាយហើយគេជាអ្នកទទួលខុសត្រូវសំខាន់កុំតែកូននិយាយដោយគេទៅបានហើយកូនត្រូវគិតឲ្យល្អមុននិយាយជាពិសេសនៅពេលកូននិយាយដល់អ្នកដទៃកូនត្រូវតែប្រយ័ត្នឲ្យណាស់ចំពោះអ្នកដទៃយើងមិនអាចដឹងរឿងគេបានដោយសពគ្រប់ឡើយយើងមិនដឹងក្នុងក្រៅរបស់គេហើយយើងទៅគិតខ្នន់ខ្នែដោយខ្លួនឯងថាគេយ៉ាងនេះយ៉ាងនោះមិនបានឡើយល្អបំផុតគឺកុំនិយាយពីគេដោយមិនដឹងរឿងច្បាស់សូម្បីដឹងច្បាស់ក៏មិនត្រូវចេះតែនិយាយដែរបើនិយាយត្រូវឲ្យមានមេត្តាកុំចេះតែកុសលាយើងអកុសលាគេឲ្យកុសលាគេអកុសលាយើងខ្លះផងហើយបើយ៉ាងត្រឹមត្រូវនៅក្នុងផ្លូវកណ្ដាលនោះគឺកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាណាកូនការពិតក្នុងចិត្តកូនជាទីស្រឡាញ់ឥឡូវនេះកូនធំហើយល្មមអាចយល់ដឹងនៅរឿងរ៉ាវរបស់ជីវិតបានបើមិនច្រើនក៏ខ្លះខ្លះដែរកូនគង់តែនឹងបានដឹងហើយថាឪពុកម្ដាយស្រឡាញ់កូនច្រើនប៉ុណាកូនប្រៀបបីដូចជាកែវភ្នែកឬថ្លើមប្រមាត់របស់ម៉ែឪដូច្នោះឯងឪពុកម្ដាយនឿយហត់ក្នុងការងាររាល់ថ្ងៃនេះកូនក៏ដឹងដែរថាគឺដើម្បីកូនគ្រប់គ្នាបើសម្រាប់តែមាត់ពីរក្រពះពីររបស់ឪពុកម្ដាយទេនោះឪពុកម្ដាយមិននឿយហត់ដូច្នេះទេដែលពោលមកយ៉ាងនេះមិនមែនចង់រំលឹកគុណហើយប្រាថ្នានៅការតបស្នងអ្វីក្រៅពីចង់ឲ្យកូនជាមនុស្សល្អនោះឡើយតាមពិតម៉ែឪត្រូវការអ្វីៗច្រើនយ៉ាងពីកូនមែនគ្រាន់តែនិយាយមិនចេញហាក់ដូចជាទឹកលិចដល់មាត់អញ្ចឹងឯងចូលកូនដឹងចុះសំបីមេដាបៃតាទាំងឡាយមានទ្រព្យសម្បត្តិច្រើនលើសពីការប្រើប្រាស់ទៅទៀតក៏ដោយតែក៏នៅប្រាថ្នាចង់បានចំនួនចង់បានរបស់ដែលកូនឲ្យដែរទោះបីរបស់នោះមិនសូវល្អមិនសូវថ្លៃប្រៀបនឹងរបស់ដែលឪពុកម្ដាយមានមិនបានក៏ដោយឲ្យតែថាជារបស់ដែលកូនជូនហើយឪពុកម្ដាយសប្បាយចិត្តកាលដែលកូនមាននំមានផ្លែឈើមកជូនគាត់នោះឪពុកម្ដាយឆ្អែតស្រេចហើយក៏ដោយក៏នៅតែទទួលពិសាដោយពេញចិត្តពិតពិតសំលៀកបំពាក់ដែលកូននាំមកជូនទោះជាមិនស្អាតក៏ដោយក៏មាតាបិតាស្លៀកពាក់ដែរដើម្បីបង្ហាញកូនយកចិត្តកូនទោះជាកូនមិនមានអ្វីមកជូនសោះដោយគ្រាន់តែកូនបង្ហាញមុខហើយមានដៃទាំងពីរសំពះថ្វាយបង្គំប៉ុណ្ណឹងម៉ែឪក៏ពេញចិត្តណាស់ទៅហើយនេះជាបំណងប្រាថ្នាដែលមានក្នុងចិត្តរបស់ឪពុកម្ដាយគ្រប់គ្នាពោលគឺចង់ឲ្យកូនជាមនុស្សល្អគិតល្អធ្វើល្អនិយាយល្អដឹងគុណដឹងទោសទៅតាមសេចក្តីពិតប៉ុន្តែឲ្យម៉ែឪហាមាត់ប្រាប់កូនថាថ្វាយបង្គំមកតែងផ្លែឈើល្អល្អឲ្យមកយ៉ាងម៉េចរួចទៅម្ល៉ោះហើយមេដាបិតាខ្លះបានបាត់ភ្នែកលាចាក់លោកនេះទៅទាំងដែលមិនធ្លាប់បានឃើញកូនក្រាបថ្វាយបង្គំម្ដងផងពាក្យពេចន៍ម៉ែឪត្រូវកូនចាំបណ្ដាំទឹកចិត្តពិតពាក្យប្រំពាក្យប្រាជ្ញពីប្រេងម៉ែឪផ្គុំនិយមព្រះពុទ្ធវិសុទ្ធពេចន៍
អរុនពណ៌មាសចេះរស្មីសំដីម៉ែឪត្រូវរំលឹករំលឹកចំចំកុំឲ្យភ្លេចពាក្យពេចន៍ដូចថ្ងៃថ្លៃដូចមាសទ្វីបលោកល្អស្រស់ព្រោះសូរិយាមាតាបិតាគឺជាព្រះជាដួងសូរិយាយាត្រារះកូនត្រូវសំពះទឹះបោពីទឹះបោមានន័យបពការីបង្កើតប្រស្រីពេញភសធាពាក្យពេចន៍ម៉ែឪត្រូវដូចជាសូរិយាក្នុងគ្រាបំភ្លឺលោកសូមអនុមោទនីមនុស្សចិត្តខ្វាក់កូនជាទីស្រឡាញ់កូនធ្លាប់បានលឺពាក្យនេះហើយគឺឲ្យសម្លឹងមើលសេចក្តីល្អរបស់អ្នកដតីពាក្យនេះប្រាប់ឲ្យយើងហាត់សម្លឹងមើលផ្នែកល្អរបស់មនុស្សដែលយើងស្គាល់មនុស្សដែលយើងគប់រកឬមនុស្សដែលនៅរួមជាមួយយើងមនុស្សយើងដែលនៅមានកិលេសនេះសត្វតែមានចំណុចខ្វះខាតក្នុងខ្លួនគ្រប់គ្នាទាំងអស់มันមានអ្នកណាដែលបរិសុទ្ធផលផង់គ្រប់យ៉ាងរកកន្លែងតែដៀលមិនបាននោះឡើយកាលបើកូនស្រឡាញ់រាប់អាននិងគប់រកអ្នកណាហើយកូនត្រូវសម្លឹងរកចំណុចល្អរបស់អ្នកនោះឲ្យច្រើនចំណាយចំណុចមិនល្អវិញបើគ្រាន់តែបន្តិចបន្តួចទេត្រូវរំលងចោលទៅលើកយកចំណុចល្អដែលគេមានច្រើនឲ្យមកប្រកាសដូច្នេះរមែងធ្វើឲ្យលុបបំបាត់នៅចំណុចខ្វះខាតរបស់គេឬក៏សាបរលាបទៅបន្តិចម្ដងបន្តិចម្ដងมันប្រកាសឡើយនៅការទាស់ចិត្តការស្អប់ឬការគំនុំគំគួនក្នុងចិត្តកូនឡើយតាមពិតមនុស្សយើងគ្រប់គ្នាតែងតែមាននៅចំណុចល្អបើយើងមើលដោយចិត្តធัวសបរោះមនុស្សមានចិត្តប្រកបដោយធัวសបរោះរមែងមើលឃើញសេចក្តីល្អរបស់អ្នកដតីបានដោយងាយចំណែកមនុស្សដែលមានចិត្តមិនប្រកបដោយធัวសបរោះឬថាព្រោះខ្វះយុត្តិធម៌សំបីអ្នកដតីមានសេចក្តីល្អធំធេងប្រកបដោយជាភ្នំធំនៅនឹងមុខក៏ដោយក៏មើលមិនឃើញដែរមនុស្សភ្នែកល្អធម្មតាតែថាមើលមិនឃើញសេចក្តីល្អរបស់អ្នកដតីគេហៅថាមនុស្សចិត្តខ្វាក់មនុស្សចិត្តខ្វាក់រមែងមើលមិនឃើញសេចក្តីល្អរបស់អ្នកណាឡើយព្រោះខ្មោចអកតេទាំង4គឺការលំអៀងព្រោះស្រឡាញ់មួយព្រោះស្អប់មួយព្រោះល្ងង់មួយនិងព្រោះខ្លាចមួយស្ថិតនៅក្នុងខ្លួនគេជានិច្ចដូច្នេះយើងរកយុត្តិធម៌ពីមនុស្សចិត្តខ្វាក់បានដោយលំបាកសូម្បីតែខ្លួនគេផ្ទាល់ក៏មិនដឹងថាខ្លួនឯងមានចិត្តខ្វាក់យ៉ាងណាដែរការគប់រកមនុស្សខ្វាក់ភ្នែកមិនជាអ្វីឡើយតែបើគប់រកមនុស្សខ្វាក់ចិត្តពិតជាមិនល្អទេធ្វើល្អជាមួយមនុស្សចិត្តខ្វាក់កូនត្រូវដឹងឲ្យហើយថាគេមិនអាចនឹងមើលឃើញសេចក្តីល្អរបស់កូនឡើយដែលម៉ែឪប្រាប់កូនដូចពោលមកហើយនេះគឺដើម្បីឲ្យកូនដឹងថាមនុស្សយើងច្រើនស្គាល់តែមុខគ្នាប៉ុន្តែមិនស្គាល់ចិត្តពិតប្រាកដកូនត្រូវសិក្សាឲ្យស្គាល់មនុស្សដល់ជម្រៅចិត្តរបស់គេកាលបើស្គាល់យ៉ាងណាហើយកូននឹងបានប្រយ័ត្នប្រយែងខ្លួនឯងផងរៀបចំចិត្តឲ្យត្រូវល្អផងដោយពាក្យចាស់ពោលថាផ្គាប់ស្ដេចតោងតាមព្រះហរតយាផ្គាប់រះដូចគ្នាតោងមើលចិត្តព្រមជាមួយគ្នានោះកូនត្រូវកុំធ្វើខ្លួនឲ្យជាមនុស្សចិត្តខ្វាក់ប៉ុណ្ណឹងជាការស្រាច់ដួលហើយត្រូវក្រោកកូនជាទីស្រឡាញ់ផ្លូវនៃដំណើរជីវិតនោះមិនមែនសុទ្ធតែរៀបស្មើទៅទាំងអស់នោះទេ
ជីវិតមានឡើងមានចុះមានសុខមានទុក្ខជាគូគ្នាទៅរហូតដោយចំពោះក្នុងកិច្ចការងារបើរត់តែការងារធំរត់តែមានឧបសគ្គប្រសិនបើកូនធ្វើការងារអ្វីមួយដែលកូនបានគិតសពគ្រប់ហើយថាជាការងារល្អត្រឹមត្រូវជាការងារដែលអាចនាំឲ្យចម្រើនទៅមុខបានប៉ុន្តែកាលបើធ្វើទៅការងារនោះបែរជារៀងស្ទះมันប្រព្រឹត្តទៅតាមដូចដែលបានគិតទុកទេពោលគឺឧបសគ្គកូនត្រូវពុះពៀនៅឧបសគ្គនោះទៅឲ្យបានដោយសតិបញ្ញាដោយការអត់ធន់និងព្យាយាមកុំស្លន់ស្លោត្រូវចាត់ចែងដោះស្រាយឲ្យស្រួលបួលកុំរួញថយដោយអស់កម្លាំងចិត្តជាមុននោះសភាវៈដែលសំខាន់ជាទីបំផុតនៅពេលដែលកូនជួបនៅបញ្ហាជាឧបសគ្គក្នុងជីវិតគឺកម្លាំងចិត្តចូលកូនកុំឲ្យកម្លាំងចិត្តធ្លាក់ចុះឲ្យសោះបើការងារឬប្រាក់កម្រៃត្រូវធ្លាក់ចុះយ៉ាងណាក៏ដោយកុំតែកម្លាំងចិត្តធ្លាក់ចុះតាមវាមិនជាអ្វីឡើយកូនត្រូវថែរក្សាចិត្តផ្គងចិត្តឲ្យល្អត្រូវប្រយ័ត្នកុំឲ្យបាក់ទឹកចិត្តជាដាច់ខាតដោយពាក្យថាដួលហើយត្រូវក្រោកបានសេចក្តីថាកាលភ្លាត់ជើងរអិលដួលទៅគឺត្រូវក្រោកឡើងហើយដើរតទៅទៀតមានតែអ្នកដែលក្រោកឡើងហើយដើរតទៅទៀតប៉ុណ្ណោះដែលអាចទៅដល់គោលដៅបានយ៉ាងណាមិញកាលបើកូនមានការខកចិត្តព្រោះជួបនៅវិបត្តិអ្វីមួយកូនត្រូវតាំងចិត្តឲ្យមាំផ្គងចិត្តឲ្យរឹងប៉ឹងទាញខ្លួនឯងចេញពីការខកចិត្តនោះឲ្យបានហើយព្យាយាមតស៊ូជាបន្តដើម្បីឲ្យបានដល់នៅសេចក្តីសម្រេចសមតាមប្រាថ្នាក៏យ៉ាងនោះដែរកូនសំឡាញ់ត្រូវដឹងថាការខកចិត្តកើតមកពីការមានសង្ឃឹមជាហេតុដូច្នេះក្នុងជីវិតរាល់ថ្ងៃកូនត្រូវចេះប្រយ័ត្នចំពោះសេចក្តីសង្ឃឹមដែលមានក្នុងចិត្តកូនផងប៉ិតមែនហើយថាការសង្ឃឹមវានាំឲ្យមានកម្លាំងចិត្តប៉ុន្តែវាក៏នាំឲ្យខកចិត្តផងដែរព្រោះតែมันបានសម្រេចដោយប្រាថ្នាដូច្នេះកូនត្រូវហ្វឹកហាត់អប់រំឲ្យកើតឡើងនៅកុសលឆន្ទៈគឺការពេញចិត្តក្នុងអំពើប្រះចាក់ទោសកុសលឆន្ទៈនាំឲ្យកូនបាននៅសេចក្តីសុខចិត្តក្នុងការងារដែលកូនកំពុងបំពេញធ្វើព្រោះកូនគិតថាធ្វើការឲ្យអ្នកដតីបានសុខម្លោះហើយកូនរីករាយនឹងធ្វើការងារនោះដោយមិនចាំបាច់សង្ឃឹមផលអ្វីទៀតឡើយបើផលបានសម្រេចក៏សម្រេចដោយប្រះចាក់ទោសតែបើមិនបានសម្រេចទេក៏មិនខកចិត្តដែរគឺកូនសប្បាយចិត្តនឹងធ្វើជាបន្តទៀតនឹងសប្បាយចិត្តក្នុងការងារដែលប្រះចាក់ទោសនោះនោះឯងដោយពោលមកនេះកូនពិតជាមិនចេះអស់ទឹកចិត្តក្នុងការងារផងមានកម្លាំងចិត្តធ្វើបន្តផងបានទទួលនៅសេចក្តីសុខចិត្តតាន់ពេលតាន់វេលាដែលកំពុងធ្វើការងារនោះផងដែរស្រឡាញ់វែងឲ្យកាត់ស្រឡាញ់ខ្លីឲ្យតកូនជាទីស្រឡាញ់កូនចូលចាំទុកនៅពាក្យនេះគឺស្រឡាញ់វែងឲ្យកាត់ស្រឡាញ់ខ្លីឲ្យតមានសេចក្តីសំខាន់សម្រាប់ជីវិតណាស់កូនត្រូវយល់ដូចតទៅស្រឡាញ់វែងឲ្យកាត់គឺធម្មតាមនុស្សយើងចង់មាននៅអនាគតល្អមានជីវិតរស់នៅជាសុខស្ថិតនៅក្នុងឋានៈសមរម្យជាប់លាប់រហូតវែងឆ្ងាយតទៅដូច្នេះត្រូវលះត្រូវកាត់ផ្តាច់នៅអ្វីៗដែលមកទម្លាយអនាគតដ៏ភ្លឺស្វាង
ធ្វើជីវិតដែលធ្លាប់តែសុខសប្បាយឲ្យធ្លាក់ចុះដុនដាបអ្វីអ្វីនោះគឺអបាយមុខ8យ៉ាងបានដល់លែងស្រីមួយបរិភពទឹកស្រវឹងសាបគ្រឿងញៀនផ្សេងផ្សេងមួយដើរស៊ីចាយសប្បាយបរិភពខ្ជាខ្ជាយមួយលែងលបែងស៊ីសងលបែងភ្នាល់ផ្សេងផ្សេងមួយត្រាច់ទៅតាមច្រកលហរឿយរឿយនៅពេលយប់មួយដើរមើលមហោស្រពលបែងរបាំរំរែករឿយរឿយមួយប្រកបរឿយរឿយនៅសេចក្តីខ្ជិលច្រអូសមួយនិងសែបគប់មកប្រមិតមួយកាលបើកាត់ផ្ដាច់នៅអបាយមុខទាំងអស់នេះឲ្យចេញពីជីវិតកូនបានហើយអនាគតកូនក៏នឹងរុងរឿងស្រស់បោះជាប់លាប់មាំមួនទាំងទ្រព្យសម្បត្តិទាំងកិត្តិយសកេរ្តិ៍ឈ្មោះឯចំណែកគុណធម៌វិញមានតែចម្រើនទៅមុខស្រឡាញ់ខ្លីឲ្យតអបាយមុខទាំងអស់មិនមែននាំឲ្យវិនាសទ្រព្យតែម្យ៉ាងទេវាថែមទាំងបញ្ចុះតម្លៃនៃជីវិតរបស់ខ្លួននិងគ្រួសាររបស់ខ្លួនកាត់បន្ថយនូវស្មារតីដែលជារបស់មានតម្លៃបំផុតសម្រាប់ជីវិតមនុស្សទៀតផងអបាយមុខជាខ្លោងទ្វារនៃនរកជាមេសោជាបាបប្រមិតដឹកនាំឲ្យធ្វើការងារប្រកបដោយទោសជាប្រធាននៃសេចក្តីវិនាសគ្រប់យ៉ាងបើមិនស្រឡាញ់អនាគតវែងឆ្ងាយទេប្រាថ្នាការស្រណុកសុខសប្បាយតែក្នុងពេលបច្ចុប្បន្នគិតតែពេលខ្លីៗយកសុខស្រួលតែក្នុងមួយថ្ងៃមួយថ្ងៃប៉ុណ្ណោះចង់អនាគតយ៉ាងណាក៏ដោយចុះបើអញ្ចឹងចូលសែបអបាយមុខតទៅទៀតទៅអនាគតក៏នឹងអាប់អោនរស្មីរហូតដល់ងងឹតសូន្យសង់ជីវិតរុងរឿងត្រូវដាច់បង់សេចក្តីដូចពោលមកនេះកូនក៏គង់បានជួបប្រទះមកហើយមនុស្សខ្លះដើមឡើយគេមានជីវិតក្រលំបាកប៉ុន្តែដោយការខំប្រឹងប្រែងចេះធ្វើការចេះទុកដាក់ចេះបរិភោគប្តីមានគុណិតប្រពន្ធមានមារយាទឬមានគុណិតមារយាទទាំងអស់គ្នានឹងមិនប៉ះពាល់ដល់អបាយមុខមិនយូរប៉ុន្មានគេក៏តាំងជំហរបានមានជីវិតសុខសប្បាយអនាគតភ្លឺស្វាងផ្ទុយមកវិញមនុស្សខ្លះមានជីវិតសុខសប្បាយក្នុងការជាខាងដើមម៉ែឪរកមាសប្រាក់ទ្រព្យសម្បត្តិទុកដាក់ឲ្យច្រើនសន្ធឹកសន្ធាប់តែគេជាមនុស្សកិតខ្លីធ្វើអ្វីៗសំតែចិត្តខ្លួនឯងចង់មិនស្គាល់គុណតម្លៃនៃទ្រព្យសម្បត្តិជាមរតកចាយវាយខ្ជះខ្ជាយក៏មិនយូរប៉ុន្មានដែរជីវភាពត្រូវស្រុតចុះរស់នៅលំបាកលំបិនខូចអស់អនាគតគួរឲ្យស្ដាយចំនួនម៉ែឪរបស់គេដែលប្រឹងប្រែងរកទ្រព្យសម្បត្តិមកចិត្តមួយជីវិតតែកូនបែរជាបំផ្លាញអស់មិនជាប៉ុន្មានឆ្នាំឡើយកូនហើយអបាយមុខមិនជាបាក់ពួកនៃមនុស្សណាទេវាដូចជាបីសាច់អញ្ចឹងឯងវានឹងកំទេចនៅអនាគតមនុស្សគ្រប់គ្នាដែលទៅវង្វេងជាមួយវាចូលកូនកំភ្លេចពាក្យម៉ែពាក្យឪណាគឺថាស្រឡាញ់វែងឲ្យកាត់ស្រឡាញ់ខ្លីឲ្យតបើកូនស្រឡាញ់វែងកូនត្រូវតែកាត់មេត្តាបៃតាមិនប្រាថ្នាឲ្យកូនស្រឡាញ់ខ្លីដោយពោលមកហើយនោះឡើយណាកូនណាស្រឡាញ់វែងឲ្យកាត់ជាកំណាត់កុំបន្តគឺវែងផ្នែកខាងល្អកុំបន្តអបាយមុខស្រឡាញ់ខ្លីឲ្យតជាដំណរចរសម្រុកគឺខ្លីផ្នែកខាងសុខត្រូវសម្រុកមុខអបាយសូមអនុមោទនីហាត់ឲ្យច្រើនជាងហាត់សូមកូនជាទីស្រឡាញ់
អ្នកឲ្យរមែងជាទីស្រឡាញ់ឯអ្នកសូមរមែងជាទីរង្គាសពាក្យនេះពិតប្រាកដណាស់កូនមើលតែខ្លួនឯងក៏អាចឃើញបានបើមានអ្នកណាមកសូមអ្វីពីកូនមុនដំបូងកូនអាចមិនតោះចិត្តបានតែបើគេសូមរឿយរឿយសូមបីតែវត្ថុចាំបាច់ក៏ដោយក៏កូនមានការដឹងខ្លួនថាមិនពេញចិត្តដែរផ្ទុយមកវិញបើមានអ្នកណាយកអ្វីមកឲ្យកូនរឿយរឿយកូនបាយជាចូលចិត្តគេសូមបីតែរបស់នោះមិនជាចាំបាច់គ្រាន់តែបន្តិចបន្តួចមិនមានតម្លៃអ្វីច្រើនក៏ដោយគង់តែកូនពេញចិត្តគេដែរក្នុងន័យនេះបើកូនធ្វើខ្លួនឲ្យជាអ្នកបរិច្ចាគច្រើនជាងជាអ្នកសូមបានកូនក៏នឹងជាទីស្រឡាញ់រាប់អានរបស់មនុស្សក្នុងទីនោះនោះគេមិនរង្គាសចំពោះកូនឡើយកូននឹងមានគ្នាគ្នាច្រើនគេនឹងព្រមទទួលកូននឹងពេលខ្លះគេអាចលើកកូនឲ្យធ្វើជាអ្នកធំដឹកនាំពួកគេទៀតផងការដែលនៅរួមគ្នាជាពួកជាគណៈកូនត្រូវគិតថាយើងនឹងឲ្យអ្វីដល់គេខ្លះកូនត្រូវគិតយ៉ាងនេះឲ្យច្រើនជាងដែលកូនគិតថាយើងនឹងបានអ្វីអំពីគេខ្លះផ្ដើមគិតផ្ដើមធ្វើឲ្យបានរឿយរឿយយូរទៅក៏ក្លាយជាទម្លាប់និងជួយអ្វីនឹងឲ្យអ្វីដល់អ្នកដទៃក៏ធ្វើបានដោយស្រួលដែរអត់មានអល់ឯករៀរែកអ្វីឡើយមនុស្សដែលគិតដល់អ្នកដទៃច្រើនជាងខ្លួនឯងយ៉ាងនេះនឹងបានទទួលផលដូចតែបានពោលពីខាងដើមហើយតាមពិតនោះក៏មិនផុតពីការគិតឲ្យខ្លួនឯងដែរតែគិតឲ្យខ្លួនឯងជាមនុស្សល្អគិតឲ្យមានប្រយោជន៍ជាខ្លឹមសារនៃជីវិតដូចនេះឈ្មោះថាធ្វើនៅប្រយោជន៍ទាំងពីរខាងគឺខ្លួនឯងនិងអ្នកដទៃផ្ទុយមកវិញបើធ្វើខ្លួនឲ្យជាមនុស្សនិយមសូមចូលចិត្តទទួលច្រើនជាងចូលចិត្តឲ្យនឹងក្លាយជាមនុស្សចិត្តចង្អៀតជាមនុស្សឃើញតែពីខ្លួនឯងមនុស្សដែលឃើញតែពីខ្លួនឯងចូលចិត្តតែសូមដូចនេះនឹងជាទីរង្គាសនៃមនុស្សទូទៅរកគ្នាគ្នាបានដោយលំបាកទោះជាមានមនុស្សមកគប់រកខ្លះក៏គេមកគ្រាន់តែដើម្បីបានផលប្រយោជន៍របស់គេប៉ុណ្ណោះនឹងរកឲ្យច្បាស់លាស់ពិតប្រាកដនោះមិនងាយមានឡើយចូលកូនមានធម៌4យ៉ាងប្រព្រឹត្តទៅជាមួយមនុស្សទាំងឡាយ4យ៉ាងគឺបើគួរឲ្យកូនត្រូវឲ្យបើគួរនិយាយពីរោះកូនត្រូវនិយាយពីរោះបើគួរជួយការជាប្រយោជន៍កូនត្រូវជួយបើគួរឲ្យកិត្តិយសដល់អ្នកដែលនៅជុំវិញកូនឲ្យមិនត្រូវវីរឹកដំកើងខ្លួនឯងឡើយត្រូវប្រើប្រាក់កុំឲ្យប្រាក់ប្រាកូនជាទីស្រឡាញ់សម័យនេះអ្នកណាអ្នកណាក៏ឃើញប្រាក់ថាជាព្រះជាម្ចាស់ដែរព្រោះឃើញថាប្រាក់ជារបស់បណ្ដាលឲ្យបាននៅអ្វីអ្វីគ្រប់យ៉ាងសំបីតែចិត្តមនុស្សក៏គេអាចទិញបានដែរមើលចុះមនុស្សរាល់ថ្ងៃនេះគឺសំដៅរកតែប្រាក់គ្រប់ផ្លូវដែលបានប្រព្រឹត្តគ្រប់វិធីទោះបីត្រូវធ្វើអាក្រក់ទុច្ចរិតខុសច្បាប់ខុសទម្លាប់យ៉ាងណាក៏ព្រមធ្វើទាំងអស់ឲ្យតែបានប្រាក់ប្រហែលដូច្នេះហើយទៅក្នុងលោកយើងនេះត្រូវឡើងកម្ដៅទាំងកម្ដៅចិត្តទាំងកម្ដៅថ្ងៃប្រាក់សំខាន់ក៏ពិតមែនហើយណាកូនប៉ុន្តែចូលកូនកុំឲ្យសេចក្តីសំខាន់ដល់ប្រាក់រហូតដល់ផ្លេចសេចក្តីល្អផ្លេចនៅគុណធម៌នោះកាលបើកូនឲ្យសេចក្តីសំខាន់ដល់ប្រាក់ច្រើនពេកទៅប្រាក់នឹងត្រូវក្លាយជាចវាយលើកូនឲ្យពិត
កាលបើមានប្រាក់ជាចវាយហើយប្រាក់ក៏នឹងប្រែកូនបង្កប់កូនឲ្យធ្វើនេះឲ្យធ្វើនោះកូនអាចពិនិត្យមើលខ្លួនឯងបានគឺនៅពេលមិនទាន់មានប្រាក់កូនក៏មិនគិតចង់បានអ្វីច្រើនប៉ុន្មាននោះដែរចង់បានចង់ញ៉ាំចង់ទិញចំពោះតែរបស់ចាំបាច់ប៉ុណ្ណោះលុះដល់កូនមានប្រាក់ច្រើនកូនក៏ចាប់ផ្ដើមចង់ញ៉ាំចង់ប្រើរបស់ដែលល្អល្អផ្លៃផ្លៃថ្លៃថ្លៃលើសពីការចាំបាច់គឺមនុស្សយើងត្រូវប្រាក់បង្វិលឲ្យវិលខួរក្បាលអស់ដោយមិនដឹងខ្លួនទៀតផងមនុស្សយើងកាលមិនទាន់មានប្រាក់អាចមានពេលដេកពួនសម្រាកសម្រានសុខស្រួលវោះព្រឹកតែដល់ពេលមានប្រាក់ត្រឡប់ទៅជាមិនមានពេលដេកពួនស្រួលបួលរោគថ្ងៃសម្រាកក៏មិនមានសឹងតែរកពេលបរិភោគអាហារឲ្យស្រួលមិនបានផងនៅពេលមានប្រាក់តិចអាចនៅជាមួយក្រុមគ្រួសារបានតែដល់ពេលមានប្រាក់ច្រើនបែរជាមិនមានពេលគ្រប់គ្រាន់សម្រាប់គ្រួសារទៅវិញធ្វើឲ្យគ្រួសារខ្វះការកក់ក្ដៅនេះឯងណាកូនប្រាក់វាប្រើមនុស្សប្រុសហេតុតែមនុស្សយើងទៅវង្វេងជាមួយវាកូនមើលចុះមនុស្សខ្លះនៅពេលមានប្រាក់ក៏កិតការធំដុំហ៊ានជួលគេឲ្យទៅសម្លាប់មនុស្សដែលខ្លួនស្អប់ចិញ្ចឹមក្រុមអ្នកលេងកាប់ចាក់មុខរបរទុច្ចរិតផិតក្បត់ក្នុងគូក្រងរបស់ខ្លួនប្រព្រឹត្តអនាចារលើបុត្រភរិយារបស់អ្នកដតីប្រាក់វាប្រាឲ្យធ្វើអ្វីទាំងអស់បើមិនមានប្រាក់ទេគេអាចមិនគិតធ្វើយ៉ាងនោះឬគេមិនអាចធ្វើបានឡើយដូច្នោះកូនត្រូវតែប្រយ័ត្នត្រូវរៀនឲ្យយល់ពីចិត្តលោភចិត្តល្ងង់ត្រូវកុំឲ្យប្រាក់មកជាចវាយឬជាបញ្ជាការប្រើកូនឲ្យសោះកូនត្រូវតែជាម្ចាស់លើប្រាក់វិញជាអ្នកប្រើប្រាក់និងប្រើក្នុងផ្លូវត្រូវយ៉ាងនេះទើបកូនមិនក្តៅក្រហាយស្ដាយក្នុងការជាខាងក្រោយឡើយកុំនុំសងសឹកកូនជាទីស្រឡាញ់កូនធ្លាប់មើលភាពយន្តចិនមានរឿងពិភពគុណហាត់ចម្រើនកម្លាំងធាតដើម្បីប្រយុទ្ធស្លាប់រស់ដោយកាន់យកគតិមួយថាគំនុំឈាមត្រូវតែយកឈាមមកសងឬគំនុំត្រូវតែសងសឹកជាចុងក្រោយបាក់ពួកទាំងសងខាងត្រូវស្លាប់ស្ទើរតែទាំងអស់នោះគ្រាន់តែជាភាពយន្តតែបើគិតឲ្យល្អនាំឲ្យបាននៅគំនិតមួយថាគំនុំនឹងការសងសឹកនោះមិនល្អឡើយជាការពិតណាស់កូនហើយគំនុំសងសឹកវាមិនល្អឡើយបើមានអ្នកណាមកធ្វើឲ្យកូនទាស់ចិត្តរហូតដល់ធ្ងន់ធ្ងរយ៉ាងណាបើកូនទ្រាំបានល្អណាស់កូនគឺកូនត្រូវតែទ្រាំកូនចាំបាច់យកចិត្តទុកដាក់ជ្រមុជជ្រមុលទៅក្នុងរឿងសងសឹកនោះធ្វើអ្វីវាធ្វើឲ្យតែកូនញាប់ញ័រក្តៅក្រហាយចិត្តខឹងក្រោធពុះកញ្ជ្រោលរហូតរកសុខរកស្ងប់មិនបាននឹងអស់ពេលវេលាទៅទៅទេដោយអត់ប្រយោជន៍កូនណៃគំនុំគឺជាភ្លើងវាដុតរោលចិត្តនិងគំនិតរបស់យើងឲ្យក្តៅរោរៀលគ្រប់ពេលគ្រប់វេលាធ្វើឲ្យយើងងប់ជ្រុកនៅក្នុងជាមួយនឹងគំនិតកិតសងសឹកជានិច្ចជាបីសាចាំបំផ្លាញពេលវេលានិងសេចក្តីសុខក្នុងជីវិតយើងព្រមទាំងគ្រួសាររបស់យើងយ៉ាងពិតប្រាកដតែម្ដងព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាអ្នកឈ្នះតែងប្រទះនៅពីអ្នកចាញ់ក្រុមគ្រីរមែងដែលជាទុក
ឯអ្នកដែលស្ងប់រងាប់បានលះបង់នៅការឈ្នះចាញ់ចោលហើយរមែងនៅជាសុខគ្រប់អរិយាបថទាំង4កូនហើយបើអ្នកណាមកធ្វើអ្វីឲ្យកូនខឹងក្រោធកូនអាចចោលបានក៏ចោលទៅឲ្យអភ័យបានក៏ឲ្យអភ័យទៅចិត្តកូននឹងបានសប្បាយមិនខូចសុខភាពរបស់ចិត្តឡើយការគិតតែពីរឿងសងសឹកក្រាន់តែដើម្បីឲ្យអស់គំនុំដើម្បីឲ្យសំចិត្តនោះពេលខ្លះអាចធ្វើឲ្យសំចិត្តនិងសប្បាយចិត្តបានប៉ុន្តែបានត្រឹមមួយពេលមួយរយៈប៉ុណ្ណោះព្រោះផលនៃការសងសឹកបាននោះនៅមានទៀតតែលើក្រោយនោះកាចសាហាវណាស់វាតាមមកឲ្យយើងមានទុក្ខខ្លាំងខ្លាអាចរហូតមួយជីវិតក៏បានដូចជាសងសឹកហើយត្រូវរត់គេចមិនអាចរស់នៅកន្លែងដើមបានសងសឹកហើយខ្លួនឯងត្រូវទៅដេកក្នុងគុក10 20ឆ្នាំឬរហូតអស់មួយជីវិតដូច្នេះមិនប្រសើរឡើយហើយត្រូវជាប់ពៀរវេរានឹងគ្នាទៅជាតិក្រោយក្រោយទៀតផងការដែលនឹងពន្លត់ភ្លើងគំនុំបាននោះនៅត្រង់ការឲ្យអភ័យនិងនៅត្រង់ការមិនចងពៀរមិនមែននៅត្រង់ការចងពៀរនោះទេព្រោះវេរាត្រូវស្ងប់ដោយសារការមិនចងពៀរជាប្រកបបើភ្លើងគំនុំនៅមិនទាន់រលត់ទេគឺមិនអាចរកសុខស្ងប់ក្នុងជីវិតបានឡើយតូនមានចិត្តបានទើបនៅជាសុខកូនជាទីស្រឡាញ់ពេលដែលយើងកើតទុក្ខកើតការមិនសប្បាយចិត្តឬមានបញ្ហាជីវិតកើតឡើងវិធីដោះស្រាយដែលល្អជាទីបំផុតហើយចាំបាច់ត្រូវឲ្យសម្រេចជាដំបូងគឺការទូនមានចិត្តយើងត្រូវទូនមានចិត្តឲ្យបានជាមុនសិនទើបបន្តទៅដោះស្រាយបញ្ហាផ្សេងផ្សេងតាមក្រោយរឿងខ្លះគ្រាន់តែទូនមានចិត្តបានប៉ុណ្ណឹងគ្រប់យ៉ាងត្រូវបានបញ្ចប់ជាការស្រេចបើយើងមិនទូនមានចិត្តជាមុនទេរួចហើយមកដោះស្រាយបញ្ហាវាអាចធ្វើឲ្យរឹតតែលំបាកព្រោះថាបើយើងមិនទូនមានចិត្តទេនោះយើងត្រូវដោះស្រាយបញ្ហាដោយលោភៈតោសៈមោហៈឬដោយកាយទុច្ចរិតវិច័យទុច្ចរិតនិងមโนទុច្ចរិតជាបិទប្រកតពំខានវិធីទូនមានចិត្តគឺក៏បីតាំងសតិឲ្យបានល្អរំសាយនៅភាពមួមងក្នុងចិត្តពិចារណាទៅតាមការពិតល្អិតល្អន់ពិនិត្យសារឡើងវិញនៅរឿងដែលកើតឡើងមើលឲ្យឃើញការពិតថាតើរឿងឬបញ្ហាដែលកើតឡើងនោះវាកើតឡើងដល់យើងតែម្នាក់ឯងឬដល់អ្នកដទៃផងដែរគិតមើលឃើញអ្នកដទៃខ្លះគេមានបញ្ហាធំដុំធ្ងន់ធ្ងរជាងយើងទៅទៀតដែរទេហើយរឿងបែបនេះវាជារឿងប្រក្រតីធម្មតានៃគ្រប់ជីវិតមែនឬមិនមែនបើយើងគិតផ្ទៀងផ្ទាត់ពិចារណាសពគ្រប់ឃើញច្បាស់តាមគតិរបស់សង្ខារឃើញថាវាជារឿងក្នុងលោកនិងជារឿងរបស់លោកដូចនេះឈ្មោះថាមើលឃើញសេចក្តីពិតលុះដល់បានជួបនៅសេចក្តីពិតដោយខ្លួនឯងហើយក៏នឹងចូលដល់ការទូនមានចិត្តបានឯលទ្ធផលរឿងធំក៏ក្លាយជារឿងតូចចំណែករឿងតូចក៏ក្លាយទៅជាមិនមានរឿងហើយយើងក៏បានសប្បាយចិត្តព្រោះអាចដោះស្រាយបញ្ហាបានដោយគំនិតនិងសតិបញ្ញារបស់ខ្លួនឯងកូនហើយដែលទុកកង្វល់នោះវាកើតឡើងក្នុងចិត្តព្រោះចិត្តនឹងឯងព្រមទទួលហើយប្រកាន់ទុកម្លោះហើយទុកកង្វល់សពគ្រប់ទៅបានអាស្រ័យនៅនឹងចិត្តដ៏យ៉ាងស្រួលបំផុត
ទុកកង្វល់នៅក្នុងចិត្តបានស្រួលយើងអាចនិយាយបានថានៅបានតាមសប្បាយតែចិត្តខ្លួនឯងដែលនៅជាមួយទុកកង្វល់រមែងចិត្តទុកនេះព្រោះហេតុតែចិត្តព្រមទទួលយកទុករែកទុកទូលទុកនោះឯងបើចិត្តយើងមិនព្រមទទួលទុកមិនចាប់យកនៅសេចក្តីទុកមកទុកដាក់ទេតើចិត្តយើងនឹងជាទុកបានដូចម្តេចទៅតាមពិតពាក្យថាទូនមានចិត្តគឺចម្រើនបញ្ញាឲ្យមាននៅក្នុងចិត្តនោះឯងបើចិត្តអត់បញ្ញាគឺដូចពាក្យថាធ្វើខ្លួនឲ្យលំបាកឥតប្រយោជន៍មានការអត់អាហារជាដើមដូច្នេះបើកូនមិនត្រូវការយកទុកមកដាក់ក្នុងចិត្តទេកូនត្រូវហ្វឹកហាត់ឲ្យមានបញ្ញាដើម្បីទូនមានចិត្តឲ្យបានកំខានឡើយមនុស្សដែលគេទុកចិត្តកូនជាទីស្រឡាញ់កូនត្រូវធ្វើខ្លួនឲ្យដូចពាក្យនេះគឺនៅឲ្យគេទុកចិត្តចាក់ចែងពិតឲ្យគេរលឹកម្យ៉ាងទៀតនៅឲ្យគេស្រឡាញ់លុះចាក់ចែងឲ្យគេអាល័យកូននៅក្នុងទីណានៅជាមួយអ្នកណាធ្វើការកន្លែងណាធ្វើជាមួយអ្នកណាយូរឬមិនយូរក៏ដោយចុះការសំខាន់ជាដំបូងដែលកូនត្រូវធ្វើគឺសាងនៅភាពកក់ក្ដៅការទុកចិត្តថាជាគ្នាឯងនិងសាងការពេញចិត្តឲ្យដល់អ្នកដទៃកុំសាងនៅភាពក្ដៅក្រហាយជ្រួលច្របល់ចលាចលគឺកុំធ្វើឲ្យមានបញ្ហាដល់មនុស្សដែលកូនទៅសំណាក់ឬទៅធ្វើការជាមួយឲ្យសោះបើកូនសាងនៅភាពកក់ក្ដៅនិងការទុកចិត្តឲ្យដល់អ្នកដទៃកូននឹងរស់នៅក្នុងកិត្តិយសមានច្រើនសត្វតែជាអ្នកស្រឡាញ់កូនចូលចិត្តកូនសម្បូរមិត្តខ្សត់សត្រូវផ្ទុយមកវិញបើកូនសាងនៅបញ្ហាគឺការប្រព្រឹត្តក្តៅក្រហាយឲ្យដល់គេកូនមានតែគេរង្គៀសគេភ័យខ្លាចគេធុញទ្រាន់សាបសូន្យកិត្តិយសនឹងរស់នៅជាមួយនឹងទុក្ខវិធីសាងនៅភាពកក់ក្តៅការពេញចិត្តនឹងការទុកចិត្តនោះគឺការចេះលះបង់មិនឃើញតែពីខ្លួនឯងនិយាយស្ដីឲ្យល្អចេះជួយទុកធរៈអ្នកដទៃជាគ្នាឯងជាមួយមនុស្សគ្រប់គ្នាមានកិរិយាមារយាទរៀបសារៀបរយស្លូតបូតមិនប្រកាន់ខ្លួននិងមិនអួតខ្លួនគឺជាការរក្សាជានិច្ចនៅសម្បត្តិមនុស្សល្អកូនត្រូវចាំពាក្យនេះថាញញឹមរកគ្នាតាំងចិត្តសន្តានីវាចាពីរោះពេលគេមានទុកត្រូវជួយសង្គ្រោះបានអ្វីដាក់ពោះកុំរស់តែឯងត្រូវចេះលះបង់ទាំងចេះស្មោះត្រង់ចិត្តចង់ចេះក្រែងទេសនាពីរោះសង្គ្រោះក្រៃលែងមិនអួតខ្លួនឯងមិនហែងទឹកចិត្តទឹកចិត្តទឹកមាសបេះដូងមានព្រះមន្តស្នាយស័ក្តិសិទ្ធញាតច្រើនកន្លងអ្នកផងទុកចិត្តលោះចាចេញពិតញាតមិត្តអាល័យចេះប្រើខ្លួនឯងព្រមទាំងចេះក្រែងអ្នកផងអាស្រ័យប្រឹងជួយការងារពេញជើងពេញដៃញាតមិត្តអាល័យពេលខ្សែជីវ៉ាចេះអានខ្លួនឯងព្រះធម៌សំដែងឲ្យចេះសិក្សាដឹងតួនាទីមិនចោលកិច្ចការចេះស្គាល់អាត្មាមនុស្សមនីចូលចិត្តចេះទឿនខ្លួនឯងទាំងចេះប្រឹងប្រែងអ្នកផងអាណិតកុំចាំគេប្រើការងារល្អពិតវីរិយៈសន្ធិដ្ឋញាតមិត្តត្រូវការសូមអនុមោទនីការមិនប្រកាន់ខ្លួន
កូនជាទីស្រឡាញ់ការប្រកាន់ខ្លួនសំដៅដល់ការគិតយកខ្លួនទៅប្រៀបជាមួយអ្នកដទៃឬយកអ្នកដទៃមកប្រៀបជាមួយខ្លួនការប្រកាន់ខ្លួនមាន3ប្រការគឺគិតថាខ្លួនឯងប្រសើរជាងអ្នកដទៃមួយគិតថាខ្លួនឯងអន់ជាងអ្នកដទៃមួយនិងគិតថាខ្លួនឯងស្មើនឹងអ្នកដទៃមួយការគិតទាំង3ប្រការនេះសុទ្ធតែមិនល្អទាំងអស់គិតថាខ្លួនឯងប្រសើរជាងអ្នកដទៃរមែងធ្វើឲ្យកើតការដំកើងខ្លួនដោយសម្គាល់ថាมันមានអ្នកណាស៊ូជាមួយខ្លួនបាននឹងធ្វើឲ្យកើតការខ្នឹះខ្នងប្រហើនហា